្នុងខ្លួនយើងផ្ទុកធម្មពលច្រើនពេកគឺខ្លាំងហ្នឹងឯងគឺបង្កើតរោគគ្រប់យ៉ាងការដែលយើងលើកលោនមិនត្រឹមតែយុគខ្លីវាធ្វើឲ្យយើងមានរោគផ្សេងផ្សេងទៀតតើយើងរស់នៅរបៀបម៉េចដើម្បីសុខភាពល្អជាជាងយើងមានរោគចាប់ lifestyle disease គឺរោគដោយសារតែយើងបង្កើតខ្ញុំដាក់ថាម៉េចខ្ញុំដាក់ថាជំងឺកើតឡើងដោយសាររបៀបរស់នៅសម័យថ្មីរបស់យើងអត់ទីហោះច្រើនណាស់ខ្ញុំសូមគិតឲ្យមកនិយាយប្រធានបទនឹងរោគទេគាត់តែយកថារោគហ្នឹងមកពីអវ័យមកពីការរស់នៅរបស់យើងមានទឹកលោផ្អែមដូចថាហ្នឹងណាទឹកលោផ្អែមរោគដាច់សាច់គ្រោះបារោគរីរោគឈាមគឺជាការរស់នៅរបស់យើងភាគច្រើនមិនមែនមកពីពូជរបស់យើងទេមិនមែនមកពីធម្មជាតិទេបាទហើយខ្ញុំចង់ឲ្យបងប្អូនដឹងកន្លែងហ្នឹងព្រោះហើយយើងជាសត្វមួយនិយាយដដែលទៀតណាតែមានខួរក្បាលបង្កើតជាគ្រូបរៀងយើងនិងខួរក្បាលយើងស្ជាតសាសគេយើងខួរក្បាលធំជាងគេព្រិនសាសដតីសត្វដតីបាទហើយការរស់នៅរបស់យើងវាប្រែពលរាប់ពាន់ម៉ឺនឆ្នាំមកណាបងប្អូនណាព្រោះហើយយើងត្រូវគិតថារបស់របរពីមុនយើងបានទៅវិញញ៉ាំមួយយើងហូបមួយគឺយើងត្រូវចំណាយពេលយូរអរគុណដែលលើកដៃស្វាគមន៍ព្រះបានគាត់ចែកខ្ញុំចេះលើកឃើញដៃស្វាគមន៍ខ្ញុំចេះសូមអរគុណទៅវិញយើងត្រូវការចំណាយពេលវេលាយ៉ាងច្រើនបាទបាទជុំមករឿនដូចមករឿនជួយខាងប្រជាជនអត់ម៉ៃហ្នឹងមករឿនដែលនៅអាមេរិកបានទៅអាមេរិកដើម្បីសុខខ្មែរមកជួយខ្ញុំខ្ញុំបានផ្ញើទៅឲ្យបងប្អូនទៅជួយចំណាយចែកចាយអង្គរបស់អូនយើងដែលអត់បាយពិតប្រកបហ្នឹងបងប្អូនប្រែពូនមករឿនហ្នឹងបងថាបើថាចេះតាចេះទៀតណាបងអរគុណបងប្អូនដែលមានចិត្តសប្បុរសធម៌យ៉ាងខ្លាំងជួយអ្នកអត់បាយពិតប្រកបមកវេទនាពិតប្រកបណាដែលខ្ញុំតែងតែផ្ញើតាមរយៈលោកស្រីយ៉ាង Janus ណាផ្ញើទៅទៅបងប្អូនអ្នកចាប់ចែងណាសូមអរគុណហើយខ្ញុំបកពីរឿងយើងទៅវិញពីរឿងនេះថាតើមុនអ្វីដែលមកយើងចូលកាពះយើងដើម្បីរស់នេះញ៉ាំដើម្បីរស់នេះគឺថាយើងត្រូវការចំណេះពេញយូរអ្វីគឺយើងត្រូវឆេះធម្មពលរហូតនេះគឺនិយាយពីសត្វទៅវិញលោកខ្លាចង់ស៊ីគោកបីឬក៏ចង់ស៊ីឆ្លុះរមាំងឬក៏កតំរៃឬក៏សត្វកអូតកវិញវាត្រូវប្រើកម្លាំងពេលវេលាដល់ណាវាដេញបើម្នាក់វាពិបាកទៀតតោះរួមដៃគ្នាទៀតមិនហើយនៅការនឹងបានស៊ីម្ដងម្ដងគឺតែមិនងាយបានទេគឺដូចយើងពីដើមចឹងមួយចំនួនមុនរាប់ពាន់ឆ្នាំមុនគឺថាជួននេះខ្លាដៃស៊ីយើងរាប់មិនសត់ដៃអញ្ចឹងអាការរត់ហ្នឹងគឺជាការហាត់ប្រាណហ្នឹងឯងគេណាទៅហៅថា fight and flight in the on label បងប្អូនរៀនអង្គគេប្រាំងក៏មានថាដូចគ្នាដែរ fight and flight គឺយើងត្រូវទៅរត់ផាស់កញ្ញាមករត់តាមថាធ្វើម៉េចក៏រួចជីវិតដែរមកជីវិតយើងពីដើមខកពីឥឡូវឆ្ងាយណាស់ស្អីស្អីយើងបង្កើតមកសំណុកតែអត់តែមានឡានមានទូរទស្សន៍មាននៅ mobile phone កាន់តែទៀតណាកាន់តែពីសំណុកពេកទៀតណាចង់ញ៉ាំអីគាត់កំបងព្រឹកមកដល់យើងកំបងព្រឹកមកដល់យើងមកដល់មុខផ្ទះយើងណាបាទបាទអញ្ចឹងបានថាអានេះវាជារឿងមួយដែលធ្វើឲ្យយើងមានបញ្ហាណាព្រោះយើងអត់បញ្ចេញសកម្មភាពអត់បញ្ចេញធម្មពលដែលយើងបញ្ចូលព្រោះមនុស្សយើងកើតមកគឺថាយើងញ៉ាំដើម្បីរស់ម្ល៉េះក្រោយតែធម្មពលមិនឲ្យសល់ខ្លួនច្រើននេះមិនមែនដូចសត្វក្តាមខ្ចងនេះមកក្តាមខ្ចងផ្សេងក្តាមខ្ចងដែលនៅតាមស្រែផ្សេងខែរាំងគ្នារស់នៅក្នុងរូងហ្នឹង
គឺស៊ីខ្លាញ់ក្នុងខ្លួនឯងអញ្ចឹងមកតែក្តាមក្តាមចុកចិត្តអស់ផុតរដូវភ្លៀងវាបញ្ចប់ក្តាមយកមកធ្វើសឡំជូរក្តាមឬអង្ក្តាមឬប្របក្តាមអីខ្លាញ់ពេញស្រុកក្តាមអត់ខ្យល់ទៅមូលសុខចុកគូអានឹងគឺជារបស់គ្នារងចាំរដូវប្រាំងដើម្បីគ្នាស៊ីចំណីដែលធម្មពលទុកហើយដល់ពេលខែភ្លៀងមកបានគ្នាស្គមវិញដល់គ្នាចាប់ដើមទៀតណាតែយើងផ្សេងយើងឃើញមួយថ្ងៃទៅមួយថ្ងៃទៅច្រើនពេកលឺពេកធម្មពលដែលសល់ក្នុងខ្លួនយើងជាខ្លាំងនឹងតែគ្រោះថាឲ្យខ្លាំងជាបែកថាខ្ញុំមិននឹងចូលមិនតចូលច្បាស់ណាស់ហ្នឹងចង់ឲ្យយល់សិនអត់ទៅណាខ្លាញ់កណ្ដាលតែយើងលើក្នុងខ្លួនយើងច្រើនពេកវាបង្កើតរោគអ្វីទាំងអស់ខ្លាញ់នឹងមកពីណាបងប្អូនចង់ថាអត់មានញ៉ាំសាច់ជ្រូកបីជាន់ផងមិនក៏ឡើងខ្លាំងមិនមែនទេខ្លួនយើងឆ្លាតណាស់ខ្លួនយើងឆ្លាតពូរាប់លានឆ្នាំមកខ្លួនយើងប្រែពូរហូតគេហៅ adaptation ការទម្លាប់ការស៊ូមអ្វីវិញនឹងធម្មជាតិនឹងអ្វីទៅធ្វើឲ្យយើងខុសខុសពីសត្វដទៃគឺយើងឆ្លាតជាងគេដទៃមានន័យថាមានន័យថាការប្រែប្រួលជីវិតរបស់យើងនេះយើងឆ្លាតណាស់យើងខ្លួននេះយើងឆ្លាតមែនទេពួកគុកបាយើងនេះយើងមានការកែប្រែតែបើយើងគិតឆ្ងាយយើងចេះនិយាយឧទាហរណ៍ជាសត្វស្វាដើម្បីឲ្យពួកជាសត្វស្វាជាបើយើងពី gene របស់សត្វស្វាមួយយើងវាសិនតែដូចគ្នាយើងមិនចេះយល់សត្វសត្វស្វាគ្នារស់ដើម្បីញ៉ាំយើងញ៉ាំដើម្បីរស់គឺញ៉ាំដើម្បីរស់ស្វាគេនេះសហគមន៍ចប់ឯងរត់ចុះរត់ឡើងលោតនិយាយនៅព្រៃនៅក្នុងស្រុកយើងធ្វើបាបអស់ហើយសត្វព្រៀបសត្វអីយើងធ្វើបាបអស់សត្វក្អែកសត្វអីយើងចេះបញ្ចុកវាហ្នឹងធ្វើបាបវារវិញនេះព្រោះវាត្រូវការកើតមកវាត្រូវរកស៊ីខ្លួនវាវាត្រូវការចេញធម្មពលគេថាវាញ៉ាំដើម្បីរស់ហើយណាដែលយើងបញ្ហាហ្នឹងយើងត្រូវគិតខ្លាំងទៅយើងខឹងខ្លាំងខ្ញុំបញ្យល់បន្តិចទៀតធ្វើមិនឲ្យការពារមិនមែនថាបានទាំងអស់គ្នាបងប្អូនបានធ្វើខ្លាំងបាទអាចធ្វើបានខ្លះគឺបានបន្តិចម្ដងបន្តិចម្ដងបាទហើយយើងត្រូវការអ្វីគឺត្រូវការបញ្ចេញធម្មពលបានយើងបានចំណៃចូលក្នុងពោះយើងឥឡូវនេះយើងមិនបាច់ចេញធម្មពលទេមហូបហាមដល់មាត់យើងតែម្ដងឥឡូវទៅយ៉ាំឆាទៅប៊ូហ្វេទៅអីអ្វី Uber McDonald's មកដល់ហើយពុក Hungry Jack មកដល់ហើយ Pizza Hut មកដល់អានឹងកាន់តែយ៉ាប់ទៀតពីដើមក៏ខ្ញុំមកដល់វិញតែមានបាខ្ញុំមានបាក៏ឲ្យលក់ឲ្យបានតែមកសៅថ្ងៃទៅនេះគេបាត់ហ្នឹងថ្ងៃសៅមកពីដល់គេបាត់អស់នៅស្រុកនេះស្ងាត់ដូចចោលសេះមកពីដល់ថ្ងៃសៅថ្ងៃទឹកអត់មានទេផ្សាយបាត់ទៅហើយដល់វិញម្នាក់ម្នាក់នាំទៅទៅឈើចទៅវត្តទៅបាកាផាទៅកន្លែងលេងនាំកូនទៅជីកតូងនាំកូនទៅរត់ដេញគេទៅទៅស្ទឹងទៅសមុទ្រទៅអីអានឹងជាការសំខាន់ណាស់ដែលឆេះធម្មពលដែរដែលមកទឹកយើងអត់បានឆេះធម្មពលបាទព្រោះយើងបង្កើតការងារយើងបង្កើតកុំព្យូទ័រយើងបង្កើតឡានបង្កើតអីហ្នឹងយើងត្រូវការសំណុកអរវណ្ណគឺធ្វើយើងសំណុកឲ្យការងារដើម្បីចែកគ្នាមិនបាច់ទៅខំទៅដាំស្រូវរំបានកញ៉ាំនោះវារាប់ចង់មួយឆ្នាំហើយញ៉ាំហើយទៀតអង្ករនឹងត្រូវក៏សម្រោគទៀតបុកបុកហើយបានញ៉ាំបោះសួរលោកគ្រូមករឿនអូសូមអរគុណសូមកាន់ជួយប្រជាជនបាទអរគុណច្រើនបូនមករឿនអរគុណដល់ដៃស្វាយព្រះបាទនេះដែលគេយើងខត់ខំពីដើមក្រមុនបាននិយាយតែសម័យពលពតបន្តិចចោលរំលឹកពលពតគេថាពីបាត់ដៃទៅទេណាពីគេថាបាត់ដៃទៅទេអានឹងបើយើងគិតទៅដូចជារស់សម័យបុរាណណាពលប៉ាធ្វើបាបយើងហ្មង
អានឹងមែននេះអានឹងខ្ញុំនិយាយតែមួយកិលែមួយផ្នែកដែលយើងរស់ដើម្បីញ៉ាំណាអត់ញ៉ាំដើម្បីរស់ប៉ុតប៉ោធ្វើឲ្យបាបយើងណាគឺថារស់ដើម្បីអត់ញ៉ាំដើម្បីរស់ណាប៉ុតប៉ោធ្វើបាបយើងអានឹងគេគាត់តែយកវគ្គបន្តិចហ្នឹងបងប្អូនអត់ផ្សេងផ្សេងដល់ក្រក់ហ្នឹងធ្វើឲ្យខ្ញុំយកសពអក្រក់គេទៅសុភីខ្ញុំថាតែមួយទៀតសួរខ្ញុំច្រើនអំពីប្រវត្តិខ្ញុំក្នុងសម័យប៉ុតប៉ោយ៉ាងម៉េចណាណារឿងអីបានខ្ញុំរស់ណាខ្ញុំបកទៅរឿងនេះណាយើងដាំស្រូវនិយាយទៅពីរឿងវគ្គដែលយើងខំធ្វើការគេថាទៅភួរស្រែភួរស្រែដកស្ទូងអីចេះខ្ទេចទៅអស់មួយចាំនោះបាទហើយច្រូតស្រូវច្រូតស្រូវហើយដល់បោកស្រូវមិនបោកបុកស្រូវបញ្ញាភពហ្នឹងឯងដែលយើងគេថារំបានហូបអានេះយើងមិនគិតថាគេនេះគេមិនត្រឹមប៉ុណ្្នឹងគេបញ្ជូនយើងទៅសងទៅលុបទឹកតែជីកបន្លាយតែអីទៀតធ្វើការមួយយប់មែនខ្ញុំគិតទៅតែ7 8 10ម៉ោងមួយថ្ងៃគេបានប្រហែលម៉ោងជួយនេះមកមកដល់10 2 10 run the box ស្រូវបោកអីមិនដល់2 10ឬស្ទូងស្រូវអីហើយគេបានមកគេវាយជួងទៀតណាចេញទៅទៀត6 7ទៅទៀតណាទៅស្ទូងស្រូវទៀតឬក៏ទៅចោលស្រូវទៀតណាអញ្ចឹងទៅប៉ុនវាហួសហេតុអានេះគេហួសហេតុអានេះគេថាមែននេះមិនឲ្យគ្នារស់ដើម្បីនេះឲ្យញ៉ាំដើម្បីរស់នេះគេគាត់ថានិយាយទៅគឺថាធ្វើបាបគ្នាទៅវិញប៉ុន្តែនិយាយពីវគ្គណាដែលថាកន្លែងណាដែលយើងអាចរស់បានណាគឺដោយសារយើងរំតែបានកោហូបគាត់ថារឿងដាំស្រូវចុះគឺចំណាយពេលបច្ចេកធម៌មកពុលយ៉ាងច្រើនបាត់បានឥឡូវយើងបកពីរឿងធម៌មកពុលមុនចូលសាច់រឿងច្បាស់លាស់ពីរោគមួយមួយហ្នឹងគឺធម៌ពុលរបស់យើងគឺយើងបញ្ចូលយើងត្រូវទុកក្នុងខ្លួនយើងបើយើងត្រូវប្រើបើយើងប្រើមួយថ្ងៃអស់មួយថ្ងៃអានោះល្អវិញយើងអត់ឡើងគីឡូទេពួកយើងចាក់សាំងមិន10លីត្រវាប្រើ10លីត្រវាចេញតែបើយើងចាក់10លីត្រតែយើងប្រើតែ5លីត្រទៅវិញដូចខ្ញុំនិយាយចឹង Uber McDonald's អីអីហ្នឹងយើងអត់ធ្វើពលកម្មហ្នឹងគឺធម្មពលនេះតណាញ៉ែច្រឡខ្ញុំអត់មានញ៉ាំសាច់ជ្រូកបីជាន់ផងមិនក៏លើអាហ្នឹងដែលជាបញ្ហាណាបងប្អូនហ្នឹងហ្នឹងអានេះដែលខ្ញុំសុំទោសខ្ញុំពិសារខ្ញុំសូមនិយាយចាំបាទអានេះដែលបញ្ហាបាទដល់អញ្ចឹងទៅគាត់ថាយើងលើកធម្មពលពេកធម្មពលតណាពេលថាយើងញ៉ាំបាយក៏ជាធម្មពលជាកន្តាមពុលតលោកកន្តាមពុលអ្វីក៏ដូចជាមកពីអង់គ្លេសមានពីមួយម៉ាត់មួយថា carbohydrate carbohydrate គឺជាជាតិបាយរបស់យើងនេះជាតិបាយហ្នឹងគឺថាយើងដាក់ពិបាកដូចពាក្យពីមានពីមកថា carbohydrate បានបំបែកចុងបញ្ចប់ទៅជា glucose អញ្ចឹងយើងញ៉ាំបាយក្តីតលោកក្តីជែកក្តីនោះអ្វីក្តីវាទៅជា glucose បាទផ្លែឈើក្តីក៏ទៅជា glucoseអាគ្លូកូជាធម្មពលបាទអាធម្មពលនឹងបើយើងប្រើអត់អស់ទេវាត្រូវស្តុកទុកមិនមែនថាយើងតែស្តុកជាស្តុកច្រើនពេកលើដល់20 30%អានោះគ្រោះថ្នាក់តែស្តុកមួយថ្ងៃថ្ងៃកាត់ថ្ងៃកោមិនអីទេមកតែថ្ងៃនេះយើងដាក់ជ្រុលដៃបន្តិចស្អែកកាន់ស្អែកយើងបន្ថយដៃបន្តិចទៅវាមិនជាបញ្ហាទៅវិញដូចខ្ញុំនិយាយអញ្ចឹងមានស៊ីមានសអូ good morning USA សុខាសៅអរគុណកណ្ដាលយើងត្រូវមានស៊ីមានសងអញ្ចឹងមិនថាជីវិតមនុស្សយើងមិនអាច 100% វិន័យ 100% ក្នុងការហូបចុកទេមួយថ្ងៃកាត់មួយថ្ងៃកោមានថ្ងៃនេះមួយចេញញ៉ាំតកាគេឬក៏ទៅផាទីឬក៏រមរេស្អែកខាងស្អែកទៅមុខយើងត្រូវការបន្ថយធម្មពលប៉ុន្តែយើងត្រូវដឹងនាទីយប់នេះបាទយើងចង់មករៀនបងប្អូនអ្វីទៅជាធម្មពលបាទចង់បងប្អូនយល់អ្វីទៅជាធម្មពល
អ្វីទៅគេហៅថារស់ដើម្បីញ៉ាំគឺញ៉ាំដើម្បីរស់បើមិនចឹងទេបងប្អូននឹងបង្កើតរោគខ្លួនឯងហៅថា lifestyle disease អារោគអស់នោះគឺយើងអាចការពារបានតែតើយើងយល់អំពីសុខភាពសុខភាពយុគនេះឯងខ្ញុំចង់ឲ្យបងប្អូនយល់អំពីអ្វីទៅដែលការពារកុំឲ្យមានរោគបង្កើតដោយខ្លួនឯងនៅការរស់នៅរបស់យើងនេះយើងតែបង្កើតទេមិនមែនធម្មជាតិបង្កើតទេបើយើងខ្ញុំនិយាយមិនដូចយើងហួសហេតុណាមិននិយាយពីមកថាបើវៃវៃតែធម្មជាតិបង្កើតមកយើងញ៉ាំទៅតាមធម្មជាតិយើងអត់មានបញ្ហាវាប្រកាសជាអត់មានបញ្ហាណាស់និយាយប្រាប់ត្រង់មកយើងធម្មជាតិបង្កើតអីមកយើងញ៉ាំទៅតាមធម្មជាតិវាមិនសូវមានបញ្ហាមិនមែនថាអត់ទេមិនមែនសូវមានព្រោះយើងមានដែរយើងមែនថាលើពីដើម1500ឆ្នាំមុន1000ឆ្នាំយើងមានកទៀវពោះគោមានហ្វើមានស្អីណាមានសាច់គោអាំងមានរីក្រៅអីណាមានណាមានប៊ូហ្វេមានអីណាអានោះតែខុសគ្នាកន្លែងហ្នឹងបងយើងកាលយើងធ្វើមកបានថ្មីនេះយើងបញ្ចូលគ្រឿងគ្រឿងយើងដាក់ខ្លាំងច្រើនដាក់ស្ករផងបិចេងផងអំបិលផងអីផងអានឹងដែលយើងធ្វើយើងបញ្ញាបើយើងញ៉ាំធម្មជាតិដែលបង្កើតមកអត់បញ្ហាតែយើងមិនទម្លាប់ធ្វើឲ្យអណ្ដាតយើងទី1អណ្ដាតជាអត់កន្លងបានសុខទុក្ខផងដោយសារអណ្ដាតការហូបចុកដូចការនិយាយស្ដីអណ្ដាតហ្នឹងគឺជាអ្នកមានភ្លើងធំជាងគេទី2បានចំោះនឹងតិចនឹងភ្នែកដែរតែយើងឃើញធម្មតាមានអ្នកញៀនប្រៃនឹងញៀនស្លាយឬក៏ឃើញហូបកាន់តែធំក្រិនសក់ទឹកមាត់បាត់ទុកចិត្តប្រមាណបាត់អានឹងវាជារឿងមួយដែលយើងបង្កើតតែយើងមិនថាមិនទេយើងនៅតែដូចគ្នាប៉ុន្តែយើងត្រូវយល់ឥឡូវថ្ងៃនេះថ្លឹងថ្លែងមិនយល់តែថ្លឹងដាក់អញ្ជីណាខ្ញុំនិយាយគាត់ថាយើងត្រូវទាំងថាបើយើងបញ្ចូលធម្មពលយ៉ាងត្រង់យើងមិនចេះយ៉ាងម៉េចជុំជុំនេះបញ្យល់រ៉ៃនឹងឯងបាទមកហើយយើងត្រូវគិតថាបើយើងញ៉ាំបាយខ្ញុំនិយាយពីយុតិឲ្យយល់ជាតិកាបូไฮដ្រេតសិនចុះទឹកក្រូចខូកាកូឡាមួយដបមានជាតិស្ករប្រមាណ10ព្រាមានយ៉ាងតិច14ដល់16ស្លឹកសាគរសស្ករស្ករមានន័យថារបស់ស្នាក៏ស្ករដែរតែស្ករវាមានច្រើនប្រភេទដូចខ្ញុំថាកាបូไฮដ្រេតជាជាតិបាយអញ្ចឹងវាខ្លះវាបំបែកលឿនចូលឈាមយើងអាចថាបំបែកយឺតនឹងក៏សម្រុបនឹងក៏សម្រិតខុសគ្នាតលងសតលងឈាមខុសគ្នាត្រង់ប្រាំងបងប្អូនអានេះវាខុសខុសគ្នាជានិច្ចជាមួយបំណោះអីក៏ខុសខុសគ្នាក្នុងការបំបែកជាតិស្ករនៅក្នុងជាតិកាបូไฮដ្រេតត្រង់ក្នុងមហូបអបឡាយផ្លែឈើទៅជារបស់មួយទួយបំផុតឯជាតិក្នុងឈាមមកគឺគ្រូកូសហ្នឹងអានោះឯកណ្ដាលតែយើងចូលច្រើនពេកអានឹងមួយទៀតចាំជម្រាបតែចូលទៅយើងអត់ប្រើប្រាស់អស់ទៅតាមខ្លួនយើងឆ្លាតណាស់មកកែកែខ្លួនរបស់ glycogen នោះទៅជាអស់មានចរុកទី1សិនទៅថ្លើមយើងត្រូវដាក់ចូលក្នុងថ្លើមរបស់យើងសិនកណ្ដាលចូលថ្លើមយើងហើយវាពេញមកយើងទៅ buffet ថ្ងៃនេះស្អែកទៅ pizza ខាងស្អែកទៅកាទៀវហ្វើអីចឹងណាចូលឡើងទៅវាច្រើនពេកច្រើនពេកវាហៀធម្មពលវាធំសាំងយើងអាថ្លើមវាហៀវាហៀវាតែណាវាឆ្លាតទៀតខ្លួនយើងឆ្លាតណាព្រោះវារាប់លានឆ្នាំហើយយើងរស់តាំងពីដើមប្រមាណលានឆ្នាំហើយយើងឆ្លាតអាកោសិកានេះវាប្រែពន្ធទៅវាកែប្រែអាជាតិ glycogen ទីឆ្លាតយើងទៅជាខ្លាញ់ទៅវិញអញ្ចឹងខ្លាញ់ទៅកន្លែងណាទៅទុកវាមានត្រូវមានចរុកវាបរោះបាពោះនារីតាគៀអាហ្នឹងដែលបញ្ចូលទៅក្នុងនោះដល់ចូលក្នុងនឹងហើយយើងចាប់បានធាត់អាលើកឡូអាហ្នឹងអានឹង BMI របស់រដ្ឋទំនួនទីអានេះខ្ញុំនិយាយតែដែរតែពួកខ្ញុំជួបប្រទេសសិនរងហើយនៅបងប្អូនយើងដែលថាបថយប្រឡូមមិនកើតណាពេលហ្នឹងបើយើងយល់អំពីណា
គេហៅថាសង្វាក់របស់ការហូបចុករបស់យើងគឺយើងអាចបកក្រោយទៅវិញបន្ថយវាបានដោយបកក្រោយទៅវិញណាធ្វើម៉េចកុំឲ្យវាបង្កើតទៅខ្លាំងតោះតែបង្កើតចូលក្នុងចង្វាក់ខ្លាំងវាពិបាកដកថយខូចដូចខ្ញុំថាធុំសំរាមបើយើងដាក់ចូលធុំសំរាមយកយកសំរាមនឹងចេញបានមកវិញវាបានមិនដូចធុំសំរាមវាបាត់ដាក់ចូលហើយប្រហែលយកចេញមកអាយកចេញនឹងត្រូវអស់លុយច្រើនទៀតតែត្រូវធ្វើបាល់ខ្លួនឯងទៀតដើម្បីឲ្យបន្ថយធម្មពលណាពីខ្លួនយើងដើម្បីបន្ថយខ្លាំងអាធម្មពលលើណាខ្ញុំចង់មានអាធម្មពលលើណាបាទអាហ្នឹងអញ្ចឹងមិនថាអ្វីៗជាមហោបហាក៏តែចេះបន្លែផ្លែឈើវិញបន្លែវាអត់មានធម្មពលបងប្អូនត្រូវយល់ថាស្រុកយើងខ្មែរយើងមានសភៅគួរតែទិញមួយមើលគេហៅថាសភៅបើថានេះឡើងមិនក៏បានដែរអាកាឡូរីនេះអាធម្មពលបងប្អូនអាច Google ដឹងគេថាលើថាបើខ្ញុំញ៉ាំមាន់ Big Mac ខ្ញុំជួយចិត្តយកខ្ញុំវាស្រួលយល់ទេក្នុងវាប្រាប់វាថាប្រមាណគីឡូជូលបើខ្ញុំញ៉ាំមាន់ Big Mac មួយតើខ្ញុំធ្វើបើដើរធម្មតាត្រូវចំណាយពេលប្រមាណកន្លោដើម្បីឆេះ Big Mac ហ្នឹងបើញ៉ាំក្រូតទឹក Coca-Cola មួយកដបឬក៏ Fanta មួយដបតើខ្ញុំចំណាយពេលប្រមាណកន្លោបានឆេះធម្មពលហ្នឹងបើបងប្អូនយល់ឲ្យស្រួលតែយើងមិនឆេះអស់ទេវាតើណាវានឹងធាត់ហើយវាឡើងកន្លោហ្នឹងឯងក្បាលពោះយើងហ្នឹងឯងនារីទៅតាគៀនឯងបាទតែបើយើងយល់អញ្ចឹងយើងដឹងថាឥឡូវថ្ងៃនេះថែបើទៅហូលីដេចុងតាមអាទិត្យឡើង5គីឡូអាហ្នឹងគឺយើងត្រូវថាធ្វើម៉េចបន្ថយអា5គីឡូបានបើយើងទៅហូលីដេយើងគេចមិនរួចទេយើងត្រូវតែញ៉ាំហ្នឹងព្រោះវាគេអូអស្ចារហូលីដេឡើងគេថាឲ្យយើងញ៉ាំសាច់ចិត្តហើយគេសើវយើងដល់ពីព្រលឹមឡើងថ្ងៃចុងឡើងងាយអីហ្នឹងបើជិះកប៉ាល់ទេកាន់ទៀតតែយើងគុំគិតមិនថាសុបាយសុបាយចុះតែយើងប្រយ័ត្នដែរគុំញ៉ាំបងណាដែលធ្វើពុលច្រើនពេកទេបងអែមវ៉ាវអែមតោះអែមមុតមិនឆាញ់បើមិនមុតមិនឆាញ់អាហ្នឹងតែជាតម្លប់របស់អណ្ដាតយើងទៀតអាហ្នឹងបញ្ហាអាហ្នឹងតែបញ្ហាប៉ុន្តែបើយើងទន់មិនបានហ្នឹងធ្វើម៉េចដល់មកទេយើងចាប់បន្ថយបន្តិចម្ដងបន្ថយមកវិញតែវានៅក្នុងខ្លួនយើងយូរពេកវាបង្កើតរោគគ្រប់យ៉ាងដែលខ្ញុំចម្រៀងដូចនេះចា lifestyle នេះតែក្នុងខ្លួនយើងផ្ទុកធម្មពលច្រើនពេកគឺខ្លាញ់ហ្នឹងឯងគឺបង្កើតរោគគ្រប់យ៉ាងហើយជម្រាបបងប្អូនគ្រប់យ៉ាងទៅចុះណាបានយើងត្រូវគិតកន្លែងហ្នឹងបងវិញពីដើមយើងញ៉ាំពេលណាយើងឃ្លានបានយើងរត់ទៅរកមហូបអាហារតែឥឡូវនេះមហូបអាហារមកតន់មុខមុខយើងមកដល់មុខយើងមកតែយើងត្រូវគិតថាយើងមិនដែលជីវិតរាប់រយឆ្នាំមុនពាន់ឆ្នាំមុនមិនមែនយើងញ៉ាំថ្ងៃបីពេលបន្តមកប្រកាស morning tea afternoon tea ទៀតណាមានតែឲ្យបាយ supper ទៀតណានៅពីដើមយើងពេលថាឃ្លានបានញ៉ាំពីដើមនិយាយពីរកប៉ុនឆ្នាំមុនពេលឡើងនេះយើងមានញ៉ាំបាយព្រឹកពេលថ្ងៃពាក់កណ្ដាលមុននឹងពេលបាយថ្ងៃត្រង់យើងត្រូវមានអាចារ្យមុននឹងធីទៀតគេហៅទៅពេលពាក់កណ្ដាលហ្នឹងហើយថ្ងៃត្រង់មិនញ៉ាំបាយល្ងាចតិចយើងមាន afternoon tea គេមានន័យថាយើងមានការសម្រាកយើងកាហ្វេ biscuit អីទៀតនោះហើយដល់ទៅយប់ឡើងយើងមកបាយល្ងាចហើយយប់ឡើងទៀតខ្លះបាយឃ្លានទៀតថែមទៀតស៊ុប supper ទៀតបន្តតែជាមិញមួយថ្ងៃត្រូវជួននេះមកពេលទៅពីពេលយ៉ាងច្រើនដែលយើងត្រូវការណាខ្លួនយើងទៅឃ្លានបានញ៉ាំហ្មងបាទដល់តែយើងចេះតែបង្កើតការញ៉ាំយើង3 4 5 6 7ពេលហ្នឹងអាហ្នឹងគឺថាយើងបញ្ចូលធម្មពលពោះចំនួនដែលយើងត្រូវការតែយើងអាចបញ្ចេញអត់អ្នកកីឡាគេបញ្ចេញពួកគេដល់ហើយបងប្អូនមកកីឡាសំខាន់ខ្ញុំឃើញគេខ្លាំងគេមកគេហាត់ខកខំប្រឹងអាហ្នឹងគេចង់ឈ្នះតែគេមិនដាល់សល់ធម្មពលសល់តែសាច់ដុំឯង
អ្នកនឹងគេគិតផ្សេងអ្នកសុទ្ធតែសាច់ដុំអត់មានខ្លាញ់អត់គេទៅយើងគិតខ្លួនអ្នកយើងអ្នកធម្មតាវិញអញ្ចឹងមកគេមានពាក្យមួយថា body mass index មានន័យថាតម្រោះរង្វាន់ទម្ងន់យើងតើបើយើងកំពស់1ម៉ែត្រ5ក៏ទម្ងន់យើងគួរប៉ុណ្ណាគេនឹងមានរង្វាន់មួយមានម៉ាស៊ីនទៅទៀតឡើយម៉ាស៊ីន scan ហ្នឹងចេញយីទូរទស្សន៍ channel 9ប្រហែលអតិថិជននិយាយពីរឿងហ្នឹងគេ scan មុខគេដឹងថាអាយុអ្នកឯង50ឧទាហរណ៍ទៅមុនឯងត្រូវប៉ុនេះឧទាហរណ៍ណាអ្នកឯងទៅប៉ុនេះកំពស់អ្នកឯងអីប៉ុណ្ណឹងណាតែដល់តែយើងលេខទៅមុនដល់60 70គេថាអ្នកឯងស្លាប់មុនអាយុ10ឆ្នាំ5 10ឆ្នាំម៉ាស៊ីន5យើងហ្នឹងម៉ាស៊ីន5យើងថាយើងស្លាប់មុនអាយុរឿងអីបានស្លាប់មុនអាយុនេះខ្ញុំនិយាយយុគនេះគេហៅ lifestyle disease ស្លាប់មុនអាយុដូចស្អីដោយសារតែយើងលើសកន្លោនេះអាកន្លោធ្វើឲ្យយើងអាយុយើងខ្លីបាទទី2ទៀតការដែលយើងលើសកន្លោមិនមែនត្រឹមតែអាយុខ្លីវាធ្វើឲ្យយើងមានរោគផ្សេងផ្សេងទៀតបាទហ្នឹងមួយដែរអញ្ចឹងខ្ញុំចង់និយាយចែកចូលចិត្តចង់និយាយលើសាច់ឬមួយខ្ញុំចូលចិត្តមើលខ្ញុំចែកឃើញណាមាននិយាយលេខបន្តិចកន្លែងនេះទៅចុះបាទចំពោះអ្នករវល់និងសប្បាយអ្នកល្អថាមនុស្សល្អនៅក្រក់ទៅចុះយ៉ាងនេះនិយាយលេងបន្ថែមបន្តិចមកខ្ញុំចែកចាក់ប្រធានទេនិយាយលេងអានេះជារឿងមួយកំសិតកំ plai បងប្អូនអ្នករឿងអីអ្នកមនុស្សល្អអ្នកធ្វើការបន្តទៀនល្អសប្បាយចេះជួយគេជួយឯងមិនគេហ្នឹងហាក់រស់ឲ្យសប្បាយចិត្តហ្នឹងមិនក៏រស់បានខ្លីម៉េះអាយុតែចំពោះអ្នកអាក្រក់ចំណែងឈ្នះនេះគេមិនក៏រស់បានយូរម៉េះគេនិយាយលេងចេះទេបងប្អូនមិនមែនអាយុពិតប្រកបទេដល់ខ្ញុំមើលចុងក្រោយបាញ់សើចមកអ្នកនិយាយនេះផ្សេងតាហ្នឹងគាត់គេខាងនិយាយណាគាត់ថាអ្នកមនុស្សល្អចេះរស់បានខ្លីចេះទេមួយថ្ងៃមួយថ្ងៃពេលមួយថ្ងៃបងប្អូនដូចមួយម៉ោងអញ្ចឹងយល់ខ្ញុំនិយាយមួយថ្ងៃដូចមួយម៉ោងអញ្ចឹងពោះរវល់ជួយគេជួយឯងសប្បាយធ្វើនេះធ្វើនោះណាដល់ពេលវេលាហាក់ដូចខ្លីមិនហើយយូរគាត់រស់បានអាយុ100ដូចគាត់រស់បានតែ10ឆ្នាំនេះ100ឆ្នាំដល់10ឆ្នាំតែអ្នកចំណាយជាងនេះមិនសប្បាយចិត្តខឹងក្បាលគេមួយនាទីដូចជាមួយឆ្នាំដល់មួយឆ្នាំដូច10ឆ្នាំម្ល៉េះហើយបើអ្នកនឹងរស់បាន60ឆ្នាំដូចរស់បាន600ឆ្នាំអានេះនិយាយលេងបងប្អូនអានេះគេចាក់ប្រធានទេគេថាអញ្ចឹងមួយថ្ងៃគាត់ទៅបាក់ចិត្តក៏មួម៉ៅឬមួយម៉ោងមួយម៉ែនទេទីដូចយូរដល់ហើយទីនេះទីយូរតែអ្នកគេចូលចិត្តជួយគេជួយឯងសប្បាយជួយរមិតសប្បុរសធម៌ហើយចិត្តដូចថាមានសកម្មភាពរហូតរវល់រវល់រហូតអ្នករវល់ហ្នឹងណាដល់រវល់រហូតពេលវេលាដូចខ្លីដល់មួយថ្ងៃក៏បែរទេវតាគួរបង្កើតឲ្យយើងបាន1000ឆ្នាំសំស្លាប់ឬ2000ឆ្នាំឬ5000ឆ្នាំហ្នឹងអ្នកពេលរវល់អ្នកគេសប្បាយអ្នកគេល្អអ្នកគេចិត្តបងតែអ្នកមិនមានចិត្តបងមិនមាននីតិហាក់ដូចជាមួយឆ្នាំមួយឆ្នាំហាក់ដូចជា10ឆ្នាំណាមិនដឹងគេនិយាយថាអ្នកហ្នឹងរស់បានយូរនិយាយលេងសុំទោសឲ្យបងចូលប្រធានមកវិញម្ល៉េះគឺថាយើងត្រូវខាត់ធ្វើម៉េចអញ្ចឹងការខ្ញុំនិយាយបកការហូបចុកហ្នឹងគឺថាអ្វីនឹងតាក់នឹងរោគរបស់យើងឡើយបាទអញ្ចឹងថាពីដើមនិយាយចំបងប្អូនមានពេល Google ខ្ញុំចង់និយាយឲ្យខ្លីយុគនេះឬអំបិលហ្នឹងមិនមែនតែកើតមកឯងទេតាមពិតយើងបង្កើតទេតាមពិតគេរកឃើញប្រមាណខ្ញុំភ្លេចប្រមាណ100ឆ្នាំមុនគឺចៃដនជីករ៉ែនេះក៏ឃើញអារបស់គ្រូគ្រូសសហ្នឹងក៏យកទៅដាក់លើត្រីឬអីណាថាវាអត់ស្អុយគេហៅថា preservative វិទុកមហូបអាហារបានយូរយើងក៏ចាប់ប្រើវាមក
ដល់ប្រើមកយីគេប្រើទៅបែកគេណាបែកបញ្ញាដល់បញ្ញាទៅចេញតែប្រអប់ប្រអប់ប្រហុកកពីអីហ្នឹងសស្លប់បើមិនប្រៃជប់ញ៉ាំមិនកើតយើងទម្លាប់អណ្ដាទេវាធ្វើឲ្យធ្លក់អាហ្នឹងទៅធ្លក់បាត់ឥឡូវកាន់តែធ្លក់ទៅធ្លក់ទៅដល់ធ្លក់ជ្រុលពេកខ្ញុំនិយាយលើបញ្ហារូបជាតិស្ករវិញណាយើងអត់មានជាតិទេបើថា1000ឆ្នាំយើងគ្មានស្ករទេតាមខ្ញុំមើលប្រវត្តិសាស្ត្រមួយនិយាយពីផ្អែមជាតិផ្អែមនោះដោយសារតែដូចទៅខាងប្រទេសអរ៉ាប់ហ្នឹងខ្ញុំភ្លេចថាខ្ញុំមិនសង្ជាបញ្ចាំខ្ញុំមើលសភៅយូរឆ្នាំយូរឆ្នាំណាគឺថាបងប្អូននៅស្រុកនេះមានផ្លែផ្លែម្យ៉ាងមើលម្យ៉ាងគឺ beet root អាហ្នឹងពណ៌ស្វាយមកដូចឈាមក្នុងពណ៌វាអាហ្នឹងបើយើងបងប្អូនឯងចំហុយបងប្អូនគឺផ្អែមមកជាឆាមិនសឹកអែមដូចការ៉ុតញ៉ាំយើងញ៉ាំការ៉ុតឆាបអត់ផ្អែមហ្នឹងបើយើងចំហុយឬស្ងោរវាផ្អែមវាមានតែជាតិស្ករបើកាត់ជាតិស្ករខ្លះវាដោយសារជាតិគីមីវានេះណាបើយើងរៀន chemistry រៀនគីមីដល់ទៅវាចៃដនមិនទេយកហ្នឹងគេយកមើមហ្នឹងមកគេទៅចំហុយមិនទេក៏ចំរាញ់វាមកវាផ្អែមហើយគេប្រគេនស្ដាច់ហើយតាំងពីហ្នឹងមកគេរត់ចេះរំឃើញណាដូចយើងអញ្ចឹងស្រុកយើងចង់បានស្គរមានតែពីដើមមានទឹកថ្នោតមិនមានពីដើមមានវាថារាប់រយឆ្នាំក៏មិនចេះធ្វើទឹកថ្នោតផ្អែមនិយាយទៅតែយើងចេះយើងគ្រូយើងឈួរយើងក្បាលនេះឆ្អាបឆ្នាំក៏បង្កើតទឹកថ្នោតផ្អែមទៅឬក៏ពៅដែរដាំពៅទៅយើងញ៉ាំទេមួយឆ្នាំពៅឡើងហើមធ្គៀមចុករួយធ្គៀមប៉ុន្តែញ៉ាំពៅខ្ញុំនិយាយតែដែរខ្លាចបងប្អូនដាំបានស្រាប់ទេបើថាស្រាប់បានហើយតែខឹងខ្ញុំមកមិនដែរដែរបងប្អូននឹងនឹងបាទដល់អាធ្គាមយើងនេះយើងតាពីអំពៅនេះធ្វើឲ្យយើងដូចជាដុសថ្មិញទៀតយើងមិនដុសថ្មិញទេជឿបងប្អូនដែលសុកស្រ័យចំការមើលដាំអំពៅល្អហ្នឹងថ្ងៃព្រលឹមមកកូនថ្លាំងថ្ងៃត្រង់មកឆ្នាំលេងមកថ្លាំងណាគឺថាតាពីអំពៅតាពីឲ្យយើងខ្ពល់មកអាសាបាទទៅគឺដុសថ្មិញហ៎ឲ្យថ្មិញស្អាតទៀតឲ្យមមឲ្យល្អទៀតអញ្ចឹងនិយាយប្រាប់ការពិតអំពីធម្មជាតិដែលកើតមកឲ្យយើងណាហ្នឹងតែដល់យើងដឹងបងប្អូននឹងប្រមាណពុយចាប់បាច់ដាក់មកកែវយើងជិតស្ករប្រមាណ10ព្រាហើយយកតែមកងាស់ចេញស្ករសអញ្ចឹងបើយើងយកច្រឡំទៅស្ករជាមួយនឹងការបោះហើយត្រីពិខុសចាប់បាច់ចេញមកហើយយើងយកមកប្រើទៅអែមតល់ផ្អែមបង្អែមយើងបង្កើតខ្លួនឯងទៀតទឹកអំពៅយើងបង្កើតខ្លួនឯងទឹកក្រូចបង្កើតខ្លួនឯងស្អីក៏បង្កើតខ្លួនឯងដែរបងប្អូនណាអានឹងដែលយើងបញ្ចូលធម្មពលរបស់ខ្លួនយើងវាលើសគោះពីយើងត្រូវការនេះថាបើយើងញ៉ាំអំពៅមួយឆ្នាំជាតិស្ករយើងប្រមាណចូលខ្លួនហើយបើយើងបញ្ចេញធម្មពលអ្នកសុខស្រ័យចំការទៀតក៏ឡើងថ្នល់ផងក៏ជួស្រ័យផងក៏នេះក៏នោះផងគឺក៏ឆែអមឡើយអ្នកស្រ័យមួយនិយាយពីខ្ញុំនៅក្មេងខ្ញុំមិនដឹងឡើយណាកាលខ្ញុំនៅក្មេងតែស្រុកខ្ញុំអ្នកស្រុកมันជាតែស្រុកក្រុងណែដែលស្រុកស្រែដែរអ្នកកំបំរត់តាមផ្លូវទឹកភ្លើងខ្ញុំឃើញអ្នកស្រែស្រុកយើងអ្នកស្រុកកកអីតាអ្នកស្រុកកំពស័តគេថាគាត់ស្គមឯងក៏ពូគាត់ខិតតែមានតែ6ភ្នំផងពូគាត់មានឯងញ៉ាំតបាយជាមួយត្រីងៀតជុំបាយមួយនឹងផ្អកមួយអីណាហើយក៏ឡើងហើយហើយក៏មានសាច់ដុំហើយពូរបស់ហ្នឹងវាអាចបង្កែខ្លួនទៅជាសាច់ដុំឲ្យយើងបានបងប្អូនណាហើយក៏ញ៉ាំសាច់ក៏មិនច្រើនស្រុកយើងពីដើមគ្មានញ៉ាំសាច់មន់សាច់អីច្រើននេះមន់មួយប្រហែលញ៉ាំពីរថ្ងៃនេះដែរមន់មួយមកគ្រូសា10នាក់អីនោះវាខុសពីយើងលើញ៉ាំហួសចំនួនណាបងប្អូនម្ល៉េះគាត់ឆេះថាមកពុលចិនគាត់បញ្ចូលប្រមាណគាត់បញ្ចេញប៉ុណ្ណឹងតែយើងបញ្ចូល10លីត្រយើងប្រើ5លីត្រអាហ្នឹងដែលយើងមានបញ្ហាសុខថ្ងៃហ្នឹងបងប្អូន
ខ្ញុំនិយាយគាត់ជាតិស្ករនេះនៅផ្សេងផ្សេងផ្សេងទៀតទៅវៃវៃមហូបហាដែលយើងញ៉ាំមិនជាតិបងអែមទេកាន់តែដល់មិនបាច់និយាយរឿងបងអែមយើងសុខថ្ងៃមហាមហាផ្អែមហើយមហានេះអានឹងដែលយើងបញ្ហាព្រួយបារម្ភយើងច្រើនពេកប្រហែលបើបងប្អូនដឹងខ្ញុំនិយាយដដែលខ្ញុំអត់បរៀនទៀតទេបងខ្ញុំនិយាយជាងនេះដល់រឿងរង្វាន់របស់ទៅ BMI គឺយើងយកប្រមុនយើងចែកនឹងកម្ពស់គុណនឹងកម្ពស់អានេះសំខាន់ណាស់បងសំខាន់មែនតើតែម្ដងមិនសិនលើវាដឹងសុខវាដឹងថា your biological you know life អាយុណៃក៏ប៉ុណ្ណា your biological age ចេញមកយើងឡើយយើងគិតខ្លួនយើងក៏បានខ្ញុំពន្យល់ហើយបើថាចង់បងប្អូនដាក់សំណួរមកវិញទៀតខ្ញុំនឹងបញ្ជូនបងប្អូនទៀតម្ដងទៀតបើបងប្អូនណាចង់ដឹងថាមិនទាន់បានមើលពីមុនទេណាបាទហើយយើងមិនមែនថាខ្ញុំនៅតែញ៉ាំបងប្អូននិយាយប្រាប់ត្រង់ខ្ញុំញ៉ាំរីសងសងរងហើយគឺខ្ញុំបាញ់ខ្ញុំអីផ្សំសពុនឆ្ងល់ហើយខ្ញុំញ៉ាំច្រើនតែខ្ញុំបញ្ចេញខ្ញុំបញ្ចេញខ្ញុំថាមានន័យថាខ្ញុំរវល់អត់ឈប់ឈរហើយមានន័យថាឡានរបស់ខ្ញុំវាឆេអត់ឈប់អត់ឈប់អត់ឈរគេមិនសូវបានមានន័យថាយើងមិនឆេណាក៏ដោយឡានយើងមិនប្រលុតម៉ាស៊ីនគេថាយើងគេង4 5ម៉ោងទេមានន័យថាយើងក៏បន្ថយអត់ឡានកន្លោដែរគូខ្វាយយើងជាកន្លែងមួយដែលឈីស៊ីសាំងត្រូវជាគូខ្វាយយើងណាស៊ីសាំងត្រូវជាគេពុយគិតបាទអានោះសំខាន់ណាស់ម្ល៉េះកុំភ្លេចតែបើយើងគេងច្រើនយើងក៏មិនងាយស្រកកន្លោដែរព្រោះយ៉ាងយើងអត់ប្រើអញ្ចឹងបាយល្ងាចយ៉ាងណេះបើយើងបាយល្ងាចដាក់ច្រើនពេកព្រោះយើងទម្លាប់ឯអានោះយើងជាទម្លាប់ចាំពាកមួយម៉ាត់យើងមិនមែនតែបកបងប្អូនមិនអោយញ៉ាំបាយងាចញ៉ាំចុះស្អីក៏ដល់បន្តែទៅធ្មេចនៅតែយើងបញ្ចូលទៅបញ្ចេញតែបញ្ចូលប្រមាណលីត្រចេញប្រមាណលីត្រហើយសាំងមួយមួយទៀតខ្ញុំមុនចូលសាច់រឿងរោគណាសាំងមួយមួយទៀតខុសខុសគ្នាទៀតដូចយើងថាសាំងនៅកន្លះកន្លះឡានទៅចុះកន្លះសាំងទៅចុះសាំងរឹកមួយលីត្រវាឆេះវាបើបានប្រមាណគីឡូសាំងលេតបានមួយគីឡូអានលេត91ប្រមាណអានលេត95ប្រមាណអាស៊ូប៊ឺបានប្រមាណអានេះមួយមួយខុសខុសគ្នាហើយអាសាំងទៅឋានប្រចាំត្រូវបានប្រមាណមកក្នុងមួយលីត្រវារត់បានប្រមាណគីឡូអានឹងនេះសំខាន់ណាស់បងប្អូនត្រូវយល់ដូចខ្ញុំនិយាយបងឯងបើយើងបងឯងមួយចានយ៉ាងឯងមុតជាមួយបងប្អូនញ៉ាំតែបាយស្ករសម្រុបមួយចានដូចគ្នាគឺខុសគ្នាបងប្អូនខុសគ្នាជាតិបាយប្រហែលសឹងដូចគ្នាប៉ុន្តែអាស្ករក្នុងនោះវាខុសគ្នានឹងអាបាយសយើងកន្លែងនេះអានេះសំខាន់បងប្អូនណាអានឹងនេះម្ល៉េះយើងត្រូវគិតថាបើយើងបញ្ចូលមួយលីត្រដូចគេដែរមលីដូចគ្នាប៉ុន្តែមលីវាខុសគ្នាណាអាកម្លាំងធម្មពលនេះខ្ញុំចេះនិយាយលេងណាមលីខ្លះវាបើកបាន10គីឡូមលីខ្លះបើកបានតែ1គីឡូបាន2គីឡូនាំមកហូបអាហារទៅជុំវិញខ្លួនយើងគឺដូចគ្នាដែរបាទបងប្អូនសាកខ្ញុំនិយាយទីរះដដែលនេះសឡមកជូគ្រឿងស្រោកកោលក់ទឹកគ្រឿងអីគឺខុសគ្នាបងបើបងប្អូនញ៉ាំមកលក់ទឹកគ្រឿងយើងត្រូវគិតតែលក់ទឹកគ្រឿងនឹងបើយើងយកត្រីមកធ្វើដាក់តែទឹកត្រីណាដាក់អំបិលតិចតួចខ្ញុំច្រើនពីទឹកត្រីនឹងប្រៃហើយកុំដាក់ស្ករពេកដាក់តិចតួចចុះគាត់ថាឲ្យដាក់វាសบายចិត្តណាបងប្អូនបើថាដាក់ច្រើនពេកអានឹងបញ្ហាតែបងប្អូនកុំភ្លេចហាត់បាយហូបបាយក៏សម្រុបយើងត្រូវមានកម្រិតដែរយើងគិតថាបើយើងអ្នកបញ្ចេញធម្មពលផ្សេងនេះអ្នកសោកស្រែចំការក៏ភួស្រែក៏លឹកធ្ងន់ធ្វើបញ្ចេញកម្លាំងបាយអានឹងផ្សេងអ្នកអត់កំចាញ់កម្លាំងបាយអញផ្សឹងឡានយើងតើលើឡានយើងរបៀបឡើងណាស់ណាអាឡានដឹកឡានត្រាក់ដឹកឈើហុកឬក៏ឡានគាត់បើកកំសាន្តអានឹងខុសគ្នាបងប្អូនណាអានឹងកັບសំខាន់ខ្លាំងណាស់
មែនថាបន្តិចបងអានខ្ញុំរៀបណាស់ដែរតែខ្ញុំថាអូលោកសួរចេះនិយាយឲ្យទៅបានមែនអញ្ចឹងណាយើងខ្ញុំសប្បាយនៅតែសប្បាយតែអញ្ចឹងមានរោគផ្លូវចិត្តនេះក៏ឃើញគេញ៉ាំមូសប្បាយដល់ហើយសើចគេចុះឡើងចរងណាហូបអីណាហូបចុកអីណាហើយយើងអង្គុយមើលគេវាអត់ទេខូចផ្លូវចិត្តទៅវិញរោគផ្លូវចិត្តទៅវិញមែនទេប៉ុន្តែយើងនៅផ្ទះបកមកវិញទៀតអានេះសំខាន់នៅផ្ទះយើងអាចត្រួតត្រាបានព្រោះយើងអ្នកបញ្ជាបើទៅវិញស្ងងគេបញ្ជាយើងគេធ្វើឲ្យយើងហ្នឹងគេហុចមកឲ្យយើងគេអាចយើងធ្វើមិនយើងត្រូវតែញ៉ាំណាមកយើងបង្កើតផ្សារផ្សោរកររយឆ្នាំពីដើមមកប្រហែលប៉ុនឆ្នាំឲ្យផ្សារផ្សោរលើមានពីដើមយើងចាប់ផ្ដើមដូរគ្នាទៅវិញទៅមកអត់មានលុយយើងបង្កើតលុយទៀតកាន់តែសួយណាអាហ្នឹងតែបញ្ហារបស់ credit card ទៀតអាលុយនៅក្នុងកណ្ដាស់ណាជាប់ហ្នឹងខកចេញខកចូលណាហ្នឹងអាហ្នឹងកាន់តែសួយចាយទៀតអាហ្នឹងធ្វើឲ្យយើងកាន់តែប្រើប្រាស់លុយកាក់ហ្នឹងណាគឺបញ្ចូលតាមពលកម្មទៅស្រួលទៀតអាហ្នឹងជាបញ្ហាមួយដែរហើយបើបោធីនេះទៀតខ្ញុំមិនតែបន្តិចមកហើយគេថាយើងសប្បាយគេសម័យគាត់ថាអ្នកខ្លះខ្ញុំឃើញញ៉ាំហោថ្ងៃក្មេងៗអូមកយូរទៅមានបញ្ហាក្រោយតែពីធាត់ហ្នឹងឯងបាទអាហ្នឹងខ្ញុំនិយាយប៉ុណ្្នឹងទេក៏មាន3ចំណុចដែលបងប្អូនគួរចាំសរុបចុងចប់ហ្នឹងនេះមុននឹងចូលស្រោកណាបងប្អូនទី1បងប្អូនត្រូវតម្ងន់ជាហៅរបស់រង្វាន់តំណ body mass index គឺកម្ពស់ចែកនឹងតំកម្ពស់អត់តែតំនឹងចែកនឹងកម្ពស់គុណកម្ពស់ខ្ញុំនិយាយសរុបគ្លីទៅចាស់បងប្អូនឆែកខ្លួនឯងមើលណាអាស៊ីយើងខុសជំជាតិអឺរ៉ុបអាស៊ីយើងគឺថាក្រោម18កន្លះបើយើងចែកទៅឃើញក្រោម18កន្លះនេះស្គាល់យើងខំញ៉ាំតិចទៅកម្ពស់ស្គាល់ពេកខ្លាចយើងចេះថាឈឺស្អីណា18 10កន្លះទៅ20ទីកណ្ដោសញ្ញា9ទេបងប្អូនណាពេលខ្ញុំចែកចិត្តថាអូយបងប្អូនតែនិយាយចែកលូចុះយឹកគិតចុះឡើងងក់ហើយអាណាចុះរួយបាទបានសិតឲ្យសក់20ផ្លែក្រមឡើយខ្ញុំក៏ចេះតែអានេះខ្លួនខ្ញុំឯណាគឺក្បួនខ្នាតអាស៊ីយើងត្រូវ22កណ្ដោសជា9ឯងតែយើងថាឥឡូវថា24 25ទៅចុះធ្វើយើងសុខចិត្តតិចលឿនតិចទៅចុះបើយើងចង់ល្អគឺ8-10ផ្លាស់ទៅ22កណ្ដោសជា9បើយើងចង់លើកខ្លួនឯងតិចណា24 25ឯងតែបើចាំពី20និយាយតែ24ទៅតែដល់27 28វាអត់ល្អទេគេហៅលើសគីឡូ26ឯនោះយើងថា27ឯងចុះតែ27ឡើងទៅលើ28 29 30អានេះគេពាក្យអង់គ្លេសថាធាត់ហ្នឹងអាធាត់ហ្នឹងគឺជាគ្រោះថ្នាក់ខ្ញុំអញ្ញាបងរៀនបងប្អូនវាស់ចកេះទៀតនិយាយដដែលដែរពួកវាជាងរោគសុខថ្ងៃហ្នឹងម្នាក់ម្នាក់គឺថាធ្វើអីមិនកើតមិនយល់ទេបន្តែមិនកើតបើយើងយល់យើងធ្វើកើតយើងការបន្ថយការហូបចុកបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងយូរទៅវារាប់ខែទៅវាចុះហើយហើយកាពះពវៀនយើងអីវាទម្លាប់ឯងបងប្អូនវាតែយើងច្រើនវារីកចាយវាទាយើងវិញតែយើងបន្ថយវាបន្តិចម្ដងបន្តិចម្ដងទៅវានៅទូចវាអត់ញ៉ាំញ៉ាំឆាប់ឆាប់ឆ្អែតហ្មងអញ្ចឹងបានសក់នេះគេទៅវះកាពះហ្នឹងធ្វើទូចដេកកាពះឬក៏ធ្វើអាគេតអញ្ចឹងគេធ្វើស្ពានណាកំពុងបាយយើងមកគឺកុំឲ្យជួបកាពះមកដល់ពវៀនទូចមកយើងញ៉ាំមិនកើតបត់ឃ្លានហ្មងញ៉ាំបានតែតិចទៅចាយបងព្រោះវាអាកាពះហ្នឹងវាអត់ចូលផ្ទះហ្នឹងអានឹងមួយមួយទៀតគេកាត់កាពះទូមកគេជៀងផ្ទះចោលទូមួយដែរទី3គេចងកាពះទូអានឹងមួយដែរពេលយើងកុំធ្វើយើងខ្ញុំមិនដែលគេសួររបស់ខ្ញុំខ្ញុំថាមិនឲ្យធ្វើដាច់ខាតមានតែយើងទម្លាប់ជាធម្មជាតិទី2ទម្លាប់ជាធម្មជាតិទី2ចាំពេលខ្ញុំស្អុយក៏ដោយគេ basic principle of life អីក៏ដោយក្នុងពិភពលោកនេះអីក៏ដោយចាំទីឲ្យមិនទម្លាប់ជាធម្មជាតិទី2ចឹងទម្លាប់អ្វីវានឹងទៅបានដូចចិត្តប៉ុន្តែវាចំណាយពេលវេលាយូរដែរខ្លះលឿនខ្លះយឺតទម្លាប់កាពះដូចគ្នាដែរ
បើយើងទម្លាប់ញ៉ាំតិចបន្តិចម្ដងបន្តិចម្ដងចូលថោយល់ណាបាយមួយចានកូនសឡមួយចានកូនអីទៅយូរយូរវាថយបើថយតិចម្ដងកុំលឿនពេកតែលឿនពេកយើងមុំមកក្រៅហើយឡើយមកឃ្លានទៀតយើងដាក់សងសឹកនេះទៀតអាគុកបាយយើងវាឆ្លាតណាអញ្ចឹងសម័យប៉ុនប៉ុនខ្ញុំនិយាយលេងអង្ការពិតទៅមកបងតែប៉ុនអត់គ្នាពេកខ្ញុំឃើញមុខផ្ទាល់ភ្នែកខ្ញុំខ្លួនខ្ញុំផ្ទាល់ម្ដងឯងដាក់នឹងចង់ទៅដកដង្ហើមលេងរួចដែរណាពេលអត់ពេកដល់ទៅពេលចូលឆ្នាំឲ្យគេប្រមោះស្គាល់ចាំបោធម្មតាអង្គយើងធម្មតាមួយស្គាល់ដាក់យើងគឺថាដាក់មកមកដៃថាអូញ៉ាំតាមចិត្តងប់ខ្ញុំចង់និយាយទៅចង់ចង់ដូចដល់កកឃើញក្មេងខ្លះគ្នានេះអ្នកសនុកកូនអ្នកមានសុខមានពេញណាខ្ញុំស្វាគមន៍វិសាដកហានលេងរួចតើឃ្លានពេកដកឲ្យណានេះទៅគឺដកហានលេងរួចណាហើយជួយជួយនឹងកាប់ខ្ញុំក៏ធ្លាប់ដែរនិយាយចង់និយាយលេងរឿងកំ plaign ទៅប៉ុតប៉ុតចុះពេលអត់ខ្លាំងពេកទៅដាំដំណាំនៅតលីសាខ្ញុំមួយទៀតអ្នកបូននឹងឈ្មោះអបតនាផៃគ្នាអមែនហើយយ៉ាងណាស់មែនជុំទីនេះជើងតរខ្មុកនិយាយលេងតែរឿងនេះទៀតតិចពីរឿងការហូបចុកនឹងវាតកតងគ្នាទំលាប់ជាធម្មជាតិទីនោះឬអីវាវែងឆ្ងាយពេលនិយាយពីរឿងគាត់ដាររោគឃ្មុំវិញខ្ញុំវាប្រកែរោគឃ្មុំមកប៉ុន្តែខ្ញុំជើងតែឃ្មុំតិចប្រហែលតែនេះក៏អត់ហើយដែរម្ល៉េះដល់រោគឃើញឃ្មុំនៅតលីសាបសបោឃ្មុំមកបងប្អូននៅព្រៃរនាមឬក៏នៅដើមជុកពពោះណាបងប្អូនពេលមួយនោះងប់ឃ្មុំនេះធំដល់ហើយវាអត់ហ៊ានដាក់នោះតែតិចពេកហើមស្ពុលតិចពេកហើមស្ពុលមើលភ្នែកលែងឃើញម្ដងឡើងតោហើយឲ្យខ្ញុំឡើងខ្ញុំដាក់ឡើងវាចាំក្រោមណាតើវាពប៉ះភូមិម៉ានេះតិចវាគឺថាហើមភ្លៀងម៉ានភូមិផ្លឹកប៉ុណ្ណានៃឃ្មុំផ្លឹកឲ្យយកចោលមកពីនេះវាតិចខ្លះវាហើមមកខ្ញុំអត់ទេចង់ឲ្យប្រហែលតែនេះក៏ហើមដែរនៅចិត្តតលីសាបណានៅចិត្តវត្តលីតែពីនេះសាក់ស្ងាត់ពីធនីណាពេលតនីបាយហ្នឹងគឺញ៉ាំទុបទុបទៅលួចរកឃ្មុំអាយ៉ាឃ្លានណាលោកអើយមិនចាស់ឆ្លៃឃ្មុំទឹកឃ្មុំលីងហើយអាកូនឃ្មុំទុកយកទៅខ្ទមទៅចែកគ្នាញ៉ាំទឹកឃ្មុំអបតេពីរអ្នកហ្នឹងយើងលេងមិនចាស់កុំឲ្យគេដឹងលេងទឹកឃ្មុំមិនចាស់របស់ចាស់ដាក់ឲ្យដល់ចំកមកតោះឲ្យប្រកាច់ប្រកិនខ្លួនអូងមកចង់ងាប់ឲ្យលោកដឹងទាំងទីចូលធាមនៅបលីសានឃុំចូលទឹកធាមមកកន្លងមកមកអត់បានអូតាំងពីហ្នឹងរៀងមកអាជីតស្គរនេះតែវាចាស់មកខ្លួនឯងពីធម្មពលឯងនិយាយយើងដាក់ធម្មពលហួសចឹងពេកអាគ្លូកូសអាជីតស្គររបស់យើងវាឡើងខ្ពស់ពេកក្នុងខ្លួនយ៉ាងគ្លូកូសណាដល់ពេកអាអង់សូលីនយើងវាមិនចុះមិនរួចវាអេរីស្តង់ច្រើនពេកហ៎ចាំមិនទីគេនិយាយថារឿងអ្នកភ្លេចភ្លាំងដោយសារតែអង់សូលីនដោយសារជាតិស្គរច្រើនពេកយើងញ៉ាំរបស់គេហៅថាមហាសម្រុតណាអូយតាំងពីនឹងមករៀងហ៎ខ្ញុំនៅគាត់ទឹកឃ្មុំឆ្ងាញ់មែនតែញ៉ាំល្មមតែបសុភាពីតែដាក់ទៅនឹងឃើញតែឃើញទឹកឃ្មុំពេលណានឹងឃើញសម័យប៉ុលប៉ុលពេលហ្នឹងមកអាមៀងនោះយ៉ាងណាអូយអូជួយអូយសួយប្រកាច់អើយអញថាមែនប្រកាច់ណាបើស្លឹមសួយចង់ប្រកាច់ឲ្យចង់ងប់ហ្នឹងនៅក្នុងត្រង់ទឹកវាមិនប្រមបាត់សោះគឺបានដឹកឃើញខ្លួនឯងអាចស្គរវាច្រើនពេកធ្វើឲ្យយើងចង់ប្រកាច់កាន់គុកមកយើងចង់វិញអស់ហ្នឹងដែរវាជាស្គរវាច្រើនអាធម្មពលវាច្រើនពេកណែអាយ glue code វាឡើងគ្រប់មានហ្នឹងអានេះនិយាយការពិតទៅណាបងប្អូនអានេះរឿងពិតបងហើយអ្នកខ្លះស្លាប់ពេលប៉ុនប៉ុនដោយសារអត់ឃ្លានពេកអត់ឲ្យឃ្លានពេកដល់តែពេលពឹបអាគុកបាយយើងសងសឹកភ្លាមអានេះនិយាយគុកបានអញ្ចឹងបងប្អូននារីជាពិសេសពីដើមឯងឡើងមិនសូវអីពីដើមចូលចិត្តតែមកខ្ញុំចង់បានធ្វើស្គមវិជ្ជបណ្ឌិតគេចេញឲ្យខ្លះ
តែខោតឹងឥឡូវប្រចាំវាលិចទៅពីដើមធូរបន្តិចតែចង់ស្គមក៏ចេញពុកអាថានឹងលេខទៅគឺថាប្រពុះបាយយើងមកឃ្លានមកតាមអាទឹកទៅស្រកច្រើនកឡូមកដើម្បីស្អែកបើថាទឹកក្រួយត្រូវការកូនឬក៏ទឹកក្រួយមានជាតិត្រូវការក្មួយអីចឹងណាដើម្បីរៀងស្វែលមកវិញបងប្អូនបងយកស្រកលឿនមកពុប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 មកទឹកហ្នឹងគេថា10គីឡូអីពីទឹកហ្នឹង10 20គីឡូអញ្ចឹង15 20គីឡូអញ្ចឹងប៉ុន្តែកុំភ្លេចគូក្បាលយើងឆ្លាតណាតែពើបជាក់អាយ៉ាអសន្នមកដល់អសន្នទូរភិកមកដល់អញត្រូវតែប្រុងប្រៀបប្រុងប្រៀបមិនពេលណាឈប់លេបឆ្នាំពេលហ្នឹងខ្លួនយើងគេហៅថាសងសឹកខ្លួនយើងនឹងវាលោកមកវិញគឺញ៉ាំទៅទោះយើងតាពីដើមតែ70 70គីឡូអើតែ60គីឡូទៀតចុះប្រហែល60ទៅ60គីឡូដល់តែពេលយើងឈប់ញ៉ាំថ្នាំហ្នឹងណាឡើងណែទាំង6វាឡើងទៅ80ពួកវាអស់មាត់យូរចិត្តតាទាណានៅអាហ្នឹងគេហៅថាខូបបានយ៉ាងខ្លួននិយាយពីរឿងការវិចិត្រវិចិត្រសាំងមកខ្ញុំរៀនពួកខ្ញុំរៀនពីខ្លួនអ្វីខ្ញុំនិយាយពីក្នុងខ្លួនយើងមានប្រតិកម្មនេះអាហ្នឹងដែលជាបញ្ហាបងប្អូនអានឹងតែនឹងមួយចាំ body mass index ខ្ញុំចង់បញ្ជាក់បងប្អូនបន្តិចម្ល៉េះហើយយើងត្រូវធ្វើម៉េចកុំឲ្យវាច្រើនលើសពី23.4ទៅយើងចែកទៅបងប្អូនណាយើងមិនថយតិចម្ដងគឺអ្វីចាហៅថាទម្លាប់ជាធម្មជាតិទី2ជឿខ្ញុំទៅចោះគ្មានអ្វីក្រៅពីកម្លាំងចិត្តនិងកម្ម mindset តែយើងប្រាប់វាថាម៉េចវានឹងធ្វើបានហ្នឹងយើងត្រូវខ្ញុំនិយាយរឿងមួយទៀតដើម្បីបងប្អូនលើកកម្លាំងចិត្តបងប្អូននេះខួរក្បាលយើងតែបើយើងប្រាប់យើងឯងប្រាប់វាថាធ្វើម៉េចវាធ្វើបានតែយើងឯងមិនប្រមប្រាប់វាធ្វើឬក៏យើងដូចថាចុះចាញ់វាឯងម្ល៉េះវាតែវាបញ្ហាដូចខ្ញុំនិយាយទៅរឿងនេះការពិតយើងនិយាយទៅរឿងតោនៅក្នុងព្រៃដូច Amazon នៅព្រៃនៅអាហ្វ្រិកាពួកតោពួកខ្លាវាឃើញខុសយើងបើវាអត់ឆ្លាតទេពួកវាឃើញផ្សេងណាចំអាដំរីនេះគឺជាមហូបអាហាររបស់អញដំរីនេះជាមហាខ្ញុំនិយាយម្ដងឯងតាមគេមកអញត្រូវតែស៊ីឲ្យតលបានវាស៊ីបានមែនបងខ្ញុំមើលថ្ងៃណាខ្ញុំដាក់មើលខ្ញុំចង់ដាក់តែចេះថាអូដាក់ទៅវិញណាគឺថាខ្លាមែនវាគឺអាជីរ៉ាអាអូតកោវេណាវាស៊ីតលបានក្បីណាវាស៊ីតលបានខ្ញុំសុំសរសើរពោះតាំងចិត្តមកអាខួរក្បាលវាថាអានេះជាចំណៃអញត្រូវតែស៊ីឲ្យគឺជាចំណៃរបស់អញតើមែនទៅជាចំណៃវាមែនខ្ញុំស៊ីតម្រៃមែនបងប្អូនអីខ្ញុំសុំសរសើរមកតោវាស៊ីតម្រៃមកតម្រេចបណ្ណានៃគូបាបណ្ណានៃឆ្លាប់ជាងតោទៀតប៉ុន្តែតោវាមានចិត្តវាចិត្តវាមុំមុតអញនឹងស៊ីឯងជាចំណៃរបស់អញឯងជាចំណៃអញអា mindset ណាអាគូក្បាលយើងបញ្ជាយើងវាទៅធ្វើរបស់បានក៏ពើតែខ្ញុំគិតខ្ញុំមើលថ្ងៃនេះអាសាជប់មកខ្ញុំអាសាមើលពេកទៅគេចិត្តផ្សារមកវាស៊ីក្ពើវាស៊ីយ៉ាងស្រួលមកអញ្ចឹងចុះក្ពើឡើងលើខ្លះខ្ញុំឃើញអណិតជួយនេះសັບខ្លះវាសັບឆ្លុះអណិតដល់ទៅលើអាខ្លាចាំចុះក្រោមអាក្ពើចាំណាជួនអេអាខ្លាស៊ីក្ពើអាក្ពើស៊ីខ្លាដែរវាស៊ីសងស៊ីសងអណាខ្លាំងជាអណាខ្លាំងព្រោះចិត្តហ្នឹងបងប្អូនអានឹងកន្លែងហ្នឹងណាមកហើយអានឹងមួយទី2ធម្មពលខ្ញុំនិយាយដដែលបងប្អូន Google តិចក៏ដឹងណាស់ណាវាប្រាប់យើងថាតើមួយមួយប្រហែលកាឡូរីប្រហែលគីឡូជូលបងប្អូនត្រូវដឹងការហាត់ប្រាណគឺជាការបង្កើតខ្លួនយើងឯងយើងបង្កើតឯងតាមពិតពីដើមវាគ្មានការហាត់ប្រាណគឺយើងរត់ទៅរំហោឥឡូវមហូបមកដល់មកទៀតម្ដងយើងត្រូវបញ្ចេញធម្មពលចោលណាបើយើងចេះកំសើបញ្ចូលច្រើនគឺយើងសល់លុយទៅវិញណាប៉ុន្តែជីវិតយើងពិបាកដែរយល់យើងត្រូវការសុបាយពួកយើងបង្កើតទៅហើយយើងឃើញគេញ៉ាំ you know ញ៉ាំឆាយើងមិនញ៉ាំដូចវាមិននេះ
វាមិនដូចថាគុកបាយយើងវាមិនអស់ចិត្តទេបងប្អូនអានឹងគឺជាការលំបាកមួយដែរបាទនោះបញ្ចប់យើង1000ឆ្នាំមុនខ្ញុំថាជឿថាមាននឹងបញ្ចប់ទៅមានបញ្ចប់ប្រកាន់ថាបើយើងដាក់បន្លែច្រើនអីទេតែនំមិនចប់ទេបន្លែនត្រីវាមិនជាបញ្ហាទេតែប្រហុកជាមួយនឹងផ្អកជាមួយស្ករអីអានឹងជាបញ្ហាទៅវិញបាទប្រហុកវាប្រៃច្រើនណាបងប្អូនរបស់ផ្អាប់ណាណាអានឹងទី2ទី3អា glycemic index ពាក្យនេះថាតើជាតិធម្មពលរបស់យើងចូលលឿនឬយឺននោះមានន័យថាជាតិម៉ាយរបស់យើងទាំងប្រមាណដែលយើងញ៉ាំហ្មងហ្នឹងឯងក៏សម្រុបក៏សម្រិតក៏ឥណ្ឌាក៏អីបងប្អូនតើវាចូលខ្លួនយឺតឬយឺនបើលឿនបើនិយាយពីរាប់ពាន់ឆ្នាំមុនរបស់របរដែលយើងញ៉ាំវាសម្រុបតែអស់អត់មានសម្រិតទេរកការចូលក្នុងឈាមរបស់យើងវាយឺតអាហ្នឹងឯងធម្មជាតិបង្កើតយើងឲ្យញ៉ាំរបស់ឲ្យចូលយឺតតែឥឡូវវាចូលលឿនពេកអាលឿនពេកបង្កើតរោគគេហៅថា glycemic index ពេកថាជាតិ glucose វាចូលពាក្យ glycemic និង glycemia គឺជាតិ glucose និង index ហ្នឹងគឺចំនួនទៅជ្រាបលឿនយ៉ាងម៉េចអញ្ចឹងវាមាន scale វាមានរង្វាន់មកវាថាពី0ដល់100យើងគួរញ៉ាំរបស់ណាធ្វើម៉េចឲ្យក្រោម50មានថាមានន័យថាក្រោម50ចូលឈាមយើងយឺតវាបំបែកទៅជាជាតិស្ករគ្លូកូណាជាជាតិអតូចជាបំផុតជាខ្លួនវាយឺតទៅតូចជាបំផុតបានវាចូលក្នុងឈាមយើងអានឹងយើងចង់បានអាណាត់ដែលយឺតមិនមែនអាលឿននេះសុខថៃស្អីក៏លឿនអាបាបូធីក៏លឿនអាទឹកក្រូចក៏លឿនអាបង្អែមយើងក៏លឿនអាស្អីក៏លឿនដល់មកលឿនពេកឥឡូវវាប្រាប់ពីមួយទៀតយើងហៅតែ refined food ពីដើមពីមុនយើងគេហៅ non refined food ពីចំនួន 100% ឆ្នាំមកឥឡូវ refined foodបើយើងបងប្អូនដែលរស់នៅបានយូររាប់រយឆ្នាំរាប់រយឆ្នាំឡើងលើនេះខ្ញុំថា blue zone នៅតាមព្រំអីណាចាំណាស់ហើយខ្ញុំដាក់ Facebook ឲ្យបងប្អូនដឹងកណ្ដាលប្រទេសនោះខ្ញុំមិនចាំនេះវិញឆែកទេហើយដូចអូគីណាវ៉ាអីដែរនោះពួកនោះគឺថាថ្ងៃថ្ងៃញ៉ាំរបស់ដូចជាសម្រូបមកស្អីស្អីក៏សម្រូបដែរហើយការរវល់នោះអត់ឈប់មិនលំទៅប្រឡប់មកយើងមនុស្សយើងកើតមកត្រូវតែរវល់ណាម្ល៉េះអ្នកនោះគឺយូរបាន100ជាតិបាទលើខ្ញុំនិយាយពី glycemic index ទៅការចូលយឺតពីដើមយើងហៅថា refined food ចាប់ផ្ដើមមានរោងចក្រអីខ្ញុំពីសង្គ្រាមលោកលើកទី1ហើយលោកទី2កាន់តែសម្រិតទៀតណាមានម៉ាស៊ីនកិនស្រូវមានម៉ាស៊ីននេះនោះម៉ាស៊ីនធ្វើនំស្អីស្អីណាមីឡើងមីឆុងដាក់ពុបឡើងញ៉ាំពុបអានឹងគឺលឿនណាមីយ៉ាងនោះគឺទៅជាតិជាតិគេហៅថាខ្មែរយើងមិនថាមកកម្ពុជាគឺជាតិបាយរបស់យើងវាលឿនមកអានឹងតែយើងធ្វើអីបែរតែយ៉ងមកឌូមិនអីទេបងប្អូនខ្ញុំនិយាយមិនមែនថាបងប្អូននេះខ្ញុំនិយាយថាយើងថ្លឹងនិងថ្លែងថ្ងៃណាយើងញ៉ាំអានេះល្ងាចយើងញ៉ាំមនុស្សយើងគឺថ្លឹងថ្លែងបន្តិចទៅគិតបន្តិចទៅថាអូជីវិតអញពីដើមរាប់ពាន់ឆ្នាំមកអញចេះដើមឡើយអញកុំទៅស្ដាំពេកកុំទៅឆ្វេងពេកដែរឆ្វេងពេកខ្ញុំនិយាយថាដូចអ្នកទាំងនោះផ្អែមនោះនៅប្រទេសពីរណាឥឡូវយើងដូចប្រទេសពីរដែរអាប្រទេសសម្រិតអឺសម្រូបនៅប្រទេសសម្រិតលើអមហាសម្រិតនោះវាហៅ ultra fine and super fine អានឹងតែគ្រោះថ្នាក់ទៀតសព្វថ្ងៃវានឹងតែ dimension វាមានទ្រឹស្ដី2ខ្ញុំសួរសាស្ត្រាចារ្យមួយក៏ឆ្លើយអត់ខាតដែរខ្ញុំយល់ទ្រឹស្ដី2គេហៅថាយើងพลิกផ្លាំងការរូបพลิกផ្លាំង dimension ឬ Alzheimer's disease ណាគឺទ្រឹស្ដីថ្មីក្រោយវាថាមកពីយើងញ៉ាំមហាសម្រិតមាន ultra fine super fine ដូចយើងញ៉ាំទឹកក្រូចដូចយើងញ៉ាំបង្អែមសុខាវាប្រើវីកូអត់ស្អីស្អីច្រើនណាស់ហ្នឹងគឺដាក់ទៅ zoom ចូលព្រៀងហើយមកខួរក្បាលយើងលេងសឹកតាជាតិហ្នឹងណាខ្ញុំបងប្អូនមើលអាជាតិអា energy drink ខ្ញុំសុំមិញខ្ញុំមើលខ្ញុំទៅសាលាក្រុងនៃជាតិណាចាំ
ខ្ញុំមើលលេងខ្ញុំមិនដែរញ៉ាំអា Red Bull ទេខ្ញុំចុំអានេះដាក់កាហ្វេច្រើនណាស់អានេះជាតិស្ករច្រើនណាស់អានេះចុំមានដាក់វីតាមីនខ្លះអញ្ចឹងបើយកទៅធ្វើឲ្យយើងមានកម្លាំងមានអីមិនប៉ុន្តែវាមានវីតាមីនទាំងហ្នឹងណាតែអាបញ្ហាជាតិស្ករហ្នឹងនេះវាច្រើនពេកដែលធ្វើឲ្យយើងមានបញ្ហាតអនាគតហ្នឹងណាបងប្អូនតែកម្លាំងកឡូតាមផ្សេងទាំងអស់អាហ្នឹង glycemic index ដល់វាច្រើនលឿនចូលលឿនពេកអា insulin យើងនេះដែលវាទុកមិនឆ្នេះវាទីជាតិស្ករចុះអាមនុស្សក្រោមវិញអញ្ចឹងមិនអ្នកទៅនោះផែនជាជួមួយថ្ងៃជួព្រលឹមថ្ងៃប្រលប់ជួនឯងដកវិចិត្រដឹកឲ្យជួមួយថ្ងៃ3ដងបងប្អូនដើម្បីចង់នឹងជាតិស្ករឈាមយើងប៉ុណ្ណាពួកខ្លួនយើងកើតមកស្អីស្អីក៏ត្រូវដូចម៉ាស៊ីនឡានចឹងត្រូវរត់ឲ្យស្មើតែមិនស្មើមានបញ្ហាអញ្ចឹងបងប្អូនចេះថាអញតែមានចឹងផងខ្ញុំតែមានចឹងមិនក៏ថាមានខ្ញុំថាម្ចាស់ថ្លៃអូយខ្ញុំលើកដៃថ្លៃព្រះយើងអ្វីអ្វីគឺមិនទៀងទាត់ដោយព្រះពុទ្ធមានប្រអង្ការចឹងអត់ទៀងទាត់ទេ life is impermanent ស្អែកនឹងស្អែកខាន់ស្អែកនឹងមួយថ្ងៃតែមួយថ្ងៃក៏មិនទៀងទាត់មិនមែនថាយើងកើតមកអមតៈទេអមតៈមានថាយើងមិនចេះស្លាប់មិនមានមេរោគអីគឺមិនមានរោគមានអីភាពអញ្ចឹងមកព្រះពុទ្ធលោកជាកូនស្ដេចឯងលោកទៅត្រាស់ដឹងគេសួរខ្ញុំពីសាសនាយើងហ្នឹងគឺលោកទៅត្រាស់ហ្នឹងគឺលោកទៅចង់ដឹងអំពីធ្វើម៉េចជៀសវាងនៅការវេទនានេះបាទមកក៏លោកត្រាស់ដឹងថាយើងត្រូវធ្វើចិត្តដើម្បីជៀសវាងនៅការវេទនាលំបាកនេះអញ្ចឹងទៅតែតែចិត្តស្គាល់ជួបពុកអាចិត្ត glucose អាចិត្ត insulin ដែលក្នុងខ្លួនយើងត្រូវបញ្ចុះវាជាប់តន់នេះជាប់រួចមិនទៅជាអ្នកទឹកនោមផ្អែមបងប្អូនតែគាត់វាច្រើនពេកខ្លួនយើងវាផ្ទុកជាតិខ្លាញ់ច្រើនពេកអាជាតិខ្លាញ់នេះมันអាចនាំកោសិកាអាជាតិធម្មពល glucose ចូលក្នុងកោសិកាយើងនេះដល់អត់ទៅវានៅក្នុងឈាមសរសៃឈាមវិញអានៅសរសៃឈាមធ្វើឲ្យសរសៃឈាមមានរលាកកោសិការបស់រាងកាយសរីរាងកាយខាងក្នុងរបស់យើងគឺរលាកទាំងអស់គ្នាអស់រលាកហ្នឹងឯងដែលធ្វើឲ្យមានគុណវិបត្តិអីផ្សេងផ្សេងមិនត្រឹមតែទឹកនោមផ្អែមទេបងប្អូនជាតិស្ករដែលនៅក្នុងសរសៃឈាមយើងវាខ្ពស់ជាងធម្មតាប្រលឹមឡើងភ្លាក់ឡើងយើងត្រូវអត់ញ៉ាំអីអត់មកយប់តភ្លឺហើយយើងត្រូវអត់មានញ៉ាំអីចូលយើងត្រូវជាតិស្ករក្រោម6ធម្មជាតិខ្លួនយើងបង្កើតមកត្រូវក្រោម6អានេះប្រទេសអូស្ត្រាលីយើងប្រទេសអូស្ត្រាលីប្រទេសខ្លះខ្លះតែប្រទេសយើងយើងរវល់ខុសគ្នាប៉ុន្តែអីដូចតែគ្នាវិញទេយល់ទេខ្ញុំបាច់ទៅយល់ជាពេកជាពេកនេះមានន័យថាប្រទេសខ្មែរយើងគឺថាត្រូវក្រោម100ឬ104ហ្នឹងអូតែញ៉ាំបាយ2ម៉ោងក្រោយទីចង់ដឹងលំពេងយើងដែលបញ្ចេញជាតិអង់ស្លីនវិទៀងជាតិអាក្លុយកូននឹងចុះប៉ុណ្ណាធ្វើឲ្យក្រោម8ប្រទេសខ្មែរយើងយើងត្រូវថាក្រោម144ឬ140អាហ្នឹងសំខាន់ណាស់អញ្ចឹងខ្លួនយើងដូចម៉ាស៊ីនឡានទូទៅយើងបងប្អូនខ្លះជឿអាតាម Facebook ហ្នឹងគេអូអានេះត្រូវដាក់អីក៏ដូចត្រូវគ្រប់មុខអាហ្នឹងជាការកុសលអកុសលមកគឺបំពល់សង្គមមកតែក៏ត្រូវអីក៏ត្រូវអីក៏ត្រូវមិនមែនទេខ្លួនមនុស្សយើងដូចជាឡានមួយដែលគ្រឿងគ្រប់យ៉ាងពេកឡានតែយើងច្រើនជាងឡានទៀតហើយអាប្រដាប់ដាកុំព្យូទ័រក្នុងខ្លួនយើងមហាសំញាំមិនហើយស្អីស្អីត្រូវស្មៃបងប្អូនសាកមើលកម្ដៅមកអែអូនឡាញតែ3940ប្រកាសលើឃើញទេខ្លួនយើងអត់ទេស្អីស្អីក៏ដើរស្មៃទៅអាហ្នឹងជាតិស្ករឈាមយើងគឺយើងញ៉ាំហើយគឺត្រូវការក្រោម8 2ម៉ោងក្រោយមុននឹងញ៉ាំពេលព្រឹកអត់អីញ៉ាំទៅក្រោម6អានេះនៅអូស្ត្រាលីណានៅស្រុកយើងងល់ញ៉ាំពីជំនាញរបស់មិញអញ្ចឹងយើងអត់យល់កន្លែងយើងនិយាយថាបន្ទោសនេះបន្ទោសមិនមែនមកពីការយើងមិនយល់តែសាសយើងវាខ្វះកាសែតខាងសុខភាពខ្ញុំមិនដឹងនេះនៅស្រុកយើងបើតែខ្ញុំមើលនៅស្រុកអូស្ត្រាលីយើងខ្វះកាសែតមើលខ្វះអីមើលពួកកាសែតមួយគេមានច្រើនប្រភេទណាក្នុងកាសែតមួយអញ្ចឹងបងប្អូនទស្សនាប្តីក៏ដោយ
គេមានអាយុពីសុខភាពបរោះសុខបែបរីងពីការហូបចុកពីអីអានោះមួយចំណែកតែគេរឿងពីព័ត៌មានផ្សេងផ្សេងស្អីគ្រប់យ៉ាងក្នុងនោះដូចជាសឡប់កកូនយ៉ាងមានស្បែកត្រើមានស្បែកបដោះមានអីក៏មានតែយើងនៅនេះយើងអត់មាននេះខ្ញុំធ្លាប់មានម្ដងខ្ញុំនិយាយតដែលប្រហែលឆ្នាំមុនប្រហែល10ឆ្នាំឆ្នាំមុនអ្នកខាងស៊ីនេះគេខំបង្កើតកាសែតមួយខ្ញុំជួយសុបស្មារតីខ្មែរតែខ្ញុំខំទិញមួយឆ្នាំចំណាយលុយអត់ច្រើនប៉ុន្តែយើងអត់មានគេចូលចិត្តមើលណាអានឹងគេបញ្ហាយើងត្របោះចោលទៅក៏គ្នាក៏ដលំដល់នៅខេត្តស៊ីនីនៅប្រទេសនៅស៊ីនីនោះតែប្រសាសនៅនេះប្រទេសគេច្រើនប្រទេសអាសាសគេច្រើនកសែតគេច្រើនមែនទេមកកសែតចិនបងអូយរងអស់ហើយហើយខ្ញុំដាក់តែមកក្រុមណាមកក្រុមកសែតនឹងរបស់ប្រេអស់អស់វៀតណាមវិញចឹងដែរមកហើយវាកសែតអូស្ត្រាលីយ៉ាងណាខាងចាស់ចាស់អីដាក់មកប្រើអស់គឺគេជួយចិត្តមើលការមើលសំខាន់ជាងមើលអានេះគឺនៅតែការសិក្សាតាមដានមើលរាល់ក្នុងអាទិត្យនេះខ្ញុំមើលប្រហែលថ្ងៃមុនខ្ញុំចាំការមើលសៀវភៅនេះសំខាន់ជាងអាមើល Google អា Mobile Phone នេះឆ្ងាយព្រោះវាធ្វើឲ្យយើងខុសក្បាលយើងមានការតំណាក់តំណងផ្សេងផ្សេងខ្ញុំអាចពីទៅវិញឆ្ងាយព្រោះខ្ញុំចង់ឲ្យខ្លីដូចនេះណាបងប្អូននឹងអំឡោះឲ្យអា Super Fine អា Ultra Fine នេះក៏ជាស្គាល់ចូលខុសក្បាលច្រើនពេកអា Glucose នឹងអា Insulin នេះទីងចុះតន់នេះធ្វើឲ្យលីកកោសិកាខុសក្បាលមិនធ្វើឲ្យយើងឆាប់ភ្លេចភ្លាំងចាស់មុនចាស់មុនយុវតែអតិស្តីមុនគេអតិស្តីផ្លាតអាផ្លាតខ្ញុំបាច់ពីឈ្មោះនេះខ្ញុំសួរគឺធ្វើឲ្យវារុំកោសិកានោះទៅធ្វើឲ្យនេះប៉ុន្តែមានថ្នាំលេខដែរជួយដែរមិនច្រើនណាប៉ុន្តែថ្នាំមួយទៀតដែលថាជួយលាងអាផ្លាតនៅអាកំអែរបស់ហ្នឹងណាវាទៅជាអង្គការសាគីជាតិជាមួយ FDA អាមេរិកឬក៏នេះគេមិនអោយដូចសានចាស់ជួយមួយចំនួនបើមួយចំនួនទៀតវាមិនចំនួនបានច្រើនណាមួយចំនួនទៀតវាគ្រោះថ្នាក់ដោយហាគុណផលវិបាកច្រើនពេកម្ល៉េះខ្លះគេសុកចិត្តភាបានដល់ខ្លួនឯងឯកជនអានឹងគេតែអាមេរិកមែនអានឹងគេអាចទៅបានប៉ុន្តែគេមិនអាចឲ្យលុបឯសារតែគុណវិបត្តិច្រើនពេកថ្នាំមួយមួយនឹងលុបនៅក្នុងសាទីផ្សារពិភពលោកគឺត្រូវការយ៉ាងតិច 70-80% នេះបានគេឲ្យយើងលុបដែរគេមិនចេះឲ្យយើងចេះលុបឯណាបងប្អូនអានឹងតែពិបាកដែរល្អដែរព្រោះវាយើង 70-80%បានគុណសម្បត្តិគុណវិបត្តិតែ 10-20% ហ្នឹងគឺមិនអីហ្នឹងគឺទៅតាមដំណើរណាបងប្អូនតែដល់វិចារពីក៏គេមិនអោយដែរហ្នឹងនេះបញ្ហាប៉ុន្តែការសិក្សាមួយដែលខ្ញុំជម្រាបអតិថិមុនទេបងប្អូនហ្នឹងខ្ញុំយល់ថាឥឡូវវិជាសាស្ត្រខ្ញុំជម្រាបបន្តិចទៅចុះមុននឹងចូលរឿងរោគពរោគខ្ញុំនិយាយខ្លីខ្ញុំអត់មាននិយាយរាយរាប់ទេបងប្អូនណាគឺថាសប្តាហ៍នេះមានវិជាសាស្ត្រដែលខ្ញុំតាមបានពី3-4ឆ្នាំហើយគឺគេនឹងបង្រៀនកងទ័ពរបស់យើងនេះគេហៅ antibody ហៅអង់ទីកូយើងនេះវាមានច្រើនមាន T cell មានស្អីស្អីណា killer cell ឯនោះគេបង្រៀនវាគេបណ្ដោះអាជីងវាមកកែក្នុងខ្លួនអានោះនិយាយថា control វាទៅចាស់អំសិន control វាទៅចាស់ឲ្យទៅសម្លាប់កោសិកាមហារីខ្ញុំសង្ឃឹមអនាគតដែលគេកំពុងតែរកអ្នកជួយទិញ share របស់ហ្នឹងនេះតែខ្ញុំយកមិញក៏ចូលជួយគេទៅណាជួយពន្យល់អ្នកខ្លះណាពួកខ្ញុំយល់ច្បាស់ខាងនោះពួកខ្ញុំតាមដានច្បាស់ឡងអានឹងគឺជាវិជ្ជាមួយដ៏ជឿនលឿនណាស់អនាគតខ្ញុំសង្ឃឹមដែរបើសូម្បីទៅតាមដូចជាយើងទស្សន័យគឺពួកយើងសាកទៅលើកណ្ដោជោគជ័យដល់មនុស្សគេនឹងសាកពីឆ្នាំ2000ពីឥឡូវតើពី2025ទៅ2028នឹងអាចលុបជាផ្លូវការបើប្រសិនជាជោគជ័យដោយការរកមកនឹងការរកឃើញមែនតែគេយកតងសក់ដែលមកកាត់ stem cell ដែលខ្ញុំជួយ sponsor ឆ្នាំទៅហើយឆ្នាំនេះ genomic ទៀតគឺសិតតែរកទៅផ្លូវហ្នឹងឥឡូវគេ stem cell គេថា
ដែលពេលកុមារចាប់ផ្ដើមកកើតទារកហ្នឹងម្ដាយបង្កើតទារកហ្នឹងគឺអា stem cell សំខាន់គឺថា stem cell ហ្នឹងខ្ញុំចង់និយាយកោសិកា stem ហ្នឹងគឺថាវាជាថានិយាយថាមុនដំបូងគេចាប់ដូចដើមឈើថាឫសចេញមុនគេចាប់វាអាចបែកទៅជា mate ឈើទៅស្លឹកឈើត្រូវផ្កាឈើត្រូវសំបកឈើអីណាបងប្អូនណាដូចគ្នាមនុស្សយើងដែរគ្នាបន្តិចហ្នឹងតែវាកែប្រែទៅណាបងប្អូនយើងគាត់តែកោសិកាមេជីវិតបរោះជាមួយនឹងពងនារីពុកតាំងវាកើតព្រងទៅជាក្បាលគោះក្បាលព្រៃចំោះតាជាសក់អីណាអាហ្នឹងគេសុំខ្លាំងម្ល៉េះគេរកដល់ចំណុចហ្នឹងសិជាសាដល់ចំណុចហ្នឹងម្ល៉េះគេយក stem cell ហ្នឹងបង្កើតមកប្រើគេយកតែកោសិកាដែលបង្កើតគេហៅថាខ្ញុំនិយាយពាក្យមិនថាម៉េចដល់កាប់ថាកងតបយើងទៅចោះស្រួលកងតបគេហៅ T cell ឬក៏ killer cell គេយកអាកោសិកានឹងឈ្មោះ T cell ចោះឬក៏ killer cell ចោះយកកោសិកា killer កោសិកា killer យកទៅចំមិនមកចំមកបានរាប់លីមកហើយបានគេយកបញ្ចូលទៅខ្លួនមនុស្សយើងឬថាបញ្ជូនកដោសិនឡាច់ថាមនុស្សយើងទៅនិយាយមនុស្សស្រួលណាគេកំពុងចង់សាកបងគាត់កំពុងតែ FDA គឺថាអង្គការធំនៅអាមេរិកនឹងគេនឹងទទួលស្គាល់ឲ្យយើងសាកបងទៅលើមនុស្សឥឡូវគឺសាកដោហើយមានតែឥឡូវថយយើងមហារីក្នុងស្បូនយើងទៅចោះឬក៏កើតរោគសាច់ក្នុងស្បូនមហារីនៅថា ovarian cancer ក្នុងកន្លែងមកកំពុងណាយើងពន្យល់ចាក់ថ្នាំចាក់តាមចាក់អកងតបនឹងឯងដែលយើងបង្រៀនវាណាយើងកែប្រែចោលអឺពាក្យថ្មីបបាដែរយើងត្រូវកាត់ត DNA វានឹងដាក់អាណាមួយឲ្យត្រូវថាឃើញអកោសិកាមហារីកឲ្យខុសនឹងកោសិការបស់យើងធម្មតាវាទៅសម្រាប់អកោសិកាមហារីកកោសិកាមហារីកនិងកោសិកាយើងដូចគ្នាបែបបងប្អូនគាត់ថាអាហ្សែននេះវាកែប្រែបន្តិចវាទៅជាមហារីកវាដុសលឿនជាងធម្មតាវាបង្កើតវិញថាកាត់កូនចៅកោសិកានឹងវាលឿនពេកតែមកខ្ញុំនិយាយទៅរឿងបន្តិចទៀតឡើយព្រឹងមហោបអាហារអ្វីវិញទៅធ្វើឲ្យយើងជួបនេះកើតមហារីកឯសារអ្វីហ្នឹងទីទីខ្ញុំពិតបងប្អូនហ្នឹងអានតាក់ទុកដូចគ្នាបែបរឿងមិញហ្នឹងដល់អញ្ចឹងទៅគឺវាទៅសម្រាប់តែហ្នឹងឯងដល់វាខែកោសិកាយើងធម្មតាដល់សម្រាប់ឯងពួកយើងបរិយប៉ុនមួយទៀតខ្ញុំនិយាយចំនួនគេហៅ COVID ហ្នឹងបងប្អូនប្រទេសតាវិទ្យាសាស្ត្រយើងឆ្លាតពីដើមយើងយកមេរោគធ្វើវិខ្សោយយើងចាក់ចូលអាហ្នឹងដើម្បីឲ្យកងតបភ្នាក់ចុះអានេះសត្រូវមកពីណាប៉ុន្តែមិនអាចសត្រូវនឹងខ្សោយជាងកងតបយើងបន្ទាប់មកមិនគេសម្លាប់វាណាគេនោះគេធ្វើខ្សោយបន្ទាប់វាសម្លាប់វាគេចាក់បន្ទាប់មកទៀតឥឡូវនេះដែលយើងខូវីដនេះដើម្បីបញ្ញាប់ពេកនេះគឺគេយកអា DNA គេណាពាក្យខ្ញុំចាប់ប្រាប់ពាក្យ DNA ខ្មែរយើងមិនហើយគឺជាតិម្យ៉ាងដែលបញ្ជាមេរោគហ្នឹងបងប្អូនតែក្នុងខ្លួនវាគេហៅថាក្បាលម៉ាស៊ីនវាទៅចុះឬខួរក្បាលវាចុះយកអាហ្នឹងឯងយកចេញមកបង្កើតអាហ្នឹងឲ្យច្រើនទៅហើយបញ្ចូលខ្លួនយើងបានគេថាចុះពួកអាចែននឹងគឺតំណាងយើងបងប្អូនមកថាចង់ឲ្យយល់ចេះនឹងពយល់ចេះលើបងប្អូនទៅគេជាមួយនារីណាម្នាក់ហើយនារីចោទថាយើងជាពុកគេគេយកកូននឹងជែនគេហៅគេហៅស្អីខ្ញុំភ្លេចបាត់ហ្នឹងមកនិយាយជាប្រាប់គេហៅ DNA ហ្នឹងយក DNA កូននឹងមើលជាមួយឪតាខាប់ដូចគឺដូចហ្មងចឹងមកគេចាប់ចោលលើស្រួលគេដឹងហើយវាយើងរំលោភគេគេដឹងទេយល់ទេអានឹងដែលគេអត់រួចអានឹងខ្ញុំចង់និយាយកន្លែងហ្នឹងបាទអានឹងសុខថាវិទ្យាសាស្ត្រដល់អាចារ្យគេធ្វើផែនទីរបស់អា DNA យើងអា DNA គឺថាជាមនុស្សម្នាក់ៗខុសៗគ្នាបងប្អូនអា DNA ដូចយើងពីដើមយើងផ្ដិតមេដៃមេដៃមួយៗខុសៗគ្នាអាចារ្យហ្នឹងណាបាទតែដូចលើខ្ញុំមិនដឹងថាពីដើមគឺយើងនៅខុសៗគ្នាអា DNA ដូចគ្នាចឹងម៉ាត់វា
ដល់គេដឹងម្ល៉េះអាមេរោគអូនកណ្ដាលតែយើងបង្កើតអត់ខ្ញុំនិយាយពីរឿងមេរោគនោះវិញអាវ៉ៃរុសនឹងកងតបយើងចឹងកងតបយើងឃើញថាអីអាអង់ទីកោយើងគេអាយ៉ានេះមកនេះដូចជាចម្លែងមិនរបស់យើងមិនគ្នាយើងវាទៅប្រឆាំងវាទៅចឹងយើងចាក់វ៉ាក់សាំងដើម្បីបង្កើតកងតបឲ្យត្រូវនឹងអាមេរោគនោះមកអាមេរោគ COVID នោះមក COVID វាចេញប្រៃខ្លួនវិទ្យាយើងត្រូវចាក់វ៉ាក់សាំងទៀតដើម្បីទប់ទល់មកវិទ្យាបាទម្ល៉េះមួយឆ្នាំមួយឆ្នាំយើងក្រើកខ្លួនប្រសាយដូចគ្នាចេះចាក់ចាក់ទៀតនឹងមានន័យថាអាមេរោគវាឆ្លាតជាងយើងយើងដើរក្រោយចោលអត់តើពួកកូវីដអមេរិកគ្រុនអមេរិកហ្វ្លូនោះតើគ្រុនប្រសាយធំនោះវាថាយើងជាចោលចុះយើងដើរក្រោយចោលហូតហើយទៅមកអូខាងអឺរ៉ុបហ្នឹងវាមានអឺរ៉ុបណាយើងខាងអូស្ត្រាលីនេះចាប់ផ្ដើមបង្កើតមេរោគគុយឃ្លីដើម្បីចាក់ថ្នាំហ្នឹងដើម្បីជួយប្រឆាំងនឹងអមេរិកហ្នឹងវាឆ្លងពីអឺរ៉ុបពួកកប៉ាល់ហោះសម្រាប់ឲ្យដាក់កប៉ាល់ហោះនេះដែលវាធ្វើឲ្យយើងមានបញ្ហាចេះថាជឿនលឿនពេកក៏បញ្ហាមិនជឿនលឿនពេកក៏មិនបញ្ហាបងប្អូនយល់ណាជឿនលឿនពេកដែលសុខចិត្តបើយើងប្រសិនជាចិនពេលដែលដឹងថាកូវីដភ្លាមណាគឺគេហៅ quarantine គេគប់ខាំងអត់ឲ្យមនុស្សចេញកន្លែងក្នុងភូមិហ្នឹងឯងឲ្យបិទចិត្តណាហើយភៀសបានតែភូមិហ្នឹងគឺយើងអត់មានបញ្ហាប៉ុន្តែយើងឯអារឿងសេដ្ឋកិច្ចហ្នឹងចេញចូលចូលឡើងកបាល់ហោះចុះកបាល់ហោះឡើងចុះមិនចុះអរពិភពលោកម្នាក់ណាក៏ប្រទេសណាក៏ COVID ទាំងអស់គ្នាបន្តអានឹងកំហុសរបស់មនុស្សយើងដែរកបាល់ហោះបងប្អូនដឹងហើយប្រហែលមកពីនេះទៅស្រុកខ្មែរប្រហែលមកពីនេះទៅស្រុកថៃប្រហែលមកពីនេះទៅ Queensland អានឹងតែជាអ្នកនាំមេរោគយើងនេះនាំអាមេរោគ COVID ទៅពេញទៅពីពិភពលោកនោះយើងមិនគោរពច្បាប់ធម្មជាតិបើយើងគោរពអត់បញ្ញាបើប្រទេសចិនពេលហ្នឹងដឹងតែខ្លួនឯងចឹងកម្លាក់ការបាំងឲ្យព្រៀបអត់ចេញទៅណាថា quarantineដូចខ្ញុំនិយាយថាបងប្អូនតលីស្រុកខ្មែរបើតារីករស់ក្អួតអសន្តរោគមកដល់ចវាយខែនេះគឺថាគេវាយសົບនោះគឺមេភូមិខាំងកុំអោយអ្នកនឹងចេញពីនឹងអសន្តភាពបានតែម្ដងនឹងអត់អោយចេញតាណាទៀតតែចេញអ្នកចេញហើយអ្នកនាំទៅចម្លងគេចម្លងឯងដូចពេលទឹកជន់ម្ដងនេះយើងមានអសន្តរោគដោយសារលោកមួកចេញពីតគុណពីអីទៅរហូតហៀទៅឆ្លងគ្នាទៅវិញទៅមកអានឹងអានឹងឯងបាទនេះយើងបកមកពីរឿងនេះដែរចាំមិនថាមានវិជ្ជាសាមួយទៀតគេយកមេរោគ virus មកអាមេរោគដែលចឡងយកអាមេរោគ virus នោះគេអាចកែប្រែ DNA វាឲ្យវាស្គាល់អាមហារីកកោសិកាមហារីកបើយើងអាចយកកោសិការបស់យើងកងទ័ពរបស់យើងទៅសម្លាប់មេរោគអានេះជាវិទ្យាសាស្ត្រថ្មីបងប្អូនអាមុនមួយទៀតគឺប្រទេសរុស្ស៊ីក៏គេយកអាកោសិកគេយកអា virus នោះគឺគេយកអា DNA វាខ្ញុំទៅប្រាប់ពី DNA ដែលយើងចង់ដឹងថាណារំលោភអ្នកណាអីណាគឺយើងសម្លាប់អ្នកណាគេចង់ដឹងអាចោណាសម្លាប់អ្នកនេះគេយកមើល DNA ទៅឡើយគេដឹងចាំមើលខ្លះគ្នា30ឆ្នាំចុះពុក30ឆ្នាំតោះឥឡូវដល់គេយក DNA មកមើលអាពេលនេះណាពេលឥឡូវវាជាសត្វជឿនគេយក DNA ហ្នឹងប្រៀបធៀបជាមួយឈាមជាមួយដៃជាមួយម្រាមដៃទៅចុះអ្នកនេះមិនសោះអ្នកផ្សេងសោះមិនដឹងអ្នកណាផ្សេងມັນរំលឹកឲ្យគ្នាចេញមកវិញគេនឹងចប់គុក30ឆ្នាំដោយអត់បានការដោយសារការបលិះចោតចំណងមនុស្សជាងចៃដងយើងដើរទៅចំពេលដែលគេបលិះដេញរោចោលហើយយើងដើរចំពេលគេថាដល់ចំដើមចោលចប់យើងក៏ទៅជាចោលគេទៅពីដើមឥឡូវយើងជាសាស្ត្រ DNA ខ្ញុំនិយាយពី DNA ទៅឲ្យបងប្អូនរៀនចំហ្នឹងអញ្ចឹងនិយាយសុខវិញចំពី DNA ណាក្នុងខ្លួនយើងយើងរាប់រយ DNA អ្នករៀនវិទ្យាសាស្ត្របានយល់និយាយថាខ្លួនយើងមាន DNA បញ្ជាអីវិញណាតែ DNA ប្រែប្រួលយើងក៏បញ្ហាដែរនឹងបាទនឹងបញ្ហាបាទ
អានឹងគឺថាទីអញ្ចឹងមាន3ចំណុចបងប្អូនណាអញ្ចឹងប្រកបការស្កាតនឹងទី1បងប្អូនត្រូវចាំបញ្សរពគឺថាធម្មពលយើងបញ្ចូលខ្លួនយើងត្រូវគិតថាអណានេះតិចណាច្រើនយើងត្រូវបន្លែច្រើនផ្លែឈើច្រើនតែផ្លែឈើក៏មានជាតិធម្មពលខុសៗគ្នាប៊ូទូរ៉េនផ្លែមៀនជាមួយផ្លែប៉ោមជាមួយផ្លែស្ទ្រូប៊េរីជាមួយផ្លែព្រីងជាមួយផ្លែទំលាប់ជាមួយផ្លែចាំអីវាខុសគ្នាទាំងអស់ធម្មពលមកបងប្អូនត្រូវញ៉ាំនៅណាញ៉ាំអានេះច្រើនទៅថយអាណាខ្លះដែរមិនតែថ្ងៃណាគូទូរ៉េនថ្ងៃណាទូរ៉េនព្រោះអានមានលុយទិញណាអញ្ចឹងពីដើមវាហៅជាជំងឺអ្នកមានទៅវិញអ្នកទឹកនោះប៉ែមតាមពិតមិនមែនទេមកពីអ្នកនេះវាសំណុកពេកហើយញ៉ាំធម្មពលច្រើនពេកតែជាទឹកនោះប៉ែមបាទអានេះបងប្អូនចង់យកដែរទី2កំមុនតម្រោះរវល់កំមុនត្រូវច្បាស់យើងត្រូវលើខ្វាន់ទីទុបន្ថយម្ដងទីម្ដងគឺស្អាតខ្ញុំនិយាយលេងបន្តិចចុះហើយយើងញ៉ាំបន្លែផ្លែឆៃច្រើនជាងបាយយើងញ៉ាំត្រីច្រើនជាងញ៉ាំសាច់តិចគឺថ្ងៃក្រោយសាច់យើងស្អាតមកបងប្អូនស្អាតហើយចុះយឺតយឺតយឺតមានន័យថាស្បែកយើងមានពេលពីអង់គ្លេសហៅ adjusting ណាខ្មែរយើងថាវាត្រូវរៀបរយព្រោះវាបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងទៅយើងស្គមទៅស្អាតទៀតខ្ញុំសូមសួរស្អាតពីបវរកញ្ញានៅពីដើមយើងធំថត់ដូចបាវតែយើងស្រកយឺតយឺត3 4មួយឆ្នាំកន្លះឆ្នាំមួយឆ្នាំបានស្រកមកនៅតម្ងន់ដែលយើងចង់បានណាចាងន់ដែលធម្មជាតិឲ្យយើងណាមកថាយើងតម្ងន់50គីឡូអត់តម្ងន់តែយើង60គីឡូចុះកំពស់យើង1ម៉ែត្រ50ទេតែបើយើងគិតមែនតើយើងប្រហែលជា47គីឡូឯងតម្ងន់ដែលធម្មជាតិឲ្យយើងតែយើងដល់60គីឡូយើងធ្វើបន្ថយ13គីឡូមកយើងនៅតែ47គឺថាយើងល្អហើយ1ម៉ែត្រ55អីណាហ្នឹងអានឹងយើងត្រូវការ13ឲ្យគេហៅថាយើងរស់យើងញ៉ាំដើម្បីរស់ទេអានឹងសំខាន់មួយថ្ងៃកាត់មួយថ្ងៃកោក៏មិនទេថាខ្ញុំបង្រៀនបងប្អូនឲ្យធ្វើបានខ្លួនឯងមែនទេណាយើងនៅតែចេញក្រៅយើងតែឆ្ងាញ់នឹងញ៉ាំតារេនៅញ៉ាំតាបាយកណាត់សងខ្យាយនៅដដែលទេតែគំភិតតែគំរដែលដដែលរាល់ថ្ងៃអាណាក៏ឆ្ងាញ់អាណាក៏អីបើយើងដឹងធម្មពលអីខ្លះឆ្ងាញ់នេះអត់សូវមានធម្មពលមានបញ្ញាឡើយលក់តែគ្រឿងខ្ញុំចូលចិត្តដែរបាញ់ឆែវិញណាបងប្អូនបាញ់ឆែបើយើងដាក់សាច់តិចអីតែសំបកវាមិនសូវច្រើនហ្នឹងតែសំដែងបដោះច្រើនក្នុងហ្នឹងណាហើយទឹកត្រីទៅលក់ទៅហើយនឹងលក់សាឡាត់ណាជីម្ងជីអីទៅណាគឺបងប្អូនអត់ឡើងគីឡូបាយទេពួកវាសិតតែបន្លែនឹងសំដែងបដោះយល់ទេតែបាយជាតិបាយគឺជាស្រោមពីក្រៅណាយើងណាហ្នឹងអានឹងនិយាយលេងណាបងប្អូនអញ្ចឹងរឹកដែរដែរបងប្អូនយល់ទេណាហើយមួយទៀតកុំអោយសម្រពសម្រាប់ពេកគឺសម្រពជម្រប់សម្រពណាតែសម្រាប់ពេករាល់ថ្ងៃរាល់ថ្ងៃទួលទួលបើយើងមិនយល់ទេអានឹងនេះបញ្ហាទឹកក្រូចខ្ញុំឃើញអ្នកបើកត្រាក់100មានធំធំដល់100កំផុតលើកចុះប៉ុណ្ណឹងចុះពីត្រាក់អញ្ចឹងរួយប៉ុញខ្ញុំពេកឈប់នៅអាកន្លែងភ្លើងសុំណាងាប់អើយទឹកក្រូចបាយខូខាកូឡាសិនដាក់មួយលីត្រ2លីត្រអីនោះដាក់តែងាប់វាមិនតែអញ្ចឹងមកវាមិនចឹងងាយស្រស់ព្រោះមានអុយមានហើយឈិនធម្មពលតែចកូឡានហ្នឹងអាដៃហ្នឹងឈិនធម្មពលអាខ្លួនហ្នឹងអត់ធ្វើអីទេបងអាហ្នឹងតែមិនងាយចុះគីឡូទេបងប្អូនមិនងាយចុះទេណាបើបងប្អូននិយាយលេងអានេះកុំស្រាប់របស់ខ្ញុំបើបងប្អូនចង់ចំណេញលុយហើយចំណេញសុខភាពទៀតហើយបងប្អូនបញ្ចូលធម្មពលតិចរបស់តិចម្លន់ថោកឯងបងប្អូនជឿនសម្លាប់អីថោកឯងខាត់ណាខាត់អីថោកឯងស្ពេចក្រោស្អីហ្នឹងបងញ៉ាំមនុស្សហិចឆាប្លែកដល់ទីយោសាច់ក្រហមវាកំសឹងញ៉ាំជាទីទូនបានណាតែទីនិយាយពីគុណវិបត្តិគុណសម្បត្តិផងណាហើយយើងបាយតិចនេះទៅចែកដូចគ្នាយូរទៅវាសមទំលាប់ច
ជាធម្មជាតិទី2ពាក្យអង់គ្លេសថា habit is your second nature ស្អីក៏ដោយជឿខ្ញុំណាអានេះហ្នឹងបញ្ចប់រឿង3ខណ្ឌខណ្ឌណាធម្មពលបញ្ចូលអាក្រៃស្មីនេះគឺរបស់សម្រូបនិងសម្រិទ្ធនិងទី3ទៅវាស់រង្វាន់ទម្ងន់ឬក៏វាស់ក្បាលពោះយើងបរោះធ្វើម៉េចកុំឲ្យលើសពី90ជុំវិញក្បាលពោះយើងយកម៉ែត្រមកហ្នឹងទៀតម៉ែត្រកណ្ដាប់ហ្នឹងបើ90ទៅ100យើងនឹងអាចមានបញ្ហាទីហ្នឹងគេត្រូវខ្ញុំអត់ទៀងខំមួយតង្វាន់ទៅដឹងតែមិនទាន់ដល់ឥឡូវយើងនៅក្មេងតែយើងចាស់មិនមានបើបងប្អូនមិនព្រមបថយនៅក្រោមបរោះក្រោម90សង់ទីម៉ែត្រទៅយើងនឹងមានបញ្ហាមកដល់យើង60 70ឡើងទៅគឺមកបន្តិចឡើងទៀតតែខ្លះតាំងពី40អីទៅហ្នឹងហើយនារីវិញគឺថាធ្វើម៉េចឲ្យក្រោម80ក្បាលជុំពេញក្បាលពោះនារីណាពោះជំរុកគាត់ដែលទុកខ្លាំងគឺនៅតាគៀកមិនហើយធ្វើម៉េចឲ្យក្រោម80តែ80ទៅ90គាត់នឹងអាចទេមិនតន់អាចព្រមស៊ីសមមនុស្សម្នាក់ណាខុសខុសគ្នាពូនខុសខុសគ្នាខ្ញុំនិយាយដូចឡានណាណាឡានណានឹងខុសខុសគ្នាបងប្អូនណា80ទៅ90ខ្លាំងតន់នេះលេខ number ឈីមក90ទៅ100អានឹងគឺដល់នារីយ៉ាង80ក្រោម80បងប្អូនជុំវិញក្បាលពោះណាញ៉ឹងបាទតែក្បាលពោះគាត់80ទៅ90នឹងអាចខ្លាំងមានបងខ្ញុំរងថ្ងៃខ្ញុំមិនអាចនិយាយពោលវិជាការសិទ្ធិរបស់គេធ្វើឲ្យគេខឹងទេព្រោះយើងមិនមែនដូចសាសគេយើងខុសសាសគេបន្តិចទំនៀមទម្លាប់យើងមិនអាចនិយាយត្រង់ពេកទេពាក្យពិតរៀងរែងរែងស្លែងអានឹងនិយាយពិបាកខ្ញុំពិបាកនិយាយម្ល៉េះខ្ញុំអ្នកតកាខ្ញុំជួនឯងមកខ្ញុំចង់និយាយអីបង្រៀនជួនឯងខ្ញុំនិយាយស្អាតស្អាតទៅកន្លែងកតុបអីស្អាតឬបង្រៀនស្អាតស្អាតតែនិយាយទូទៅខ្ញុំនេះហើយអ្នកដែលមកទីឆ្នាំខ្ញុំនេះមិនអាចនិយាយត្រង់ទេត្រូវរកផ្លូវវាជាវាឡើងប៉ុន្តែជាការមួយមិនល្អរវិញពួកមិនអាច 100% ជុំថាបងប្អូនទៅវិជ្ជាដឹកចង់បងប្អូនណាទៅវិជ្ជាដឹកណាដែលអាចផ្ដោយោបល់យើងច្បាស់ហើយគាត់យល់យើងច្បាស់មកយើងទៅសាសដែលយើងមិនយល់ស្បនេះគឺគេស្មានហើយជួយខ្ញុំមកអ្នកណាក៏ដូចអ្នកណាដែរហើយបើវិជ្ជាដឹកយើងទៀតបើថាអាចវិជ្ជាដឹកខ្លះសាសគេមានប៉ុន្តែមានអ្នកបកប្រែល្អគឺមិនបញ្ហាទេមិនបញ្ហាគេមិនដឹងពេលគេប្រាយខ្ញុំក៏ខ្ញុំធ្វើការនឹងទីពេលណាគេជួយចិត្តប្រាយខ្ញុំណាដោយសារខ្ញុំទៅជួយពយោស្រួលហើយដូចកាលអ្នកយោបាយក្តីតមកអីខ្ញុំមិនទីខ្ញុំគេជួយចិត្តខ្ញុំបកប្រែពួកខ្ញុំបកប្រែវាយើងខ្មែរយើងចាំពាក្យប្រមាណថាប្រែសម្រួលបើយើងប្រែមកណាខ្លះគេតិចទៀនខ្ញុំទៅវិញគេថាអូពាក្យអញ្ចឹងអ្នកឯងចេះតាមពិតយើងប្រែសម្រួលឲ្យយល់ន័យមកពាក្យន័យមិនមែនពាក្យដាក់ទៅមួយម៉ាត់ទៅមួយម៉ាត់វាមិនយល់ទេអានេះខ្ញុំចំណងខ្ញុំរៀនចំណងខ្ញុំរៀនគឺប្រែសម្រួលឲ្យទៅន័យពាក្យវែងតិចក៏ដោយឲ្យតែន័យដូចខ្ញុំនិយាយយប់នេះយ៉ាងខ្ញុំនិយាយប្រែសម្រួលមកមិនមែននិយាយឲ្យចំពាក្យមួយទៅមុខមួយតែខ្ញុំអត់ចូលចិត្តប្រើពាក្យបលីដាក់ចូលដល់ឡើងមិនអ្នកស្លាប់មិនយល់ដែរបលីបានកាយនេះគឺចង់បានន័យឲ្យយល់បងប្អូនយល់ចាំមកចំរោគពាក្យសមញ្ញយ៉ាងមិនយល់ណាបងប្អូនយល់ក្នុងសមាជិកអញ្ចឹងសំខាន់ណាស់តែនេះគឺឲ្យចំហ្មងតែនេះមិនមែន 100% យ៉ាងហើយដែរក៏បាន 70 90 80% ដែរឲ្យនេះឲ្យត្រូវបងប្អូនប្រែសម្រួលមិនមែនប្រែមួយទៅមួយមានជើងគេទីទៀតខ្ញុំនៅ Facebook ទៀតពីមុនណាមានទីទៀតខ្ញុំគាត់ថាអានេះគេសម្រួលប្រែសម្រួលដាក់តែមិនឲ្យយល់ជួននេះអង់គ្លេសយំដាក់ចេះបណ្ដោះខ្មែរដាក់ផ្សេងពួកយើងមិនអាចប្រែពាក្យតាមអង់គ្លេសវាអត់ស៊ីនៃគ្នាទេបងប្អូនវាអត់នេះអូវានៃដូចគ្នាប៉ុន្តែវាអត់យល់វាអត់យល់បងប្អូនណាអានមិនបងប្អូនចង់ឲ្យយល់កន្លែងហ្នឹងបងប្អូនហ្នឹងឥឡូវយើងបកពីរឿងមិនមែនតែត្រឹមយើងនេះពិភពលោកគេប្រួយបារម្ភទៅឥឡូវយើងចូលសាច់រឿងមួយ
មិនត្រឹមតែពិភពលោកតែម្ដងគឺថាអង្គការសាធារណៈជាតិផែសុខភាពពួយបារម្ភពិភពលោកយើងពួយបារម្ភអ្វីគឺរោគអាឡាយស្តាលីយ៉ារោគដែលយើងបង្កើតខ្លួនយើងនេះវាច្រើនពេកសម្រាប់នេះបើទៅបងប្អូនអាមេរិកថត់ណាស់អូស្ត្រាលីក៏មិនចាញ់គេដែរលេខ3ផងមិនតាមខ្ញុំស្មានណាឬលើកឡូណាតែមាន body space ដែរកន្លែងទៅហ្មងមិនធន់ណាវាច្រើនជាងគេអានឹងជាបញ្ហាបង្កើតដល់អ្នកណាគឺរដ្ឋាភិបាលទេវេទនីយើងជក់ប្រៃបងប្អូននឹងមិនចាំចាំរដ្ឋាភិបាលចំណាយរាប់ប្រមាណកោតដើម្បីភីបានអ្នកជក់ប្រៃទៅកាត់មហារីកទៅកាត់រោគឯច្រើនយ៉ាងអ្នកហូបស្រាច្រើនក៏ប្រករោគស្អីស្អីក៏រោគការហូបចប់ហើយពេកថត់ពេកក៏វារោគរោគចូលរោគឡើងអ្នកណាអ្នកបងតាក់បងប្រដ្ឋាភិបាលនឹងគឺគាត់តែអ្នកយើងប្រើយើងជួលរដ្ឋាភិបាលជួលនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីអីទាំងអស់គ្នាហ្នឹងធ្វើការឲ្យយើងនេះយើងជាអ្នកបងតាក់នេះបងពុនបាននេះគឺយើងជាម្ចាស់ប្រទេសម្ចាស់របស់អ្នករដ្ឋាភិបាលនេះអ្នករដ្ឋមន្ត្រីអ្នកនាយករដ្ឋមន្ត្រីហ្នឹងគឺធ្វើការឲ្យយើងទេប៉ុន្តែប្រទេសខ្លះទៅជាការយល់ច្រឡំទៅវិញផ្ទុយទៅវិញណាយកអំណាចទៅជានេះមិនតាមប៉ុន្មានយើងមានអំណាចប៉ុតនេះមានសិទ្ធិអានិធិអធិបតេយ្យប្រទេសយើងប្រកាសធ្វើមិនទៅមិនអានឹងតែសំខាន់ណាបងប្អូនអានឹងតែសំខាន់បំផុតប៉ុន្តែយើងផ្ទុយនឹងប្រទេសផ្សេងតែនេះក៏នៅមានបញ្ហាដែរគ្នាតែខ្លះក៏រៀបបានទីចំណងនេះអស់ចាតាមពិតតំណាងរបស់រាជប្រើប្រជាជនបំរើរាជបានត្រូវនឹងនៅសាលាក្រមយ៉ាងទីប្រឹក្សាសាលាក្រមបំរើប្រជាជននៅសាលាក្រមរបស់ខ្លួនឯងបាទអានឹងបានត្រឹមត្រូវអានឹងពាក្យនោះបងប្អូនណាដល់ខ្ញុំនិយាយពីរោគដែលបង្កើតហើយសម្រាប់យើងខ្ញុំនិយាយរួមគ្នារោគដែលបង្កើតដោយសារខ្លួនយើងហើយសម្រាប់យើងដល់អត់មិនខ្លួនខ្ញុំចំដាក់ពាក្យហ្នឹងចំដាក់ពីរពាក្យហ្នឹងខ្ញុំនិយាយទៅចូលគ្នាទៅចោះឲ្យលឿនណាព្រោះខ្ញុំចែកជាពីរបែបយើងលឿនទី1ការលើកឈាមនេះពូជតិចតួចណាស់ដែលអ្នកកើតមកពូជលើឈាមបងប្អូនប្រាប់ឲ្យត្រង់អាហ្នឹងគឺជាដោយសារអ្វីទី1យើងបង្កើតខ្លួនយើងដោយសារអ្វីដោយសារមហូបអាហារការហូបចុករបស់យើងទី1យើងប្រើចិត្តប្រៃច្រើនពេកខ្លាំងច្រើនពេកស្គាល់ច្រើនពេកគុណវិបត្តិរបស់អស់ហ្នឹងវាធ្វើឲ្យយើងធាត់មួយទី2អំបិលជាតិសូដ្យូមឯងកុំភ្លេចតែដាក់ប៊ីចេងទៅវាមិនមែនធ្វើឲ្យយើងលើកជាតិអាសូដ្យូមក្នុងប៊ីចេងដែលធ្វើឲ្យឈាមយើងឡើងហ៎ព្រោះអាសូដ្យូមវាច្រើនពេកធ្វើឲ្យយើងឈាមឡើងអាសូដ្យូមនៅក្នុងហ្នឹងវាជួយឲ្យថ្នាំខ្លាញ់ខ្ញុំចេះសួរដែរក្រឡាប់មកបងប្អូនទីថ្នាំពួកខ្ញុំពួកខ្ញុំតែតែសួរតែមានលើឈាមអត់គឺមានលើចង់ដឹងថាពួកថ្នាំកាពះខ្លះដែលយើងដូចថាជាតិដូចជាថ្នាំខ្ញុំព្រៃដូចជាម៉ៃឡេតាដូចមានជាតិ sodium bicarbonate បើ sodium bicarbonate វាចេញពីកាវិស្កុលមាន sodium bicarbonate ដែរបើ sodium bicarbonate យើងលើឈាមខ្លាំងពេកខ្ញុំមិនសូវឲ្យញ៉ាំអាហ្នឹងទេប៉ុន្តែយើងញ៉ាំយូរយូរម្ដងគ្រាន់តែសម្រាលធ្វើទឹកកាពះមិនរំលាយហាហ្នឹងមិនបាញ់ហើយបងប្អូនឃើញហ្នឹងអាហ្នឹងយើងមានជាតិ sodium នៅក្នុងហ្នឹងហ្មងហូបហាខ្លះមានសូត្រ sodium ច្រើនណាស់ពួកយើងពីដើមគ្មានអំបិលទេខ្ញុំនិយាយដែរលៀនមិនទៅយកទឹកសមុទ្រមកអីយើងអាចចាញ់បានរកឃើញតែក៏បង្កើតទៅណាយ៉ាងហើយអសូយងធ្វើឡើងឈាមតែមកធាត់ក៏ធ្វើឡើងឈាមជាតិស្ករក៏ធ្វើឡើងឈាមស្ករច្រើនពេកធ្វើរលាកកោសិកាមិនហើយវាសម្លាប់យើងដល់អត់ដឹងខ្លួនមិនគេហ្នឹងថាសម្លាប់លើឈាមដល់អត់ដឹងខ្លួនទី1កាលណាសម្ពាធឈាមពាក្យលើឈាមខុសគេប្រើខុសពាក្យថាលើសម្ពាធឈាមខ្ញុំនិយាយខ្លីមិនមាននិយាយរឿងអីទេណាពេលកាលសម្ពាធខ្លាំងពេកវាធ្វើឲ្យប៉ះពាល់ដល់សរសៃឈាមទូទូដែលនាំឈាមទៅក្នុងក្បាលទៅភ្នែកទៅអីនោះទៅកលៀនយើងកន្លែងធ្វើឲ្យវាផ្ទុះ
ពុះវាសំពីតខ្លាំងពេកដូចជាយោទឹកអបោងបោងកាលណាតែយើងសំពីតខ្លាំងពេកវាផ្ទុះអបោងបោងពុះវាទៅជា stroke ទៅជាកាំងបេះដូងទៅជាខូចកលៀនទៅជាខូចភ្នែកអានឹងដែលសម្រាប់យើងដល់អត់ដឹងខ្លួនបងប្អូនកុំភ្លេចបងប្អូនលើកឈាមអត់ដឹងខ្លួនឯងថ្ងៃណាមួយសពដឹងខ្លួនវាយឺតបាត់យើងបាត់បើថាមក stroke ទៅទៅបណ្ដោយវាមិនអីមក stroke ទៅស្លាប់តែអាខ្លួនវេទនាទាំងអស់គ្នាទាំងយើងទាំងកូនចៅបើស្លាប់ទាំងអស់មកខ្លួននៅតែក្បាលអានឹងកម្មវិធីរបស់កាន់តែមួយថ្ងៃមួយថ្ងៃកូនចៅយើងអត់សុខចិត្តយើងក៏អត់សុខចិត្តដែរយើងក៏ពិបាកចិត្តដែរអានឹងគេហៅថារោគសម្រាប់ខ្លួនដោយសារតែយើងបង្កើតខ្លួនឯងអំបិលស្ករខ្លាញ់ជាច្រើនពេកហើយញ៉ាំច្រើនពេកឡើងកាឡូច្រើនពេកអត់ហាត់ប្រាណការហាត់ប្រាណគឺយើងហាត់ប្រាណគឺមិនមែនយើងត្រូវហាត់ប្រាណទេបើយើងថ្ងៃរវល់មកផ្ទះរវល់អ៊ីនតាជុនជាតិជប៉ុនឬក៏ជុនជាតិអឺខ្ញុំមើលអក្សរថ្មីថ្មីនេះគាត់នៅភ្នំមកថ្ងៃណាគាត់ឡើងចុះភ្នំមកធ្វើនេះធ្វើនោះតនេះមកឲ្យគាត់ឆេះធម៌មពលអស់ឡានីមកគាត់មានរោគឯងមើលទៅអ្នកបងមានរោគលើឈាមឯងអត់មានមកហើយនិយាយពីរឿងការពិតមួយដែលខ្ញុំកាលខ្ញុំនៅចេញពីមហាវិទ្យាល័យសុខាថ្មីថ្មីមុននឹងចេញគឺថាឆ្នាំចុងក្រោយមកគាត់គេត្រូវឲ្យយើងធ្វើជា assignment បើសុខខ្មែរគេតែសទេធីសសណាខ្ញុំនៅគេធ្វើមាន assignment មួយគេថាយើងត្រូវធ្វើហើយគេឲ្យពីពីអ្នកតែខ្ញុំតម្នាក់ឯងខ្ញុំអត់ចង់រកគូណាខ្ញុំធ្វើតែម្នាក់ឯងចែកដល់ខ្ញុំធ្វើប្រធានបတ်ហ្នឹងគេថាគេឲ្យរើសហើយខ្ញុំមើលខ្ញុំចែកដល់ខ្ញុំឆ្លាញ់មួយគេហៅថាខ្លាញ់ត្រីគេ omega 3នេះមកខ្ញុំដឹងយងច្បាស់ជាងគេដោយសារខ្ញុំធ្វើការស្រាវជ្រាវមែនតើពួកចំណាយពេលយូរខែណាបងប្អូនអាហ្នឹងយើងចេញជាអសតការីយើងត្រូវបង្ហាញគេខ្ញុំស្វាជ្រាវច្រើននេះនិយាយតែខ្លីបន្តិចទៅចោះបន្តថារឿងអីអូមេហ្គា3វាសំខាន់ដល់យើងយើងញ៉ាំត្រីច្រើនល្អណាដូចធម្មជាតិបង្កើតយើងឲ្យយើងញ៉ាំត្រីតាមខ្ញុំមើលពីដើមណាបាទហើយខ្ញុំរៀនទៅខ្ញុំមើលនិយាយតែបន្តិចទៅចោះតែចំណុចដែលខ្ញុំសរសេរណាគឺខ្ញុំមើលពួកអេស្គីម៉ូជនជាតិនៅសមុទ្រតកខាងលើដែលខ្ញុំនិយាយម្បានមិញណាអេស្គីម៉ូមាននៅកាលើអាឡាស្កាក្នុងអាឡាស្កាណានឹងសមុទ្រតកណាណាវានៅលើនឹងឯងហើយវាមិនឯងវាស៊ីតែប្រៃសាល់មិនវាស៊ីទាំងឆៅពីដើមណាខ្ញុំសាលជារាប់ពាន់ឆ្នាំមុនរាប់រយឆ្នាំមុនវាស៊ីតែសាល់មិនវាអត់មានអីស៊ីណានោះមានអីស៊ីនៅកាមុទ្រតកមានតែដេញតែវាយចាប់តែប្រៃស៊ីតែប្រៃហ្នឹងឯងបាទហើយកំពេចកំពុកអ្វីមិនបន្លែផ្លែឈើដែលវារាប់បានមិនវាយ៉ាំហ្នឹងដូចយើងពីដើមចឹងបើថាមានតែត្រូវតែស្រុកស្រែយើងពីដើមនៅព្រៃនៅផ្សៃមានតែនេះមានជីកត្រោតលោជីកទៀនទៅឡើងបេះឃ្លោកបេះព្រីងបេះពុះបេះអីផ្លែពុះយ៉ាំណាវាដូចគ្នាប៉ុន្តែវាឈើវាយ៉ាំតែត្រីសិលមិនអាវ៉ាល់សិលមិននៅពោះសមុទ្រកោដល់អាត្រីសិលមិនតែវារត់ទៅឡើងពុំរងវាឡើងច្រើនតាមទឹកវាស៊ីតែនៅមកស៊ីហ្នឹងយើងមើលទៅតែចុងពួកនេះអត់មានរោគបេះដូងអត់មានរោគលើឈាមអត់មានរឿងអីចឹងដល់តែមើលមែនទេអាអូមេហ្គា3ហ្នឹងទេដែលធ្វើឲ្យវាអត់ដូចឈាមធ្វើឈាមវារាវជាងធម្មតាអូមេហ្គា3បងប្អូនបើញ៉ាំខ្លាញ់ត្រីច្រើនណាឈាមវារាវជាងធម្មតាចឹងមិនមុនទៅវាកាត់ទៅព្យាបាលវាកាត់អីទៅឈោះពោះវានេះគេឲ្យយើងឈប់ញ៉ាំខ្លាញ់ត្រីនោះមកទឹកពីមុនណាវាខ្លាចយើងឈាមវារាវពេកពិបាកនឹងទប់ឈាមណាម្ល៉េះពួកអេស្គីម៉ូក៏ប្រាប់មានរោគបេះដូងរោគលើឈាមឬអីហ្នឹងដោយសារវាសាឈាមវារាវជាងធម្មតាដោយសារជាតិខ្លាញ់ត្រីហ្នឹងទេខ្ញុំសូមចប់តែអញ្ចឹងខ្ញុំវេកទៀតហើយអញ្ចឹងនិយាយពីរឿងអញ្ចឹងមកអូមេហ្គា3គឺជាជាតិខ្លាញ់ត្រីប៉ុន្តែត្រីសាលមិនវាសម្បូរជាតិអូមេហ្គា3ជាងគេសម្បូរខ្លាញ់ត្រីជាងខ្លាញ់ត្រីយើងធម្មតាប៉ុន្តែត្រីមិនជឿថាត្រីណាក៏ល្អដែរកុំថាត្រីយើងដាំចំដាក់នៅក្រោមតកុននេះអានោះកុំនិយាយលេងសំទោស
ញុំមើលឯកសារណាមួយវល់ប្រហែលឆ្នាំមកញុំចង់ហ៊ានលេងញ៉ាំត្រីនាំទៅចូលពីក្រៅប្រទេសអត់ចង់ហ៊ានញ៉ាំជួសែលមិនប្រទេសខ្លះណាចំត្រីសែលមិនក៏អត់ស្អាតដែរបងប្អូនអាចំសែលមិនអត់ស្អាតដែរខ្លះចំត្រីដាក់ត្រីដែរត្រីប្រាទៅអូយូមកដល់តគុណនៅពីលើចប់ហើយក៏ឆក់ទឹកអានឹងនាំមេរោគមកតាដែលត្រីបាសានេះមករយៈមុនរាប់ថាវាបានទប់លេងឲ្យមកព្រោះមានមេរោគវ៉ារិសក្នុងចិត្តទេបងចំលេងសត្វឲ្យឯងលិមុខឲ្យញ៉ាំទៅតគុណពីលើអានឹងគ្រោះថ្នាក់តិចតិចខ្ញុំនិយាយពីរឿងគ្រោះថ្នាក់នៃការយើងបង្កើតអានឹងកំពុងចូលគ្នាណាបងប្អូនយើងបង្កើតរោគដោយសារខ្លួនយើងអានឹងគឺមួយដែរបងប្អូនណាអានឹងមកឲ្យការលើឈាមនឹងគេថាអេសកូនអេសគីម៉ូយ៉ាងដែរយើងញ៉ាំត្រីច្រើនវាអត់បញ្ហាញ៉ាំសាច់អីក៏បាននៅតែការមនុស្សយើងត្រូវការសាច់ប្រូតេអ៊ីននឹងគឺត្រីហ្នឹងតែយើងប្រើកម្លាំងបាយគឺត្រីហ្នឹងជាតិសាច់ត្រីហ្នឹងមកកាត់សាច់ដុំឲ្យយើងសាច់គោសាច់ជ្រូកក៏ដូចគ្នាណាប៉ុន្តែយើងតាមទฤษฎីវិទ្យាសាស្ត្រយើងត្រូវញ៉ាំជាតិសាច់ក្រហមតិចជាងកុំច្រើនពេកយល់ណាវាមានវគ្គមុនច្រើនហ្នឹងតែយើងកាន់វិញឆានិយាយចូលសាច់រឿងណារឿងអីបានសាច់ក្រហមអាចធ្វើមហារីកពវៀនធំវិញតិចខ្ញុំនិយាយតិចយល់ណាម្ល៉េះលើឈាមយើងត្រូវមិនយើងត្រូវដឹងការហូបចុករបស់យើងទេជាតិអំបិលច្រើនពេកជាតិសូដ្យូមច្រើនពេកខ្លាញ់ច្រើនពេកស្ករច្រើនពេកឡង់កាឡូអស់ហ្នឹងឯងខ្ញុំនិយាយហើយបាត់ហើយណាបានអីបងប្អូនយល់ទេម្ល៉េះបងប្អូនត្រូវគិតថាតើការដែលយើងលើឈាមនេះលើសម្ពាធឈាមនេះត្រូវធ្វើម៉េចយើងត្រូវតែបន្ថយវិញបន្ថយការហូបចុកជាតិសូដ្យូមនេះអណ្ដាតជាអាប់កន្លងបានសុខទៅផងសុខទៅផងបានអណ្ដាតទេបងប្អូនសាកមើលលើថប់ប្រៃបើបន្ថយតិចដងយូរទៅបងប្អូនញ៉ាំសាមហ្នឹងបើញ៉ាំត្រីសមុទ្រហ្នឹងត្រីហ្នឹងយើងមកទិញមកត្រីហ្នឹងថាត្រីតាអន្តិហតត្រីតាស្នេបបងប្អូនអានកំដាក់អីទៅអស់អានឬក៏សំហុយបងប្អូនញ៉ាំតែទេសាកមើលប្រៃបាទប្រៃមកញ៉ាំបកាណាបកាមកពីសមុទ្របងប្អូនសាកមើលញ៉ាំមកគឺប្រៃមកហើយប៉ុន្តែតើយើងសមពីប្រៃពីដាក់នោះអត់បានប្រៃមកខ្ញុំណាបកាខ្ញុំកំរោចជ្រក់ទឹកត្រីទេព្រោះវាប្រៃមកហើយយល់ទេត្រីវិញហ្នឹងខ្ញុំសើជ្រក់ទឹកត្រីដែរទឹកត្រីខ្ញុំធ្វើឲ្យប្រៃពេកណាប្រហែលតែឯងពេកយើងជ្រក់ឲ្យវាឆ្ងាញ់ឆ្ងាញ់ក៏ដាក់វិជ័យកាន់តែឆ្ងាញ់អាឆ្ងាញ់នេះធ្វើឲ្យយើងលើកកន្លោគ្រោះថ្នាក់នោះមិនមែនអាវិជ័យហ្នឹងធ្វើគ្រោះថ្នាក់ទេបងប្អូនយល់ໄວហ្នឹងបាទហ្នឹងសំខាន់ណាស់ម្ល៉េះយើងត្រូវគិតថាថ្នាំរបស់ណាដែលយើងហូបធ្វើបង្កើតរោគវាមានច្រើនណាស់ម្ល៉េះវាមានសុខអ៊ីចឹងបើការលើកឈាមបងប្អូនត្រូវយល់ទៀតមានម៉ាស៊ីនវាស់ទៅយើងអាចយើងទៅចាស់តិចហើយយើងទិញម៉ាស៊ីនវាស់ឈាមមូលតែសម្ពាធឈាមនេះគួរប៉ុណ្ណាតែប៉ុណ្ណាបើល្អខ្ញុំអត់មានពន្យល់លើនេះទេតែចឹងវែងឆ្ងាយបងប្អូនហើយរបស់ម៉ែជុំកបអពូនឹងខ្ញុំនិយាយហើយតែយើងញ៉ាំរបស់ដែលមានជាតិសូដ្យូមតិចយើងត្រូវរៀនសូត្រតិចតែបងតិចទីសភៅសភៅនៅសុកឯងមានជ័យសុកឯងខ្ញុំអត់ដឹងទេបងប្អូនណាវាមានតាំងពីអា glycemic index book វាហៅ GI book មកខ្ញុំមានលោកប៉ិនជាសអង់គ្លេសហើយសភៅខ្លះខ្លះហ្នឹងវានិយាយតែមកផ្លែស្វាយទុំ GI ប្រមាណអា glycemic index ប្រមាណអាផ្លែដំឡូងជ្វាប្រមាណដំឡូងប្រាំងប្រមាណណាផ្លែការ៉ុតប្រមាណផ្លែមៀនប្រហែលវាប្រាប់យើងហ្មងណោះយើងត្រូវដឹងមកយើងទឹកនោះឯងយើងត្រូវញ៉ាំអាណាតិចអាណាច្រើនហ្នឹងសំខាន់ណាស់មែនតែនហ្មងសម្រាប់ហ្នឹងបាទណោះជាតិសូដ្យូមជាមីទៀតតែបើយើងនឹងថាយើងលើឈាមយើងបន្ថយជាតិអំបិលឲ្យតិចទៅតិចទៅទៅវាសមទេជឿខ្ញុំមកណាស់យើងលេងស្គាល់ប្រៃលេងដាក់បន្តិចក៏ដឹងថាប្រៃភ្លាមឡើយហ្នឹងអណ្ដាតហ្នឹងបាទទំលាប់ជាធម្មជាតិទី2បងប្អូនណាហើយរបស់របស់គេហៅតែធ្វើស្រាប់ស្រាប់ណា
គឺសម្បោចិត្តអំបិលសម្បោចិត្តស្ករចិត្តខ្លាញ់ណាពួកវាធ្វើឆ្ងាញ់អណ្ដាតយើងនេះវាវង្វេងវាវង្វេងវាអត់ដឹងអាណាប្រែអាណាអីទេបិជ័យតាមទៀតប្រវោចប់អាហ្នឹងណាយើងបងខ្ញុំនិយាយចង់ឲ្យបងប្អូនយល់បងសាក់បងប្អូនចេះកាទៀវម្ចាស់និយាយគេចង់ឲ្យយល់ទេណាអំពីអណ្ដាតយើងណាបងប្អូនដាក់បងប្អូនប្រទេសណាដែលគេដាក់នៅក្លោក្លោយើងដាក់លាចូលឲ្យមកចានមកដាក់មកសភាពីយើងញ៉ាំទៅអត់សូវហើយពុំមិនមានដានវាប៉ាន់តិចទេព្រោះវាលាយទៅអស់យើងលេបចូលបាត់តែបើយើងយកប្រទេសមួយវាខំបន្តិចទេហើយយើងញ៉ាំកាទៀវដែលអត់ដាក់ប្រទេសចូលគឺបងប្អូនញ៉ាំប្រទេសមួយបាត់អស់ទេបើយើងមិនដែរស្គាល់ញ៉ាំប្រទេសខ្ញុំមិននិយាយថាអ្នកឡាយសមដាក់សមទេណាអត់ត្រឡប់ជាធម្មជាតិទី2បងសាក់មកដាក់មកសភាមកសភាចូលកាទៀវមកចានកោមមិនដឹងប្រមាណថាប្រទេសប្រហែល5 6ហ្នឹងតែបើយើងទៅពីប្រទេសតែមួយខំបន្តិចតិចងប់ហលចង់ដល់ចង់បកកាត់ប្រកិនណាយល់ទេដូចបារាំងម្នាក់នៅស្រុកខ្មែរគេអាបារាំងបារាំងណាអាពូបារាំងវានិយាយលេងសើចជួយចាប់មើលវាតែថាវាជួយចាប់ផ្សាយពាណិជ្ជកម្មហូបហាខ្មែរយើងណាហើយនឹងបងបងហើយសេងតែអមរិកណាមកហើយយើងត្រូវញ៉ាំអ្វីបើអ្នកយើងលើឈាមយើងក៏ត្រូវតមប្រៃទៅតែបើយើងធ្វើម៉េចអាសម្ពាធឈាមវាខ្ពស់ហើយតែបើយើងញ៉ាំរបស់ណាដែលមានសម្បូរប៉ូតាស្យូមបតាឈាមដូចចេកតាមបាដូចអីអីបើថាមានពេលមើលគូគូទៅខ្ញុំសុខស្មៃយើងបើថាមានសភៅទិញទៅម្នាក់នៅអាមេរិកនៅកាណាដានៅប្រាំងអីមានសភៅឲ្យជឿខ្ញុំមកគេនិយាយពីផ្លែឈើដល់សម្បូរជាតិដល់សម្បូរជាតិរ៉ែអីមានទាំងអស់ម្ល៉េះចាត់ជាតិបតាឈាមជួយឲ្យបេះដូងដើរយឺតទៅវិញបាទហើយយើងបេះដូងមិនសូវដើរយឺតទៅវិញហ្នឹងល្អទៅវិញព្រោះគុំទៅលេងទៅទិញបតាឈាមមកផឹកណាគ្រោះថ្នាក់អានស្លាប់ដល់នឹងខ្លួននេះចំណែកដាក់គេសម្រាប់ខ្លួនគេកៅយុទ្ធយុទ្ធនេជាពីគេថាអ្នកនឹងចង់ស្លាប់គ្រាវិទ្យាពេកគេពីយកបតាឈាមចូលទៅអាបេះដូងយើងដល់យឺតទៅយឺតទៅយើងនឹងគេលូតបាត់ទៅលេងលេងនេះបាទបងប្អូនណាអានេះមិនចង់ចឹងដល់ជាតិបតាឈាមយើងញ៉ាំបើយើងលើឈាមយើងតមប្រៃប៉ុន្តែយើងញ៉ាំបតាឈាមច្រើនជួយយើងដែរយើងមិនសូវលេបឆ្លងខ្លាំងដូចជាតិចេកដូចផ្លែដូចដំឡូងជ្រាយើងដូចអីណាសបោបងប្អូនអត់ផ្លែកោបសាផ្លែពីបោះមកបតាឈាមអានឹងរឿងបងប្អូនស្រាវជ្រាវតែខ្ញុំចេះជ្រុំមកឡើយតែយើងវិញឆ្លាតដូចយើងខ្ទឹមសខ្ញុំក៏ហោខ្ទឹមសល្អតែបងប្អូនប៉ុន្តែយើងញ៉ាំតច្រើនណាស់បើឈាមចុះដែរព្រោះវាជួយសំទិញទូជាជួយឲ្យគុំសំអាយុដែរណាអាចហៅខ្ទឹមសយើងណាអំឡុងសំនេះវាយកខ្ទឹមសនោះចាំបាច់យកប្រេងថាប្រេងខ្ទឹមសយកខ្ទឹមសចាស់ចាស់ណាខាវខាអូលីកនេះវាលក់នៅហ្វាមស៊ីណាផឹកអំដេបហ្នឹងបើយើងឈាមទឹកលើទីទួយនេះសម្ពាធមានអីយើងញ៉ាំហ្នឹងជួយជួយចុះបេះដូងយើងជួយចុះទីទួយទេគុំមិនណាដូចលេងយើងវាស់ទៅលេង170 160អីយើងញ៉ាំហ្នឹងវាអត់ជួយហ្មងនេះអានេះបានតែយើងផឹកផើយ140 141 142 145 136នេះអានេះជួយដូចយើងទីទឹកនោះផ្អែមយើងបើយើងនៅរស់នៅទល់ដែរជាវិសាសយើងនឹងសាក់មួយចំនួនណានៅទល់ដែរតែយើងមិនប្រយ័ត្នរដ្ឋបតីទៅបែបយើងប្រយ័ត្នអត់រដ្ឋបតីទៅបែបដូចនេះណាហើយមួយទៀតរបស់របស់ដែលយើងបង្កើតដែរធ្វើឲ្យយើងមានរោគជាភិតិហើយសម្រាប់យើងដឹងខ្លួនដែរបើដឹងខ្លួនយើងដែរស្រាសូរ៉ាមេរ៉ៃមកមកផងស្រាជាជាតិអាល់កុលយើងហៅអេថាណុលបងប្អូនអានឹងឯងសម្រាប់យើងគឺថាវាជាតិបំពុលកោសិកាយើងជាតិពុលដល់កោសិកាខ្លួនយើងទាំងនោះអញ្ចឹងយើងផឹកស្រាជ្រៅទៅឡើងសម្ពឹងវិញណាកោសិកាវាវិញវិញវាពុលវានេះបានវាវិញគ្មានដឹងវាយគ្នាអត់ដឹងបានទៅ
ដល់របៀបពេកច្រើនពេកក្អួតមកមកកោខ្លួនកោសិកាយើងពុលវិញវាទុំមិនបានក្អួតមកខ្លួនយើងបងវិញទាស់គ្នាជេរគ្នាវិញមកអត់ដឹងទេប្រឡំដឹងខ្លួនអានោះតែបញ្ញាជួននេះគេចោតយើងថាអីក៏យើងបានតែយើងអត់ដឹងខ្លួនដល់គេសួរព្រីសួរយើងឆ្លើយខ្ញុំអត់ចាំមកអីចាប់ចូលគុកបណ្ណោះមានតែតែយើងសម្បានគុកមកយើងពុលហើយខ្ញុំវិញដល់វិញណាឯងគេចោតអីយើងតែថាអញ្ចឹងគេចាប់ហ៎អានឹងជពយល់ហើយអញ្ចឹងសូរាមិនអអនេះមិនទីទួខនសបាយយើងមកកើតតាមពិតយើងមិនមែនត្រូវកើតមកមានសូរានេះអត់ទេអញ្ចឹងយើងញ៉ាំស្រាក៏ដូចយើងស្គាល់អកលដែលយើងលៀងដៃអីណាហើយហេតុទេសិនតើយើងថែមនេះថានោះបើតាមយើងសុទ្ធក៏បានដែរខ្ញុំជួយចិត្តជួយដៃអកលសុទ្ធមកអេតានុល 70% 70 80ស្រាសុទ្ធខ្មែរយើងស្រាបិទស្រាសអមកសស្រាសនឹងគឺខ្លាំងណាស់មកតាមស្មានខ្ញុំមិនដឹងប្រមាណទេខ្ញុំអ្នកបងប្អូនដែលសុខស្មៃដឹងខ្ញុំជឿថាជាតិអេតានុលយ៉ាងតិចក៏ 70-80% ដែរវិស្រានៅហ្វាមស៊ីដែលខ្ញុំប្រើសម្រាប់ឌីថាម 90% បងប្អូនហើយហេនស៊ីយ៉ាងតិច 40% នោះស្រាដែលយើងញ៉ាំហ្នឹងហើយហេនស៊ីហ្នឹងអីហ្នឹងបងប្អូនយ៉ាមានជាតិអាល់កុលឯងគ្រោះថ្នាក់នោះអេតានុលហ្នឹងយើងញៀននឹងសារអេតានុលហ្នឹងតើក្លិននោះវាធ្វើឲ្យយើងឆ្ងាញ់យ៉ាសារហេនស៊ីវាក្លិននេះជាតិក្លិននោះទេតែជាតិអេតានុលគ្រោះថ្នាក់40%សារប្រៃប្រូគ្រោះថ្នាក់មែនតើអានឹងពលកោសិការបស់យើងតែប្រថុំមិនយើងបង្កើតហើយយើងទៅជួលកៅជួលអីជួលឡើងទីទួយតណាយើងយកយ៉ាងយ៉ាងមកឌូមិនអីណាកុំតាថ្ងៃណាក៏អូមកដល់ប្រទេសសម័យហើយស្រុកខ្មែរកម្របបានហេនស៊ីហ្នឹងថ្ងៃណាក៏យុគណាក៏ហេនស៊ីយុគណាក៏ហេនស៊ីហ្នឹងគឺថ្ងៃណាមួយខ្ញុំថាបង្កើតរោគអីខ្ញុំនិយាយលេងតិចខ្ញុំចង់និយាយវែងទៀតណារោគធ្វើមួយអក្រំថ្លើមទី2ស្រានឹងគឺរោគកាពះរោគអីមកកំណត់ដែរខ្ញុំចង់និយាយទៀតឯងក៏ខ្លីចុះណាស្រានឹងគឺថាបើយើងនារីវិញហូបទៀតមិនមានផ្ទៃពោះបញ្ហាកូនយើងសម្រាលមកអត់ល្អនេះយើងចេះបន្ទោសខ្លួនយើងមែនទេដោយសារស្រាមួយដោយសារបារីនេះពីទីខ្ញុំចូលបារីទៀតឡើយតែអានឹងដែលរបស់របស់បង្កើតរោគដល់ខ្លួនយើងហើយធ្វើបាបខ្លួនយើងហើយសម្រាប់យើងដល់តែខ្លួនតែថ្លើមមានក្រិនហើយគឺមិនងាយបោកមកវិញទេបងប្អូនតែតរុទិញថ្លើមនៅប្រទេសឥណ្ឌាឬប្រទេសណាខ្ញុំមិនដឹងណាអានឹងគឺជាបញ្ហាហើយអានសូរ៉ាមានអីហ្នឹងយើងយងមកដូចអីកុំអោយបងប្អូនកុំភ្លេចខ្ញុំបង្ហាញបងប្អូនយកបង្ហាញយកនេះតែអញ្ចឹងវិញខ្ញុំជួយចិត្តបង្ហាញជុំមានមកហ្វាមស៊ីមកបងប្អូននៅខេត្តវិត្រាមកហ្វាមស៊ីជុំមានអង់គ្លេសក៏មានខ្មែរក៏មានគេហៅថា standard drink standard drink គេថាយើងគួរម្ដងគួរញ៉ាំតែ one standard drink មានន័យថាវិញយ៉ាងមកកែម្ដងវាណាវាមានកម្លាំងវាតែ4-5%ជាតិ ethanol ជាតិ ethanol នេះគ្រោះថ្នាក់តែយ៉ាងមានជាតិមួយទៀតខាងក្រៅវាណាគឺជាតិបាយដែរអញ្ចឹងមកញ៉ាំតែក្បាលពោះដោះណាអាបែបៀបែលីដែលសារជាតិធម្មពលអាកុលក៏ជាតិធម្មពលដែរ complete យើងបិទស្រាគឺយកនៅអីធំបិទស្រាយើងយកកោយើងធ្វើតតប៉ែយើងយកអីយើងក៏តំណើតប៉ែនោះមេវាកាត់អាជាតិបាយនោះទៅជាស្ករសិនបន្ទាប់មកបន្តយូរតិចវាទៅជាស្រាបានចិត្តសិស្សគេថាមពលថាមពលលើទៀតអានេះនិយាយវិញឆ្ងាយតែចិត្តជ្រុំមកអានេះលើមកចប់ស្រាមានរ៉ៃចុះវារោគច្រើនណាស់តែសាស្រាបង្កើតការកូននេះជួយដឹកថ្នាំស្អាតមុខកំពិតកពួយឯណាគឺដោយសារស្រានេះបងប្អូនពួកយើងកំហុសយើងដែរពុកម្ដាយយើងដែរពួកយើងជឿតាមបរាណតែកូនមានតែពួកអីចង់ឲ្យកូនល្អទៅស្រាថ្នាំដាក់នេះដាក់នោះមិនដឹងកូនឬឈើឬអី
គ្រឹះឈើឬគល់នោះគឺតែយកមនុស្សខ្វាក់ផ្លំយើងយើងដាក់ចូលយើងយកកំភ្លើងភ្ជួរខ្វាក់យើងយ៉ាងដល់យើងញ៉ាំទៅយើងអត់ដឹងក្នុងនេះជាស្អីគល់ឬខ្ញុំមិនដឹងទេខ្ញុំមិនអាចបន្ទោសបាននិយាយគេតាមជាសត្វជួននេះឬគល់របស់យើងដឹងច្បាស់មិនអីទេតែយើងគេមិនអាចយកទៅស្លាយជឿយើងកុំញ៉ាំគឺសុខថ្ងៃនេះគេស្វាជឿចានអា complementary medicine សុខមិនខៅ complementary ខ្ញុំជំនួយតែគេបានសិក្សាច្បាស់ណាស់មិនគេឲ្យលក់អញ្ចឹងបានខ្ញុំបញ្យលទៀតម្នាក់នៅសុខថ្ងៃគេ OSL និង OSR នៅសុខនេះវាជួយចិត្តកណ្ដាលវាដាក់ OSAUSTL គឺ Australian L late winner គឺទទួលស្គាល់ដោយសាររដ្ឋាភិបាលក្រសួងសុខាភិបាលចំពោះគឺញ៉ាំទៅអត់គ្រោះថ្នាក់តែនៅតែយើងមានផ្ទៃពោះយើងមានរោគភៀសគេភៀសទីផ្សេងផ្សេងត្រូវប្រាប់ប្រសពការីអ្នកទៅការនៅ farm ship ជាដឹងផងដើម្បីជួនអីយើងអាចមិនអាចញ៉ាំទៅជាមួយរោគឬឆ្នាំសម័យរបស់យើងបានទេអូសអាមានអសអាចុងហ្នឹងគឺថាមានលេខហ្នឹងគឺថាគេកភិបាលគេស្វាជ្រាវត្រឹមត្រូវអញ្ចឹងបើលើប្រអប់អាសបតពេទ្យមិនសបតពេទ្យក្តីអាចារ្យដាក់គ្នាអា pharmacy medicine pharmacy medicine ណាអស់ហ្នឹងគឺថាការទទួលខុសត្រូវត្រឹមត្រូវដោយសារក្រុមហ៊ុនឆ្នាំគេស្វាជ្រាវគេភិបាលគេតាមដានគេសាកលើសត្វនឹងក្រែមក៏ដោយលៀបបើតាវ៉ុលតារឹងចាំគេថាអូសអាបងផេនដេមិកអូសអាអានេះគឺថាការពិតប្រកបរបស់គេគឺត្រឹមត្រូវគេព្យាបាលគេដឹងថាវាត្រូវនឹងជួយយើងព្យាបាលរបស់យើងមួយជំនួយមួយព្យាបាលបងបងយល់ទេណាមួយជំនួយមួយព្យាបាលមួយការពារនេះសាប់លីមិនហ្នឹងគេកុំព្រមមិនត្រីមែនទេព្រោះតែយើងជំនួយឬការពារយើងណាម្ដងគេចេះលេបយកមិនដល់ចាំដល់ដល់នេះគេជួយចិត្តរៀនសូត្រខាងនឹងដែរគេនឹងប្រាប់អ្នកជំងឺរបស់គេឲ្យត្រូវលេបអេអេចំនួនបន្ថែមសម្រាប់រងអាទិត្យយុគអាទិត្យលោកម្ចាស់ដែល Rosswalker ក៏តែថាណៃគួរលេបអីបន្ថែមមក Neozoom នេះណា QQ10 ឬក៏ Bicrinol អីណានៃវីតាមីន D វីតាមីន E ឯណាគាត់គឺត្រូវអីបន្ថែមមែនគ្រូនិយាយត្រូវកាលហ្នឹងដល់គេសិក្សាឥឡូវវាមកចប់គេយើងគួរតែមានអាហ្នឹងជួននេះយើងញ៉ាំសង្កសី Zinc មិនសង្កសីនៅតំបន់ទេហ្នឹងបងអាវិញនឹងគឺជំនួយការពារកុំឲ្យយើងសាឈឺសាអីកុំឲ្យមេរោគវ៉ៃរុសអីណាអានោះវាចាប់តែនឹងកន្លែងទៅចាស់ចឹងវៃឆាញ់ចឹងណាបាទនឹងមួយដែរហើយអានឹងការរឿងឈឺនឹងបញ្ចប់ទៅនោះអានោះគឺជារោគមួយដែលបង្កើតដោយសារខ្លួនយើងពូជតិចតួចទេបាទដោយសារលើកលោដែលខ្ញុំនិយាយមុនបាត់ហើយខ្ញុំឲ្យដឹងយល់ហើយមកថាអននេះតកតងដែលខ្ញុំនិយាយមុនដំបូងគេពីរង្វាន់រង្វាន់ទំនួនពីធម្មពលពីអីអននោះឯងមួយទៀតខ្ញុំនិយាយអំពីការដែលយើង stress ពេកគឺយើងបង្កើតឯពីដើមយើងមិនសូវ stress រត់តែបានញ៉ាំញ៉ាំ stress មក play play ដែរគេ fight and run fight and fly run ដេញរត់ស្អីបានស្អីញ៉ាំចង់អឺហើគ្មានវល់អីគ្មានកម្មសិទ្ធិមានអីណាដូចលើអូយឡានអញកកិតអូយបាក់ចិត្តដល់គេ pleasure ពាក្យបរាំងវាថាយើងសប្បាយមក plate ទេមកមកក្រៅកាហាយនេះគាត់នោះឃើញគេមានជាពេជ្រពាក់គេមានគេកវលពេជ្រពាក់យើងអត់សប្បាយចិត្តអាហ្នឹងយើងបង្កើតកម្មសិទ្ធិមកយើង stress ខ្លួនយើងយើងបង្កើតទេយើងចង់បានពេជ្រចង់បាននេះជាងនោះប៉ុន្តែយើងមិនអាចថាអត់មិនកើតទេព្រោះយើងនោះនឹងជាមួយគេមួយឯងទាំងអស់គ្នាឃើញគេពាក់នេះយើងខំឡើងព្រោះកុំខំហួសមានតែខ្ញុំនិយាយទៅចន់កាយខ្លួនឯងខ្ញុំមិនចង់បានទេប៉ុន្តែខ្ញុំធ្វើចុះចេះចង់ជួយទៅវាហ្នឹងក៏កំហុសដែរខ្ញុំខំនេះខំនោះដើម្បីជំនួយដល់យុគនេះយ៉ាងហត់ថ្ងៃនេះម្ល៉េះខ្ញុំឡើងក្នុង Facebook គឺខ្ញុំសប្បាយចិត្តជួយបងប្អូនទៅវិញខ្ញុំខុសអានេះខ្ញុំផ្សេងហត់ខ្លួនឯងហួសមៀកខ្លួនឯងមួយថ្ងៃនេះចង់ដួលណាបងប្អូនដោយសារវាជួលខ្លួនរុញហួសឡានណាឡានចាស់ប៉ុន្តែវាហួសមៀកណា
ពូមានអានឹងគ្រោះថ្នាក់ខ្លួនឯងដឹងខ្លួនឯងដែរស្ទេសខ្លួនឯងខ្លាំងពេកដែរម្ល៉េះយើងត្រូវការបំរឿនបន្ថយស្ទេសបាទទីមួយខ្ញុំនិយាយពីរឿងបន្ថយស្ទេសតិចតិចខ្ញុំជ្រុំមកណាយើង mindfulness ក៏ដូចជាសមាធិដែរបងប្អូនអានឹងគឺថាយើងបង្កើតអស្ទេសនឹងឯងក៏ឯងបង្កើតអស្ទេសអស់មួយច្រើនពេកធ្វើឲ្យយើងគ្រោះថ្នាក់ដល់ខ្លួនយើងរោគអីក៏មកដែរស្ទេសនឹងជួយឯងក៏មកដែរអញ្ចឹងវាមានចែកជាពីរខ្ញុំនិយាយដដែលខ្ញុំអត់និយាយវែងខ្ញុំថាមានជាតិសបាយគុកបាយយើង4ជាតិគីមីសបាយ4គឺថាទី1អុកស៊ីតូសិនសេរ៉ូតូនីនដូប៉ាមីននិងអេនដូហ្វិនដូប៉ាមីនអារឿងតាក់ទងរោគផាគីនសិនបើខ្ញុំចាំទុកអាទិត្យក្រោយតាមខ្ញុំឥឡូវជ្រុលដំណើរមានតែមកបានមក10ឆ្នាំណាអានឹងយើងត្រូវបង្កើតអា4យើងចេះបង្កើតបានជួយខ្ញុំដូចខ្ញុំនិយាយខ្ញុំបើថាបោះចង់បង្កើតអាជាតិនឹងកុំឲ្យយើងធ្វើបាបខ្លួនយើងអាបង្កើតផ្សេងធ្វើសម្រាប់បាបខ្លួនឯងតែអារោគសម្រាប់ខ្លួនឯងអ្នក stress ខ្លាំងពេកទៅជាបាក់ទឹកចិត្តដល់បាក់ទឹកចិត្តអូ anxiety បាក់ចិត្តបាក់ចិត្តបាក់ទឹកចិត្តបាក់ចិត្តលេខត្រង់មិនជួយចងកងបានចាំពេកអ្នកសម្រាប់ចងកងឬអ្នកលេខអាសាលឿនតិចតិចអូអ្នកស្លាប់ខ្លួនឯងស្លាប់ខ្លួនឯងអ្នកនយោបាយផងអ្នកមានមុខមាត់ផងខ្លះបងប្អូនអ្នកបងមិនចង់និយាយឬនៅប្រទេសអង់គ្លេសហ្នឹងមានមែនទេបងដល់គេចោតពីរឿងគាត់ខលខូចជាមួយនារីក្រោមអាយុណាគាត់សម្រាប់ខ្លួនគាត់ហ្មងពេលដាក់គុកអានេះដែលយើងបង្កើត stress ខ្លួនយើងដល់អត់នឹងខ្លួនណាតែ stress យូរទៅឡើងឈាមហើយតែឡើងឈាមទៅមានបញ្ហាអីមកហើយមកហើយបើហាត់ប្រាណទៀតកាន់តែមកទៀតមកទៀតអានេះយើងបង្កើតខ្លួនយើងការហាត់ប្រាណយើងនិយាយដដែលមិនមែនយើងត្រូវការហាត់ប្រាណតែដោយសារយើងបង្កើតអ្វីអ្វីសំណុកពេកយើងធ្វើការនៅ office យើងបង្កើតរ៉េស្តុងយើងបង្កើតយើងមានអំស្លខ្លួនឯងតលេងដេញសាយណាតលេងចាប់ត្រីណាតែរត់ចលួយដេញចាប់ត្រីណាវាអត់ទៀតទេអានោះយើងចេញធម៌មកពុលបញ្ចូលធម៌មកពុលហើយបញ្ចេញទៅវិញអស់នេះយើងអត់ទេនោះហើយយើងត្រូវធ្វើយើងត្រូវបញ្ចេញធម៌មកពុលដើម្បីឲ្យសុខភាពល្អចិត្តការហាត់ប្រាណនឹងដើម្បីឲ្យធម៌មកពុលរបស់ខ្លួនយើងនេះតម្រូវមកកុំឲ្យវាលើដូចខ្ញុំនិយាយពីដើមពីដើមទីចឹងអញ្ចឹងបើយើងចេះយល់អំពីវិជ្ជាសាស្ត្រយើងអាចប្រធមពលបានជោគជ័យដល់សង្គមដល់សង្គមយើងតែម្ដងខ្លួនយើងផងសង្គមផងចិត្តសប្បុរសធម៌ផងអីផងណាអានឹងសំខាន់តែយើងបញ្ចូលយ៉ាងច្រើនខំបញ្ចេញវិញបន្តិចបន្តួចអានឹងបញ្ហាបងប្អូនខ្ញុំមានពេលមើលកុនខ្ញុំថាបែបនៅប្រទេសខ្មែរក៏មានដែរកុននឹងពីឡើងគេធ្វើពីខាត់ធូនេះខ្ញុំបានយូរឆ្នាំណាស់ខ្ញុំមើលទៅខ្ញុំសើចមកយើងថាយីដូចអ្នកបង្កើតកុននេះអាខាធូននេះអារូបនោះគឺដូចរឿងជីវិតគេថាគេថាកុនចំណងជើងគេថាពាក្យអង់គ្លេសមិនដាក់ខ្វាយថាគេ over the hedge គេថាដូចយើងតែយើងមានដំដំជួយចិត្តណាដូចរបងចឹងថាពីមានលងពីនេះទៅឃើញអាខាងនោះខាងខ្លួនខ្ញុំនិយាយលេងបន្តិចគាត់និយាយតែបន្តិចគេម្នាក់នោះគេថាគាត់ញ៉ាំអូណាហើយគាត់ហាត់ប្រាណមួយយើងការយល់អំពីអិចសិក្សាច្រឡំណាហាត់ប្រាណមួយថ្ងៃកន្លះម៉ោងអញកន្លះម៉ោងណែតមិនគុំស្រកគ្រូគិតទៅវាឡើងប្រឡងពួកយើងមិនដឹងធម្មពលដែលខ្ញុំបញ្យលមុនដំបូងគេបំផុតនេះមុនដំបូងនេះខ្ញុំនិយាយពីរឿងធម្មពលចេញនឹងចូលនេះយើងមិនចូលសាំងម៉ាននេះយើងមិនចេញម៉ាននេះយើងអត់យល់ក្នុងកុនហ្នឹងវិញ្ញាណហ្នឹងម្នាក់គាត់ញ៉ាំដល់ម្នាក់អោទូទកពេញហូបមែនហើយគាត់ញ៉ាំហើយគាត់ហាត់ប្រាណអានេះគេថារស់ដើម្បីអីគាត់ញ៉ាំដើម្បីរស់ឯងអមែនរត់មិនយ៉ាងយីច្រឡំតែខ្ញុំវិញក៏រត់ក៏ដើម្បីយ៉ាងមកយ៉ាងហើយដល់គាត់ឆេះតាមមកវិញតិចពេកហើយក៏បញ្ចុំមកទូទឹកកកឡើងណែគាត់ទៅទិញម្ដងប្រហែលត្រូលីអ
អាហ្នឹងតែជាបញ្ហាដល់យើងបកមកស្ទេសទៅវិញគឺថាត្រូវឲ្យយើងឡើងឈាមបញ្ហាច្រើនណាស់ស្ទេសហ្នឹងនឹងវាស្ទេសមានពីរយ៉ាងមនុស្សយើងត្រូវការស្ទេសហ្នឹងនិយាយបន្តិចទៀតត្រូវការស្ទេសជានិច្ចបើយើងអត់មានស្ទេសអត់ជោគជ័យជីវិតរបស់យើងដូចរៀនប្រឡងបើក្មេងណាទៅប្រឡងអត់មានស្ទេសគឺគ្មានជាប់ប្រឡងជាប់ទេពួកយើងអត់រវល់អត់ភ័យព្រួយអត់គិតខំរៀនចប់ស្ទេសកាត់ប្រាំងក៏ស្ទេសហានទឹកក៏ស្ទេសអីក៏ស្ទេសប៉ុន្តែយើងត្រូវមានស្ទេសខ្លះកុំលើសពីតោះស្ទេសហួសហេតុអត់មានអាជីពគេមានសុបាយគឺចប់អានោះវាអត់ខ្លាំងចឹងថាកាត់មនុស្សយើងកាត់កុំឆ្វេងពេកកុំខ្លាំងពេកកុំច្រើនពេកកុំតិចពេកណាទៅនៅផ្លូវកបាលអញ្ចឹងក៏ដូចគ្នាបបករឿងនេះដែរការហាត់ប្រាណយ៉ាងនេះនេះត្រូវហែតទឹកក្រអវាសាច់ដុំទាំងអស់ដើមដូចយើងស្វាយវាលុតរត់ពីដើមឈើមួយទៅដើមឈើមួយចុះឡើងចុះឡើងទៅវាបានផ្លែឈើញ៉ាំហើយចែកវាឈប់វារស់ចៃទៅហើយតលេទៅវារត់ចុះរស់ឡើងដេញគ្នាញ៉ាញ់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 ទៅអានេះជីវិតយើងត្រូវអញ្ចឹងទៅវិញបើឥឡូវយើងចេះមានគូក្បាលធំយើងចេះបង្កើតណាតែកុំភ្លេចហាត់ប្រាណដូចយើងហាត់ប្រាណធ្វើម៉េចអងវាបើបញ្ចូល10លីត្រទាំងទៅឆេះបាន10លីត្រមិនមែនថា10 100%ឆេះបាន8លីត្រនៅសល់2លីត្រស្អែកឡើងយើងបន្ថយអាបញ្ចូលសាំងទៅ8លីត្រទៅវាឆេះទៅវាលើចាក់សាំង8លីត្របន្ថយ10លីត្រទៅវាឆេះ2លីត្រសមសមមិនបាត់អាហ្នឹងឯងមិនមែនមិនគិតដូចខ្ញុំនិយាយណាមួយថ្ងៃកាត់មួយថ្ងៃកោពីមួយទឹកមួយខែមួយឆ្នាំនេះណាទៅចោះខ្លាំងចោះឡើងចោះបងប្អូនក៏មិនថាខ្ញុំនិយាយឲ្យដូចបែបខ្លួនខ្ញុំក៏ធ្វើអត់កើតដែរបើខ្ញុំឲ្យបងប្អូនយល់ទេណាទីកងក៏ឆេះតាមពលដើរក៏ឆេះតាមពលប៉ុន្តែនិយាយនេះសំខាន់ណាស់ម្នាក់ម្នាក់អត់យល់រ៉ៃតាដល់ហាត់ប្រាណ30នាទីដល់ប៉ក់ល្មើ50នាទីវាអត់បានការប្រមាណទេបងប្អូនសាកមើលខ្ញុំនិយាយឧទាហរណ៍ទៅឲ្យបងប្អូនស្រួលចាំមើលម៉ាក់មួយ Big Mac ឬក៏ទឹកក្រូចម្ដងខូកាកូឡាម្ដងមួយកប៉ុងតើមានប្រមាណគីឡូជូលឲ្យបងប្អូនមើល Google វាប្រាប់ថាតើចំណាយទៅប្រមាណម៉ោងដែលយើងដើរដើម្បីឆេះប៉ុណ្ណឹងបងប្អូនយល់បាទបងប្អូនយល់បាទកន្លះម៉ោងតែឆេះអា McDonald's នឹងអស់ហ្នឹងមួយ Big Mac ណាបងប្អូនមើលអាហ្នឹងហ្នឹងទឹកក្រូចម្ដងខូកាកូឡាម្ដងតើខ្ញុំញ៉ាំទឹកក្រូចម្ដងហ្នឹងតើខ្ញុំដើរកន្លះម៉ោងហ្នឹងណាដើរធម្មតាទេណាតើឆេះអស់អញ្ចឹងមកថា13ឲ្យឆេះល្អមានតែយើងគេថាដូចខ្ញុំនិយាយលេងហ្នឹង15នាទី20នាទីមុនបងយើងដើរចុះបណ្ដាលយឺនដល់តើខ្លាចសាច់ដុំវាក្តៅណាលឿនលឿនលឿនដល់ពីចិត្តមែនតែ10នាទីមុនគ្រាន់យើងវឹកវែកមកហឹកហែកមកអត់បេះដូងក៏ដើរឡើងចង់លោតចេញពីបេះដូងដំណុំយើងណាហើយចំមុះយើងឡើងដល់ទៅហើមចង់ផុតហ្នឹងណាអាហ្នឹងគេហៅថាវិឆេះធម្មពលច្រើនជាដើរបកលវយទៀតយើងថាអូតើខ្ញុំទៅអាសាទៅហែលទឹកទៅហែលរៀបមិនហើយបងមើលក៏អង្គុយដល់ចានទីទួយឬក៏ទៅក្រស្បានណាគាត់អង្គុយទៅអាទឹកវាបាញ់ទឹកពីក្រមមកឲ្យយើងស្រួលខ្លួនណាអានោះអត់ជាឆេះធម្មពលអីប៉ុណ្ណោះសឹងតែអត់ផងដែរតាមខ្ញុំមើលឆេះទីទួយណាអានេះជាបញ្ហារបស់ពួកឡើយខ្ញុំចាប់រឿងនេះវិញហើយត្រូវការឆេះឆេជាមួយវិជ្ជាបណ្ឌិតជានិច្ចអានេះប្រាប់ត្រង់បើយើងនៅប្រទេសនេះយើងមានលទ្ធភាពឆេះឆេបើអត់សុខស្រេចយើងត្រូវការយល់អំពីសុខភាពដោយរៀនសូត្រអញ្ចឹងបងអូនសុខសេរលោកមាន mobile phone ចេះរៀនមើលណាមានសោះខ្វាយខ្ញុំមិនដឹងណាបងអូនសោះខ្វាយយើងមើលទៅថាអូគេត្រូវធ្វើចេះចេះយើងអ្នកសុខសេរយើងត្រូវប្រយ័ត្នចេះខ្ញុំត្រូវណាយើងឡើងថ្នោតទៅយើងភួរស្រ័យទៅយើងញ៉ាំនេះត្រូវញ៉ាំនោះតាមទីទុយទៅគឺសុខភាពអ្នកសុខសេរល្អជាងយើងឡើងស្រួលព្រោះគាត់មានស្អីច្រើនណាគាត់មាន McDonald's ណាគាត់មាន KFC គាត់មាន Pizza Hut ណាគាត់មាន buffet ណាអានឹងគាត់ល្អស្រួលនៅជាងយើងឲ្យតែគាត់យល់ពីសុខភាពដែលយុគនេះដែលខ្ញុំនិយាយណា
អំពីបញ្ហាជំងឺបញ្ចាក់សាំងបញ្ចូលនិងបញ្ចេញអា input និង output តែគាត់យល់ប៉ុណ្ណឹងគឺគាត់មិនសូវបញ្ហាប៉ុន្មាននេះចំពោះខ្ញុំណាហ្នឹងហើយខ្ញុំបញ្ចប់តែអញ្ចឹងវិញចាស់មួយទៀតរឿង stroke ក៏គេរឿងការបញ្ហាហូបចុកទៀតអពីរឿង cholesterol ញ៉ាំបបបរហើយយើងសម្រិតពេក cholesterol ក៏ច្រើនស្អីក៏ច្រើនស្ករទៅ stroke អានេះខ្ញុំនិយាយកាត់តែពុំមានតកតងរឿង heart attack មិនប៉ុណ្ណាហើយយើងញ៉ាំមិនមែនថ្ងៃមួយពីរនេះយើងនេះនេះនោះអូយទៅចូល save ទៅ supermarket ចុំចុកកលិតអូឆែកណាស់ចុះថ្លៃដល់នេះហាប្រែនេះពាក់កន្លោថ្លៃនេះពាក់កន្លោថ្លៃអាភ្នំកំណត់យើងទុកមួយឆ្នាំតែញ៉ាំតែតែញ៉ាំផ្នែកយើងគឺទ្រាំមិនបានទេអានឹងបញ្ហាទៀតជាតិស្ករចុកកលិតប្រមាណពាក្យប្រមាណបើបងប្អូនញ៉ាំចុកកលិតពិតប្រកប 90% 95% 91% អាចដាក់ចុកកលិតអរវិញអាចុកកលិតអញ្ចឹងវាអត់ឆ្ងាញ់វាល្វីងតែបើយើងញ៉ាំអាចុកកលិតនេះដែលឆ្ងាញ់នេះជាតិខ្លាញ់និងជាតិស្ករប្រមាណភាគរយដូចយើងតែញ៉ាំញ៉ាំឆាកុំភ្លេចខ្ញុំឃើញខ្ញុំនិយាយហ៊ាននិយាយគេតែអង្គុយញ៉ាំមួយគេគេចុចចិត្តកំមងអាស្ទីមកចំហុយប៉ុន្តែកុំភ្លេចអាចំហុយនឹងបំពងខ្លាញ់វិឌីរខ្នូតមួយត្បងនឹង4នេះគាត់ថាបំពងខ្លាញ់គេថាវាធ្វើនេះវាស្រួយតែវាប្រើកម្ដៅខ្លាំងពេកក៏ល្អដែរតែអំបំពងតាមពិតណាបងប្អូនធ្វើយ៉ាងឆាខ្លួនឯងខ្ញុំនិយាយពីមុនមិនលេងបងប្អូនសាកធ្វើខ្លួនឯងឲ្យណាមយកសាច់ជ្រូកសុទ្ធលីនមីតមកសាច់ជ្រូកមកសុទ្ធហើយវិចវាហើយចំហុយវាបងប្អូនញ៉ាំដូចញ៉ាំកដាស់ហ្នឹងតែធ្វើឲ្យបានវាស្មូតវាលលូននៅមាត់អណ្ដាតនេះសុខចិត្តណាអាហ្នឹងតោះ 70% ខ្លាំងហ្នឹងដូចសាច់ក្រកយើងចឹងយល់ទេបងប្អូនអាសាច់ក្រកយើងមិនថាសាច់សុទ្ធឲ្យគ្មានឆ្ងាញ់ទេអាសាច់ក្រកនោះតែយើងត្រូវបង្រៀនដាក់យើងដែរបងប្អូនណាអញ្ចឹងបងប្អូនមិនប្រយ័ត្នទេគឺថាយើងអាចស្ទប់បាច់ប្រស័យគូក្បាលនេសាទដូចជាភាសាមហោបហាយើងមកតាំងពីការហូបចប់មហោបហាយទឹកក្រូចស្អីស្អីវាអីនោះធ្វើឲ្យយើងតំនឹងខ្ញុំនិយាយហើយហើយមិនអត់និយាយទៀតទេគឺដៃនៅខ្ញុំនិយាយពីរឿងជក់បារីទៅវិញការជក់បារីនេះគឺជាបង្កើតរោគឲ្យយើងច្រើនណាស់ច្រើនពេករាប់រយជាតិគីមីដែលធ្វើបាបខ្លួនរបស់យើងណាតែរដ្ឋាភិបាលមិនបានមិនចប់បានដោយសារតែបានតាក់ច្រើនផងមនុស្សញៀនផងហើយបានតាក់ថ្លៃបងប្អូនបារីមិនចប់ទៅនឹងម៉ាននេះនឹងតែថ្លៃហ្មងបារីណាបាទអានេះបញ្ហាបារីនឹងគ្រោះថ្នាក់មែនតើទៅវិញញៀនអាចិននូកូទីនគាត់ឲ្យញៀនប៉ុន្តែអាជាតិគីមីផ្សេងទៀតទៅយើងគ្រោះថ្នាក់មហារីពីមាត់ដល់ចុងគូដែរខ្ញុំនិយាយឲ្យចំទៅចុះបារីទៀតដែលកាត់កូនមកកឆែតមកខ្ញុំនិយាយលេងទៀតណាបាទខ្ញុំនិយាយពីគាត់ណារបស់ដែលយើងបង្កើតហើយធ្វើបាបខ្លួនយើងសន្លប់ខ្លួនយើងដល់តែខ្លួនហើយធ្វើឲ្យកូនយើងកើតមកដល់តែខ្លួនកឆែតមកផ្លាស់កើតមកឃើញកូនកឆែតមកណាគឺមិនដែរជក់បរិយភិជ្រើមកកូនកាន់កឆែតមកនោះដូចថាសពតអត់មានទេបបេមកនេះសពតអពេលលើសពតអស់កដាលលេងអានឹងមួយដែរខ្ញុំចង់និយាយច្រើនមិនឆាយនឹងដូចស្រាយខ្ញុំនិយាយនឹងស្រាប់ធំស្អីចឹងសម្រាប់កូនថាគេនិយាយលេងច្រើនខ្ញុំចង់ជ្រុំមកតែចឹងសម្រាប់កូនថាយើងចេះចិត្តស្រាប់ធំដើម្បីក្តៅខ្លួនកម្ដៅស្បូនហ្នឹងអត់ត្រូវទេបងចាស់ថ្លៃអើយកុំហូបស្រាថ្នាំពេលសម្រាប់កូនហើយបំបើដោះកូនទៀតដោះម្ដាយស្រាចេញតាមដោះម្ដាយអញ្ចឹងថ្នាំអីក៏ដោយបងប្អូនត្រូវញ៉ាំអីសួរពេលយើងបំបើដោះកុំខ្លាចសួរសុខភាពគេប្រាប់យើងសុខភាពគួរញ៉ាំថ្នាំណាបានឬមិនបានជួយជាថ្នាំជំនួយក៏ដោយបានឬមិនបានគេសួរយើងណាបងប្អូនរ៉ៃសៃសៃទៀត
របស់របស់ដែលយើងញ៉ាំជុំកូឡេស្តេរ៉ុលច្រើនណាអាខ្លាញ់ច្រើនណាវាឆ្ងាញ់អាមាត់រលូននេះវាឆ្ងាញ់អាគ្រោះថ្នាក់នឹងធ្វើឲ្យខ្ញុំនិយាយឲ្យបាត់ហើយខ្ញុំនិយាយជាសរុបឥឡូវវាធ្វើឲ្យយើងមានបញ្ហាគ្រប់យ៉ាងតាំងពីលើឈាមតាំងពីស្អីស្អីតាំងមានបងប្អូនអាហ្នឹងណាយើងបញ្ញត្តិម្ល៉េះយើងត្រូវជុំអាចតែគេខ្ញុំនិយាយពីការការពារលើការពារបណ្ដោយដើម្បីបញ្ចប់ឲ្យឆាប់ការពារមានតែយើងបកត្រឡប់វិញទេត្រឡប់វិញទេដូចយើងនិយាយលេងហ្នឹងណាត្រឡប់ណាហ្នឹងណាបាទយើងនិយាយត្រឡប់បកទៅវិញទេបកតែមិនគឺថាយើងត្រូវការបន្លែផ្លែឈើច្រើនដែលខ្ញុំនិយាយចឹងថ្ងៃនេះលក់ទឹកគ្រឿងលក់ទឹកគ្រឿងស្អែកទៅសឡកកូកកូននិយាយតែដែរតែដើម្បីឲ្យបងចាំនេះពោះជាឧទាហរណ៍នេះបងប្អូនមហូបអាហារខ្មែរយើងច្រើនណាស់ដែលយើងធ្វើភីចេដាក់បន្លែផ្លែឈើច្រើននេះអូបន្លែច្រើននេះត្រីច្រើនប៉ុន្តែខ្លាញ់តិចអំបិលតិចអីវិញនេះប្រហុកអីយើងតមទៅប្រហុកយើងបង្កើតមកជាបងនឹងជាស្អាតប្រមាណវាមិនអីវាមានជីវជាតិមានជាតិដៃត្រូចិនអីមែនប៉ុន្តែអំបិលច្រើនពេកហើយយើងឲ្យទឹកត្រីស្អុយមកយើងមិនធ្វើជាប្រហុកណាអានឹងបាទអរអីមិនអីទេជួអីវាល្អទៅវិញជួដូចជីមជីឬជួអីវាល្អយើងជួឲ្យវាជួទៅតាមធម្មជាតិល្អទៅវិញព្រោះវាជាតិដូចជាប្រូបាយតិកវាធ្វើឲ្យយើងនេះណាបងប្អូនម្ល៉េះអាយើងហូបអាយើងធ្វើយើងត្រូវគិតវិញណាគិតមានតែសភៅសភៃនឹងបង្រៀនយើងណា Facebook ក្រុមបង្រៀនតែខ្ញុំមិនដឹងណា Facebook យើងត្រូវមើល Facebook ណាស់ដែលជាទំព័រណាស់ដែលគេបញ្ចូលយើងអបជ្ជបណ្ឌិតខ្លះក៏ខ្ញុំមើលទៅមិនទុកចិត្តដែរជាអាមេរិកអីវាចាំតែអូស្ត្រាលីខ្លះនិយាយងមកនិយាយដូចបោកប្រាស់គេហ្មងនិយាយចង់លក់លុយចង់លក់សភៅចង់លក់ថ្នាំអីអត់ត្រឹមត្រូវអត់ត្រឹមត្រូវខ្ញុំគិតជាពិសេសអាមេរិកមហាផលវិជ្ជបណ្ឌិតខ្លះហ្នឹងមិនមែនទៅអស់ណាអូវិជ្ជាផ្សេងអ្នកខ្លះហើយណាអូយើងជាជឿអាវីតាមីនខ្លះថ្លៃ100ជាងម្ដងអីជាលេបអូអានេះគ្រោះថ្នាក់អីដល់វិដាក់ជាតិវីតាមីនវាច្រើនពេកអរ៉ៃច្រើនពេកអីច្រើនពេកគ្រោះថ្នាក់ដល់កលៀនដល់ខ្លួនយើងវិញហ៎អំពីតែខ្លួនយើងអ្វីអ្វីមកពីធម្មជាតិគ្រប់គ្រាន់ហើយបងប្អូនធម្មជាតិបង្កើតអ្វីមកយើងញ៉ាំទៅតាមវាគឺល្អមែនតែបើយើងអត់ទេអានេះយើងនិយាយគេជំរុញចឹងមានហ្វាមស៊ីផ្សេងចេះដោយបងអូនម្សិលមិញសុំឲ្យមសួរខ្ញុំញ៉ាំសុំឲ្យក៏ថាអត់ជួចចិត្តញ៉ាំបន្លែមកអត់ទេធ្វើម៉េចមានតែញ៉ាំវីតាមីនដែរចឹងបើយើងមិនប្រមញ៉ាំមិនចូលញ៉ាំចែកចង់ខ្លួនហ្នឹងធ្វើម៉េចអានេះបើយើងគ្មានជំរឿមានតែវីតាមីនជំនួសវីតាមីនវាជំនួយមែនវាជាស្ពានយ៉ាងជួយឲ្យយើងកំឲ្យវាបាក់ស្ពាននឹងកំឲ្យវាឆ្លងមិនរួចអញ្ចឹងមិនថាពីដើមពីមុនដំបូងមុនដំបូងប្រហែល20 30ឆ្នាំគេអូវីតាមីនអត់អត់ដល់ខ្លួនតែដល់គេក្រោយតាមដាន20 30ឆ្នាំនេះគេក្រោយនឹងអ្នកជុំវាសម័យយើងវាកែប្រែបងប្អូនយើងញ៉ាំរបស់ចាំងហ្វូតរបស់ដែលបង្កើនវាអត់មានវីតាមីនអីប្រមាណទេមានតែខ្លាញ់មានតែអំបិលមានតែស្ករទេដល់ចឹងទៅគេមើលមកទូសប្ដថ្ងៃនេះគេចូលចិត្តមើលបកក្រោយគេតាមដានតាំងពីអើមកដល់ឥឡូវគេឃើញតែវីតាមីនទៅគេជារស់បានយូរសុខភាពល្អវិញអ្នកមិននេះតែបញ្ហាអ្នកមិនដេសាយញ៉ាំរបស់តាចាំងហ្វូតគេចាំងហ្វូតដូចសាឡាមីដូចហែមដូចនេះដូចម៉ាក់ដូណូដូចពីអីស្អីទៅតែអត់ញ៉ាំវីតាមីននេះអត់ញ៉ាំបន្លែផ្លែឈើពួកហ្នឹងគ្រោះថ្នាក់ទៅវិញអ្នកមានវិញជំនួយយ៉ាងបកគពួកបន្លែមហូបអាហារលើសប្ដាហ៍វាអត់មានបន្លែផ្លែឈើក្នុងប្រមាណនេះបន្លែនេះបងប្អូនជឿខ្ញុំបងប្អូនបងប្អូនគឺតែ Big Mac បងប្អូនគឺក្នុងស្អីហ្នឹងប៉ាំងវាផ្អែមណាបងប្អូនស្ករប្រមាណកាឡូរីក្នុងហ្នឹងហ្នឹងប៉ាំងនេះដាក់ស្ករទៀតហើយជាតិអាបាយហ្នឹងអាជាតិអាហ្នឹងប៉ាំងនោះវាជាតិស្ករបារកាបូไฮដ្រេតបារហើយវាសូសទៀតគេហៅថា refined បារវាជាតិចូលហើយអាសាច់ពីបញ្ចន់ហ្នឹងមានខ្លាញ់ច្រើនមកឆ្ងាញ់ទៀត
ក្នុងបន្លែមានប្រហែលបងប្អូនចំណិតប្រហែលពេញប៉ុស្តិ៍តែបងប្អូនពីចំណិតទីយ៉ាងច្រើនហើយសឡាក់បានបើសឡាក់មិនប្រទេសពីហ្នឹងអានឹងវាគ្មានបានការទេម្ល៉េះយើងអានោះវាអត់ស្មារភាពណាខ្លួនយើងត្រូវការបន្លែផ្លែឈើច្រើនជាងអាអស់ហ្នឹងជាអបោះហ្នឹងអាខ្លាញ់អាបិលអាស្ករនិងអាជាតិកាបូไฮដ្រេតច្រើនណាបងប្អូនយកបន្លែហ្នឹងអានេះជាបញ្ហាដល់សុខភាពរបស់យើងសុខថ្ងៃបងប្អូនមិនមិនញ៉ាំខ្ញុំតែញ៉ាំMcDonald ក៏ខ្ញុំត្រូវការ clean ចូលញ៉ាំដែរឆ្ងាញ់បូសบายចិត្តមកផ្លែដែរអាចិត្តផ្លូវចិត្តនេះសบายដែរអាចិត្តសบายចិត្តមកនឹងសบายដែររបានយូរបាត់បានមកមកពីមកថែទៀតដល់ហ្នឹងនឹងអត់ទេនឹងមិនយីត្រង់ឬអត់នឹងកាលណាសบายយើងរបានយូរមែនបើយើងថើបប្រពន្ធយើងមិនប្រតិកម្មមករៀងរាល់ព្រឹកពិសាមកថ្មីថ្មីនេះគេរាប់ប្រមាណឆ្នាំមុនណាមកទល់នេះគេរៀបភាពទៅរាប់យូរឆ្នាំដល់គេឃើញអ្នករបានយូរណាអ្នកថើបប្រពន្ធមុនទៅគាត់បាយយូរឡើងអីណានៅរបានយុបុនឆ្នាំឡើងទៀតហើយបោះមករឿងយើងវិញទៀតណាហើយយើងត្រូវការការពារកុំឲ្យមានរោគនោះគឺញ៉ាំបន្លែឲ្យច្រើនផ្លែឈើច្រើនមានក្បួននេះបងប្អូនមើលគូពីតាអ្នកឯងត្រូវប្រមាណ4ទៅ5ខាប់កំប៉ុងវាមានរង្វាស់រង្វាល់វានៅខាងវិទ្យាសាស្ត្រគេថា4ទៅ5ខាប់ក្នុងមួយថ្ងៃបន្លែនិងផ្លែឈើក្នុងមួយថ្ងៃ4ទៅ5ខាប់យើងវល់យើងមិនបាច់វល់បើយើងលក់ទឹកគ្រឿងងប់អស់ក្បាលក្រុមពោះយើងសិតតែបន្លែផ្លែនឹងបន្លែហ្នឹងបើយើងនំបញ្ចុកបើយើងញ៉ាំនំបញ្ចុកសឡខ្មែរត្រីជាមួយទឹកនំបញ្ចុកអត់ប្រៃពេកកុំឲ្យស្ផែពេកណាបន្លែច្រើនណាយើងយ៉ាងចឹងមកច្វាយពីច្វាយទៅអូឆ្អែតយល់ណាឆ្អែតមកតែគុណភាពធម្មពលអត់ច្រើនប្រមាណតែគុណភាពល្អមិនគឺនំបញ្ចុកហ្នឹងមានអីខ្លះណាលបោយសក់យើងមានតែថែរបស់ខ្ញុំជានឹកគេពីក្មេងនិយាយលេងទៀតខ្ញុំឃើញអ៊ំនៅសក់ខ្ញុំឯងមកញ៉ាំគួយនឹងបច្ចុកគួយយើងគេដាក់បន្លែលក់ណាគេថាលបោយមកកញ្ឆេហ្មងមកណាស់ដាក់ទៅណៃតាមចិត្តហើយគាត់ដាក់នឹងបច្ចុកមកតាពីចង្វាយខ្ញុំឃើញហ្នឹងណាហើយសឡក់មកហើយគាត់ញ៉ាំដៃឯងហើយគាត់គិតតែថែរបស់គាត់របស់គេអត់គិតដូចហ៎អ៊ំមកចឹងអីហ៎អូយ៉ាណាមែនជាអីចោលមែនជាអីចោលស្អីចោលមិនព្រឹកបារិកខ្មៃហើយណាថាជាអីទៅចោលសួរណាណាចុំគិតដល់ឡើយទៅចុំល្អតើខ្ញុំនិយាយពីតយងជែកល្អមែនតើយងជែកល្អបងប្អូនមានជីវជាតិច្រើនជួយគាត់អាចសបាយបដោះយងជែកកាស្នោបលិទ្ធកឆែតស្អីស្អីងប់អនសិតល្អទាំងអស់ណាហើយទៅសក់ទៀតសັບសັບហើយទៀតពួយចុះមកចុះគាត់ឆ្អែតគាត់មកចានគាត់ហ្នឹងណាគាត់ទិញតែមកចានទេគាត់គិតទៅពីថែមបោយគាត់ញ៉ាំទឹកគាត់ហត់អីគាត់តែលោចំណាំងចំណាំងមកអត់ចុះមិនចុះអស់ទឹកអស់ហើយទាំងអស់គាត់ឆ្អែតបាត់តែមកចាននឹងមិនចុះអាហ្នឹងល្អអាហ្នឹងនៅរស់បានយូរហើយសុខភាពល្អទៀតមិនបាច់ទៅវល់របស់វិញញ៉ាំតែបន្លែផ្លែឈើហើយសុខនេះវាមាន whole grain ហើយយើងធ្វើបង្កើតទៀតហ្នឹងតែទិញសាក់ serial whole grain អា whole grain whole grain គឺថាអាសំថាសំរោគពាក្យ whole grain នេះស្អីស្អីសំរោគហ្នឹងមិនសម្រិតទេបងប្អូនណានឹងអាហ្នឹងឯងតែនេះហើយទឹកដោះគោខ្ញុំយកអត្រោះគោមានជាតិខ្លាញ់បងប្អូននេះប្រាប់ធំបើយើងតមបានក៏តមតែបើធម្មតាទីយើងញ៉ាំត្រោះគោដល់សមមានខ្លាញ់ណាណាបងប្អូននឹងវាហៅថា low fat ណា skin meal អញ្ចឹងណាបាទចឹងអានឹងគឺថាមួយដែររឿងអានឹងដែលការពារការពារគឺថាមកថយអំបិលថយអីទៅវាទៅជាយើងមិនសូវលើឈាមទេបើផ្សេងចំពោះអានឹងជារឿងផ្សេងនេះខ្ញុំនិយាយកាត់កោតហ្នឹងណា
ហើយតំនឹងយើងនិយាយហើយអស់ហើយបន្ថយហ្នឹងណាហើយ calorie បងប្អូនមើលតើវាមានប្រាប់គេថាមួយថ្ងៃគូយើងញ៉ាំប្រមាណ calorie ក្នុងហ្នឹងប្រមាណ2000 1500ទៅ2000យើងមិនបាច់ទៅគិតដល់ម្លឹងនេះយើងថាគិតតែតាមស្មានស្មានរហូតទៅអត់អីទេការហាត់ប្រាណគឺជាការបញ្ចូលធម៌ពលច្រើនពេកឯងយើងត្រូវឆេះវាចោលទេតែបើយើងចេះគិតគូយើងញ៉ាំបន្លែវាថោកជាងសាច់ជាងអីជាងខ្លាញ់ជាងអីទៅវិញឯងជាអាចារ្យ food ឯងបើបងប្អូនចេះយើងមកសុលុយទៀតយកលុយទៅធ្វើបន្តតែបងជួយនឹងណាជួយអ្នកក្រអត់បាយនៅស្រុកយើងដូចជុំជា50ដុល្លារពីពលមួយរឿននេះគាត់ទៅបានទៅអាមេរិកឯងគាត់តាមមកក៏ឆ្លៃមិនក៏តែគាត់ស្្លាប់ខ្ញុំតាមរយោកម្ពុជាដែរនេះព្រះប្អូនចិត្តបងនេះខ្ញុំសូមសរសើរតែ50ដុល្លារអូស្ត្រាលីបងប្អូនប្អូនមួយរឿនអាចទៅទិញកបបាន50គីឡូបានមីមធុងបានជួយនេះត្រីខកំប៉ុងដល់កំប៉ុងនេះទៀតណាជួយបានកំប៉ិចកំប៉ុកឆ្នាំនេះចាំនោះទៀតណាជួនខ្លះបានបលុយអូស្ត្រាលីឡើងថ្លៃទៅបានទឹកត្រីទាំងអីទៀតខ្ញុំសូមសរសើរហ្នឹងឯងល្អបងអូនសឹងមករឿនមិញហ្នឹងបែរជាមករឿនហីហ្នឹងតាមខ្ញុំមើលខ្ញុំភ្លេចសកលទៅបាទហ្នឹងឯងសំខាន់ហ្នឹងឯងសំខាន់សល់លុយហ្នឹងទៅយកទៅជួយអ្នកអត់ពិតប្រកបមកអ្នកអត់ពិតប្រកបហ្នឹងយុវវ័យយើងពួកយើងសប្បាយចិត្តឃើញតែបានមកជាមួយខ្ញុំមិនបានមិនយូរហ្នឹងបងមករឿននឹងផ្សាយថតមកលោកស្រី Janusជាដបចេះចេះណាស់ផ្សាយមកខ្ញុំនឹងដាក់ Facebook ជូនបងប្អូនយូរបន្តិចបងលោកស្រីចេះណាស់គាត់រវល់ពេកឆ្នាំនេះគាត់រវល់ដើរលេងតែសុខម៉ែទៅជួយសុខម៉ែខ្ញុំឃើញគាត់អូបន្តិច Facebook គាត់ទៅជួយសុខម៉ែប្រហែលគាត់អត់សូវមានបាននៅអូស្ត្រាលីហើយគាត់មកវិញបងអានឹងផ្សាយដូចជាជួយគាត់ណាបាទបាយបានជាបាទបាយជួយ Pay កូនសាយដែរខ្ញុំមកបាទអានឹងបាទអញ្ចឹងមកការហូបចុកការញ៉ាំស្រាញ៉ាំអីវាធម្មតាបើយើងរកបេះដូងហើយអានឹងកំណើតយើងមកអានឹងត្រូវប្រយ័ត្នដែរគេទៅតមអីសូវចាំដល់តាទឹកនោមផ្អែមគឺជារោគមួយទៀតដែលខ្ញុំនិយាយថាយើងបង្កើតខ្លួនយើងភាកច្រើនបងប្អូនយើងបង្កើតវាទេមិនមែនវាកើតខ្លួនវាយើងបង្កើតខ្លួនយើងឲ្យកើតទឹកនោមផ្អែមហ៎ទី2គឺថាយើងសនុកពេកទេយើងអត់ឆេះធម៌ពលធ្វើឲ្យយើងជាតិស្ករនៅក្នុងខ្លួនយើងមិនបានជាតិ glucose ទេមិនបានឆេះវានៅតែក្នុងឈាមហើយច្រើនពេកអាអង់ស៊ុលយើងមិនអាចប្រកាសបានណាអានឹងដែលបញ្ហាបងប្អូនណាអានឹងខ្ញុំនិយាយបកក្រោយបន្តិចទៀតណាម្ល៉េះយើងមានជុកជុកប្រៃជុកអីស្គមអីនេះខ្ញុំមិនចង់និយាយសូមមានបញ្ហាមួយទៀតត្រូវប្រយ័ត្នណាខ្ញុំទុកជាប្រសិនបត់ថ្ងៃក្រោយចុះតែលើសូមខ្ញុំទៅតរៀនថ្មីថ្មីនេះទៅវិញមួយថ្នាំលើចាក់ស្អាននឹងចាក់គឺថាបើមុនដំបូងចាក់មកជុលហើយ3ខែម្ដងទៀត6ខែ6ខែរាល់បន្តពីនឹងទៅ6ខែម្ដងឲ្យកូលេស្ត្រុលយើងទៀតពួកអ្នកខ្លះប្រៃសូមបងចុះឯងកាពូចខ្លះដោយសារយើងញ៉ាំមិនប្រយ័ត្នទៀតគឺបញ្ហា LDL ខ្ពស់ជាង180 190គឺពិចារណាក្នុងទ្រឹស្ដីហន្តរីថ្មីថ្មីនេះណាជាមួយប្រចាំទៅអស់190ឡើងលើគឺគេឲ្យចាក់អាហ្នឹងគេខ្លាចយើងកាន់មេដូស្ទូអីណាអញ្ចឹងតែកូលេស្ត្រុលហ្នឹងឡើងមានថាចាក់ LDL ជាមួយត្រៃគ្លីសេរីតពុះពេកគេឲ្យចាក់បាទហ្នឹងថ្លៃថានឹងថ្លៃមែនតើប្រត់ថាបាទជួយជួយក្នុងនាមកលក្ខណៈកាត់ណាតែមែនវិជ្ជាមិនចេះចេញឲ្យបានទេបងប្អូនណាអាហ្នឹងខ្ញុំមិននិយាយទៀតទេខ្ញុំចប់តែហ្នឹងទៅអាកន្លែងហ្នឹងកូលេស្ត្រុលហ្នឹងគឺគឺដោយសារការហូបចុករបស់យើងច្រើនជាងខ្លួនយើងបង្កើតតែខ្លួនយើងត្រូវការកូលេស្ត្រុលជានិចបងយើងត្រូវការជានិចបងប្អូនតែថ្លើមយើងបង្កើតហើយតែមកហើយយើងមិនបាច់បន្ថែមពីក្រោមច្រើនពេកទៀតទេបន្តិចតួវាអាចឆេះបានធម្មពលប្រើបានតែថ្លើមយើងបង្កើតកូលេស្ត្រុលបានតែបើយើងញ៉ាំបន្លែផ្លែឈើច្រើនណាជាសរសៃច្រើនវាស្រូបកូលេស្ត្រុលនៅពោះវៀនធំយើងម្ល៉េះធ្វើឲ្យយើងថយជាតិកូលេស្ត្រុលដែរ
អានឹងបន្តានេះថាធម្មជាតិមកបង្កើតអីយើងតាមតែធម្មជាតិទៅវាល្អណាស់តែយើងបង្កើតក៏យើងអត់ព្រិចតែយើងទៅឥឡូវយើងទៅខូលយើងចូលនេះមិនដាច់ទៅទៅរត់តែរឹតតែបន្លាយឲ្យចេញមកវិញវាតរួយទេវាគិតមិនរួចអាភ្នែកនឹងវាគឺថាធ្វើឲ្យយើងចង់មកអាចង់អាចំណងទុកមិនឈ្នះទេបងប្អូនណាអានឹងមួយតែអីរឿងផ្សេងផ្សេងទៀតនៅការមកភាសាទៅជួបប្រចាំរដ្ឋតែមិនផ្អែមភាសានេះខ្ញុំមិនយល់ទៀតទេខ្ញុំថានិយាយតែប្រធានបទចង់ដឹងទៅតែនិយាយប្រធានបទហ្នឹងមកលើក៏និយាយថាទឹកនោមផ្អែមគឺដោយសារយើងលើកកលោដោយសារជាតិញ៉ាំរបស់ដែលវាចូលលឿនពេកអាជាតិស្ករបស់យើងចូលលឿនពេកអានឹងមួយដែរណាអាកាឡូរីច្រើនពេកហ្នឹងធ្វើឲ្យអង់ស៊ុលីនយើងលែងប្រកាលើខ្ញុំបកខុចលឿនបន្តិចអំពីរឿងមហារីមហារីពវិធំគឺដោយសារយើងបង្កើតតែបើយើងញ៉ាំតែបន្លែផ្លែឈើត្រីកម្របើការសិក្សាមកទស្សនវិស័យកម្រមានមហារីកពវិធំលើកលែងតែពូជពូជអានឹងគិតមួយអផូលីសដល់សាច់ម្យ៉ាងនឹងពវិធំអានឹងពូជអានឹងគិតមួយអានឹងជួននេះយើងឥឡូវពីដើមយើងថា50ឡើងលើឡើងក្បែងខាង30ដោយសារតែមហូបអាហារផងពូជដល់50ឡើងលើដែរមកយើងចាប់ផ្ដើមមានតែឥឡូវអត់ទេណា20 30ក៏មានដែរដោយសារមហូបអាហារទេបងប្អូនមហូបអាហារដែលយើងបង្កើតខ្លួនយើងយើងបង្កើតមហារីកខ្លួនយើងយើងរោគដែលសម្លាប់យើងដល់នឹងខ្លួនគឺមហារីកដែរខ្ញុំនិយាយនៅច្រើនទៀតណាខ្ញុំនិយាយតែខ្លីគាត់ថា stroke លើឈាមទឹកនោមផ្អែមនៅច្រើនទៀតខ្ញុំនិយាយតែកាត់កាត់ឯងខ្ញុំចូលមហារីកដើម្បីបញ្ចប់លឿនទេបងប្អូនណាមហារីកគឺច្រើនមុខណាស់ដែលគេសិក្សាសិក្សាពីអើយមកទៅលើនេះមហារីកវាកើតមកដោយសារច្រើនប្រភេទណាមិនមែនតានេះទេលើប្រភេទមហូបសិនទៅចុះហើយយើងបង្កើតខ្លួនយើងទៅចុះអារឿងនៃសារីរស់ដើមជុំអានឹងដឹងធ្វើម៉េចណាបងប្អូនណាអានេះថាលើមកមិនក៏យើងមហារីច្រើនមិនខ្មៃខ្មៃតែខ្ញុំនៅជួយរកប្រកាសជូនទីពេកកម្មាមកណាស់នេះហើយនឹងដូចគិតសេវិញនេះអត់ដូចមែនមករូបមិញនេះឬក៏គិត Cancer Kid Foundation នេះរឿងអីដោយសារតែមហូបអាហារតែមកចំពោះការសិក្សាមកក្តីការស្មារតីពីដើមយើងស្មារតីនេះក្រោយមកយើងមើលទៅចំយើងបង្កើតរបស់ដែលបង្កើតធ្វើហើយអាប្រូសេសហ្នឹងអាចាំងហ្នឹងច្រើនពេកដល់យើងឲ្យកូនយើងខ្លួនយើងញ៉ាំច្រើនពេកណាតែដែលដែលថ្ងៃថ្ងៃតែចាំងហ្នឹងពេកវាទៅជាយើងមានបញ្ហាមហារីកដែរមែនទេបងប្អូនគ្នាឡានខុសគ្នាខ្ញុំប្រាប់អ្នកឡានខ្លះវាងាយនឹងខុសឡានខ្លះក៏ងាយខុសដែរតែបើយើងញ៉ាំច្រើនពេកទូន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 អានឹងអាចងាយកើតមហារីកដែលសារមហូបខ្លះបងប្អូនមិនអានឹងក៏និយាយតែមហូបចប់ដោយមហារីកឈាមក្មេងក្មេងមហារីកអីច្រើនណាស់សម្ងៃនេះហើយវាចេះមានចំបែកចំណែកច្រើនខ្ញុំអត់ចង់និយាយអានឹងទៀតទេណាបងចៃខ្ញុំនិយាយរឿងដដែលស្រួលពន្យល់បងប្អូនយើងរបស់ដែលឆ្ងាញ់ជាងនេះសប្ដាហ៍នេះគឺយើងបង្កើតណាកា French fry ឬមួយក៏យើងនិយាយថា French fry ក្បាត់ក៏យើងនិយាយពីថាយើងតឡូងណាអាចឡូងនេះចិត្តវែងវែងហើយយើងបំពងកម្ដៅខ្លាំងអាវាសួយណាអារបស់ដែលខ្ញុំរៀនខ្ញុំមិនមែនរៀនតខ្ញុំចាំតែខ្ញុំការរៀនហ្នឹងខ្ញុំរៀនដែរផងខ្ញុំមើលសភុច្រើនកាលខ្ញុំនៅមហាវិទ្យាល័យសតសានហ្នឹងគឺចាំពីមួយទី2ចូលចិត្តទៅមណ្ឌលឯមើលគឺថាកាលណាតែយើងបំប្រើរបស់ណាពួកយើងចំនួនរាប់ម៉ឺនឆ្នាំមុនរាប់ពាន់ឆ្នាំមុនវាអត់មានភ្លើងនេះនិយាយវាចំយើងទៅប្រោភ្លើងក្រោយឯងយល់ណាពីដើមរាប់ពាន់ម៉ឺនចាំមកពីភ្លើងយើងញ៉ាំអីឆៅឆៅចូលមកដល់តែភ្លើងបន្តមកយើងរកប្រេងឃើញអីទៅយើងប្រាប់បំដៅខ្លាំងអាប្រេងនេះក្តៅជាងបើយើងខ្លាញ់ណាបើយើងបំពងខ្លាញ់ក្តៅជាងយើងទឹកក្តៅ
លៀកទឹកក្តៅមិនធ្ងន់ដល់លៀកប្រេងក្តៅហ្នឹងដែលជាបញ្ហាបងប្អូនលៀកភ្លើងមិនសូវធ្ងន់ដល់លៀកប្រេងក្តៅដល់វាក្តៅពេកវាយើងមនុស្សយើងចិត្តគីមីស្អីក៏គីមីទាំងអស់របស់មហោបហាក៏គីមីដែរអញ្ចឹងនិយាយពីយល់ឲ្យនេះយល់ថារឿងអីបើយើងកើតមហារីបន្តិចអញ្ចឹងបងប្អូនដល់សាខ្លាំងហ្មងទាំងអស់នេះណាហើយស៊ីសមនុស្សម្នាក់ម្នាក់ក៏គ្នាទៀតចែកថាអ្នកខ្លះសាឈឺមែនណាមិនប្រើសាឈឺខកខានីសាប្រព័ន្ធការពារខ្លួនរបស់យើងដែរអ៊ីមយូនីតេកាលណាយើងបំពងតលោកដៅកម្លាំងដូចនៅ McDonald's French fry ឬ KFC បុកក្តៅខ្លាំងអាតលោកនេះដល់គេយកមកពិនិត្យតាមដានយូរមកគេឃើញថាលើគេសិក្សាឃើញថាក្នុងតលោកនឹងពេលដែលកម្ដៅខ្លាំងពេកវាបង្កើតជាតិមួយទៀតគេហៅអាក្រាឡាមាយអាក្រាឡាមាយនេះគេហៅ carcinogen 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 នេះពាក្យអង់គ្លេសណាពាក្យភាសាពាក្យខ្មែរគេថាជាតិនឹងវានឹងអាចមានជាតិគីមីម្យ៉ាងក្នុងមកខ្លាយទៅជាជាតិគីមីក្នុងតលោកនឹងវាទៅជាអាចធ្វើឲ្យយើងកើតមហារីកតែខ្ញុំនិយាយអំពីបងប្អូនយល់អំពីវិទ្យាសាស្ត្រឲ្យពីជាតិបរិញ្ញាខាង chemistry ខាង chemistry គឺថារបស់ខ្លួនយើងសិតតែ chemistry ទាំងអស់គឺជាតិកោសិកាមួយក្នុងនោះវាមានជាតិអាតូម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 ណាចូលគ្នារងមានអនុគ្លីសទៀតអាតូមនឹងគឺថាវាមានអីរត់ជុំវិញនេះគឺអេឡិចត្រូនដូចយើងផែនដីរត់ជុំវិញចឹងព្រះអាទិត្យចឹងឬក៏នឹងប្រចាំរត់ជុំវិញផែនដីចឹងវាដូចគ្នាចាំតែក្នុងជុំវិញផែនដីមានអីមានផែនដីយើងរត់ជុំវិញព្រះអាទិត្យហើយមានអីរូបជុំព្រះអាទិត្យទៀតមានអីណាមានម៉ាសមានថ្ងៃគៀថ្ងៃពុធថ្ងៃពហុថ្ងៃស្អីនេះខ្ញុំនិយាយលេងណាតែ Venus Venus គឺថ្ងៃសៅរ៍ថ្ងៃសុក្រចេះថាជុំវិញនឹងដូចគ្នាបណ្ដូលព្រះអាទិត្យនឹងដូចជាអេលិចជានុយក្លីសចឹងជាបណ្ដូលជុំវិញនឹងដូចជាអេលិចត្រូនចឹងរត់ជុំវិញផែនដីយើងរត់ជុំវិញព្រះអាទិត្យហើយបានមានអង្គីម៉ាសរត់ជុំវិញ Venus រត់ជុំវិញណានឹងឡាក់ណាស់តែដល់ទៅក្តៅខ្លាំងពេកអេលិចអាតូមរបស់យើងអេលិចត្រូនរត់ជុំវិញអានុយក្លីសចឹងនេះវារត់វាលោតវាលោតអេលិចត្រូនពី1ទៅ1និយាយវិញឆែដល់អាតូមិកបុំមិនទេខ្ញុំអត់និយាយអានេះតែវិញខ្ញុំចេះដល់វាលោតទៅវាទៅជា free radical វាខុសពីធម្មតាអា free radical របស់អាតូមនឹងវាទៅជា free radical អា free radical វាមិនខុសធម្មតាវាអាចទៅប៉ះពាល់ដល់ DNA យើងអា gene របស់យើងខ្ញុំនិយាយមុននេះខ្ញុំចង់តាក់ទងពីដើមវាដល់ប៉ះពាល់ទៅវាធ្វើឲ្យ gene វាបដូរមកបដូរពីអាភិធម្មតាទៅកោសិកាយើងក្នុងធម្មនិយាយលេងនេះមកនិយាយថាយើងបើកឡាននេះកោសិកាវាថាវាបង្កើតខ្លួនវាណាវាជីវិតរបស់វាបង្កើតថាក្នុង1ម៉ោងនិយាយចេះណាថា1ម៉ោងថា10ដល់តែអាហ្សែនប៉ះពាល់ដល់រ៉ាឌីកូលវាអាចចូលទៅប៉ះអាហ្សែនយើងអប្រែនវាពីកែប្រែអាល្បឿនរបស់វាជាជាង1ម៉ោងប្រចេកបង្កើតកោសិកា10វាទៅ1ម៉ោងកោសិកា100អានេះមកវាខ្មែរយើងថាមហារីវារីកកោសិការីធម្មតាហើយទៅមហារីវារីកលឿនជាងធម្មតាអញ្ចឹងកោសិកាមហារីគឺដូចជាកោសិការបស់យើងគាត់ទៅវាដុះលឿនជាងធម្មតាអាលឿនជាងធម្មតាដែលគ្រោះថ្នាក់ដល់ខ្លួនយើងរបស់យើងជីវិតរបស់យើងស្អីស្អីតែមិនស្មើគឺគ្រោះថ្នាក់ដូចទៅនឹងប៉ែនតែស្កល់ពោះច្រើនពេកវាទៅខ្លួនប៉ែនតែឈាមសម្ពាធឈាមខ្ពស់ប៉ែនពេកវាគ្រោះថ្នាក់អានេះដែលគេហៅថាមហារីបងប្អូនឲ្យចង់ឲ្យបងប្អូនយល់កន្លែងហ្នឹងចាំថារបស់របស់ដែលយើងញ៉ាំ processed food ដែលយើងធ្វើយើងញ៉ាំផ្ទួនផ្ទួនផ្ទួនដូចយើងនិយាយខ្ញុំនិយាយអសូរយល់ណា
ហាលថ្ងៃផ្ទួនផ្ទួនជួនឲ្យលាបសាំស្គ្រីនដែរពីប្រទេសអូស្ត្រាលីនេះជាពន្លឺដែលមានកាំរស្មី UV វាខ្លាំងវិចិត្រព្រះអាទិត្យនោះវាខ្លាំងបើវាយើងចេះតែដោះខោអាវហាលថ្ងៃចង់ឲ្យបានសបុលសាអែមជាជាសសរទេណាអាសាអែមហ្នឹងណាធ្វើឲ្យតែផ្ទួនផ្ទួនញឹកញាប់ទៅវាតែជាមហារីកស្បែកជាប្រទេសអូស្ត្រាលីជាប្រទេសមួយដែលមហារីកស្បែកច្រើនជាងបំផុតពួកប្រជាជនស្បែកសវាមិនយល់វាមិនយល់វាយល់តែក៏វានៅបំពេញចង់បានស្បែកខ្មៅយើងចង់សវាចង់ខ្មៅតែយើងសប្រើអាជាតិគ្រីមម្យ៉ាងលាបដាក់ប្រອດឲ្យច្រើនទៅសលឿនក៏ទៅស្រាប់ដូចតែគ្នាពលគូបាត់ស្រាប់អាប្រອດអានឹងកថាម្នាក់អ្វីវិញដែលយើងមិនយល់ទេវិទ្យាសាស្ត្រជឿនឹងពេកយើងប្រើវិទ្យាសាស្ត្រមិនត្រូវកបិតចិត្តដងឯងបណ្ដោយបើយើងកបិតចេះប្រើវាចិត្តបន្លែទេតែយើងមិនចេះចិត្តខ្លួនឯងបណ្ដោយអារងឯងសុខឯងយើងកបិតចិត្តដងឯងមួយចំនួនបើយើងចេះប្រើកបិតវាអត់ចិត្តដងឯងតែនេះនិយាយពីមហារីតិចមកមហារីមានចាំងចម្ពោះបងប្អូនលេគីមីលីពូម៉ាសៃសៃណាញ់ខ្ញុំចាំនិយាយមហារីលំពេងមហារីពវៀនធំមកអូច្រើនខ្ញុំនិយាយកំពះតែអានេះនិយាយមិនចំចំនិយាយមួយទៀតទៅចាស់ណាខ្ញុំនិយាយដល់ World Bank ឆាតិចទៅចាស់អញ្ចឹងអំពីការហូបចុកគេហៅថាខ្មែរយើងមិនដឹងពាក្យគេហៅថា food chain គឺថាបើយើងបរានយើងអត់មានរោងចក្រអត់តមានអីទេអត់មានផ្សែងឡានអត់មានឡានអត់មានអីទេអានឹងវាបញ្ហាផ្សេងឥឡូវនេះវាផ្សែង plastic ក៏យើងបង្កើតស្អីក៏យើងបង្កើតមកពួកជាផ្សែងអប្រេស plasticមិនងាយរលាយទេតែមកយើងទៅរដ្ឋាភិបាលត្រូវការត្រួតត្រាដើម្បីអនាគតកូនជួចជំនួសកូនចៅយើងចំនួនក្រោយណាអាផ្លាស្ទិកមួយទៀតដែលខ្ញុំពុយបងថាមីក្រូផ្លាស្ទិកដែលខ្ញុំពុយបងជាគេខ្ញុំចង់និយាយណាយុគនេះណាអាមីក្រូផ្លាស្ទិកណាផ្លាស្ទិកទៅដាក់ទុយទុយឲ្យយើងលើកទឹកដបផឹកដបស្អីស្អីនេះហើយដាក់ជាអាផ្លាស្ទិកទុយទុយហើយយើងហូបហើយយើងខ្ចប់ស្អីស្អីស្អីមីក្រូវេវចូលឡើងនេះអានឹងខ្ញុំព្រួយបារម្ភជាងគេដែលវាធ្លាក់ចូលសមុទ្រទៅហូរទៅត្រីស៊ីរឿងសមុទ្រស៊ីត្រីឆ្លាមស៊ីស៊ីដល់យើងស៊ីវាវិញអាអនអាជាផ្លាស្ទិកនៅក្នុងសាច់របស់វាខ្ញុំព្រួយបារម្ភជាមីក្រូផ្លាស្ទិកអាផ្លាស្ទិកអននេះលោកគេចេះកុំកែប្រែព្រោះវាធ្វើអាហារីយោជាតិផ្លាស្ទិកអាប៉ូលីអីផ្សេងណាខ្ញុំបាច់និយាយវិញឆ្ងាយទៀតម្ល៉េះអលបងដែរទីចេះយើងបង្កើតរោងចក្រខ្ញុំនឹងថា1000ឆ្នាំនោះគ្រឿងរោងចក្រឥឡូវរោងចក្របង្ហូរជាតិពលជាតិបរតជាតិអីចេញទៅរោងចក្រអាសំណល់ពីរោងចក្រណាដូចសំណល់នេះអីជាតិសំណល់ពលគោកបាល់យើងទៀតអាឡេតហ្នឹងអាមេកឃ្យូរីអាជាតិបរតហ្នឹងក៏យ៉ាងដែររហូតទៅអ្នកណាញ៉ាំត្រីវិស៊ីយើងស៊ីត្រីវិញអាហ្នឹងតែបញ្ហារាល់ថ្ងៃហ្នឹងអានឹងបញ្ហាទៀតហើយដល់វាហូរចូលសមុទ្រតែបើយើងប្រទេសខ្លះគេតាំងតែនៅទីអូស្ត្រាលីសមុទ្រធំដីធំបើមនុស្សតិចគេឲ្យយើងទៅនិសាទឆ្ងាយពីចិត្តចូលប្រទេសខ្លះក្រក្រក៏មានដែរទៅស៊ូត្រីធ្លាប់បឹងតប្រាំងអីណានៃខ្ញុំនិយាយត្រង់ណានិយាយលេងថានៅស្រុកយើងខ្ញុំឃើញខ្លះទៅយកត្រីពីលក់មកកន្លែងណាប្រហែលនៅវត្តមានបឹងមានតែគុណពីលើទៅចាប់ត្រីរស់ត្រីដែរខ្ញុំលក់បងធំធំល្អខ្មៅក្រឹបអានឹងធ្វើយកគ្រោះថ្នាក់យកដឹកខ្លួននេះដោយរោងចក្របង្ហូរទៅសមុទ្រទៅទន្លេអញ្ចឹងឧទាហរណ៍ទន្លេសាបទន្លេមេគង្គបើប្រសិនជាពួកនេះជិះបង្ហូរនៅក្នុងទន្លេរួមអាចបាត់ជើងនឹងអីហ្នឹងអានឹងគឺធ្វើបញ្ហាហើយបើរោងចក្របង្ហូរទៅទៀតកាន់តែបញ្ហាអានឹងហើយផ្លាស្ទិកសម្ដែងហ្នឹងទៀតអាផ្លាស្ទិកអានឹងមិនល្អដល់ខ្លួនយើងមកផ្លាស្ទិកខ្លះធ្វើឲ្យយើងកើតមហារីកាយទៀតអានឹងជាបញ្ហាខ្ញុំចង់និយាយវិញឆ្ងាយទៀតណា
អានឹងតែបញ្ហាវិញខ្ញុំបញ្ចប់តែកុំឲ្យយូរពេកយប់នេះណាហើយរឿង Parkinson ខ្ញុំបើជាទុកអាទិត្យក្រោយទៅចោះព្រោះវិញបើយល់មកមក11បើខ្ញុំចង់ចប់ធ្វើមិនចង់តាមពិតមកយប់ខ្ញុំចង់បានតែកន្លះម៉ោងតែ1ម៉ោងយ៉ាងយូរបើលើកចូលដល់1ម៉ោងមកមក10កន្លះមិនតន្តោបីចាំ3កន្លះ9ចូលយូរបើអញ្ចឹងមកមកកន្លះហ្នឹងមកពួកអញ្ចឹងបាទ10មិនតន្តោ2 2ម៉ោងកន្លះហ្នឹង8តាមមក12ម៉ោងកន្លះទៀតដកទៅអី2ម៉ោងទៀតនេះមកម៉ោងកន្លះបងៗយកគិតលេងចឹងចាំមកហត់ពេលនេះ9កន្លះតាមមក10មក10តាមមកតាមដកចប់ពីម៉ោងកន្លះតាបងៗយូរចឹងខ្ញុំទៅចប់ប៉ុន្តែមកចប់ទៅជំរាបបងប្អូនបន្តិចទៅចប់វិញនៅវិញឆ្ងាយនិយាយអត់ចេះចប់ឯងនិយាយប្រាប់ត្រង់លើអង្គសិលិនសំខាន់នៅខ្លួននិយាយតែយើងប្រកាសប្រយ័ត្នមិនបងប្អូនណាហើយអ្វីមួយកន្លែងបើយើងញ៉ាំម្ដងមកកើតវាមានបញ្ហាបើយើងផ្ទួនផ្ទួននេះតែតែបរិហារីយើងជឿដូចជក់បរិយាជក់ទៅវាមហារីធំសួតមហារីស្អីដូចគ្នាមិនការហូបចុកបេះបាត់មួយថ្ងៃកាត់មួយថ្ងៃកោវាអីទេអានោះវាមានបញ្ហាមកចាំពាក្យមិនបាត់ចុងក្រោយចង់ឲ្យបងយល់ទេបងប្អូនយើងញ៉ាំដើម្បីរស់កុំឲ្យរស់ដើម្បីញ៉ាំយើងដាក់អាពេលរស់ដើម្បីញ៉ាំគឺសុបាយទៅជីកប៉ាល់ទៅដើរលេងទៅបាលីទៅប្រទេសយើងប្រទេសស្អីស្អីណាថៃប្រទេសជាណាមិនសុបាយគុំអានេះសុបាយតែយើងប្រុងប្រយ័ត្នដែរសុភាពរបស់យើងដែរបងប្អូនណាប៉ុន្តែមិនប្រយ័ត្នណាស់ណាប៉ុន្តែយើងមកផ្ទះវិញនេះយើងត្រូវកត់ចុះអញឡើង5គីឡូអញត្រូវបន្ថយវាម្ដងតិចវិញត្រូវញ៉ាំអីញ៉ាំបន្លែផ្លែឈើច្រើនហាត់ប្រាណធ្វើវិចិត្របញ្ចេញតាមពុទ្ធធម៌ពុទ្ធបញ្ចេញមិនប្របាយបងប្អូននៅផ្ទះការងារមិនចោះមិនចេះអស់ឯងនៅផ្ទះយើងជូតផ្ទះបូមផ្ទះជូតផ្ទះជូតនេះជូតនោះបោសសម្រាមដីហុយអីនឹងគិតថាមួយថ្ងៃវល់ល្ងាចគ្មានតានេះមួយថ្ងៃអាទិត្យគ្នាថ្ងៃសៅរ៍តែយើងទៅធ្វើការអញ្ចឹងណាមែនបើយើងទៅការរួចចាក់កណ្ដាលបញ្ចេញពលកម្មទៀតនៅផ្ទះថ្ងៃសៅរ៍អាទិត្យជួយគ្រួសារយើងទៅលាងចានក៏បញ្ចេញធម៌ពលបោកខោក៏បញ្ចេញធម៌ពលហាលខោក៏បញ្ចេញធម៌ពលធ្វើដំណាំនៅខាងផ្ទះដំណាំក៏បញ្ចេញធម៌ពលសួនច្បារយើងក៏បញ្ចេញធម៌ពលអរនឹងគឺមិនចេះខ្វាយខ្ញុំចេះនិយាយលេងខ្វាយខ្វាយយើងតែអត់មានមិនគ្រប់ចក់រោមធ្វើការខ្ញុំបាត់អត់លុយទេណាណាខ្ញុំឲ្យការងារឡើងមិនជួលមកតាមមួយខែ2សក់គីឡូឡើងណាហើយបើអត់ចក់ទេដាក់លុយបញ្ចូលក្នុងដេញខ្ញុំទាំងអស់ក្នុងធនាគារខ្ញុំមកដាក់ឯងទាំងអស់មកកុំឲ្យមានលុយមិនសេនហើយខ្ញុំបាន 100% យើងការ៉ង់ទីថានឹងចុះគីឡូនិយាយលេងបងប្អូននេះជាការក៏ play នេះហ្នឹងឯងនៅ shop ទៅបងប្អូនណាលូតាមប្រព័ន្ធចុះគីឡូដាក់លុយមកនៅក្នុងបាញ់ទាំងអស់គឺបានចុះគីឡូឡើងខ្ញុំឲ្យរបបដូចផលប៉ុលឡើងបលឹមតែប៉ុណ្្នេះថ្ងៃធំប៉ុណ្្នេះលេងប៉ុណ្្នេះញ៉ាំប៉ុណ្្នេះខ្ញុំចុះគីឡូនិយាយលេងបងប្អូនខ្ញុំមិនដែលតោមដែរប៉ុន្តែខ្ញុំផ្សេងបងប្អូនកុំភ្លេចតាអ្នកដែលគេញ៉ាំច្រើនគេនៅតែស្គមគឺតាមពិតគេមិនចេញធម៌ពលនេះច្រើនគេបញ្ចូល100លីត្រគេឆេះ100លីត្រគេចូល10លីត្រគេឆេះ10លីត្រវិញអានឹងវាមិនងាយឡើងគីឡូទេបងប្អូនជឿខ្ញុំបងប្អូនចាក់10លីត្រហ្នឹងដល់15លីត្រមិនសក់គីឡូសូមហ្នឹងអានឹងគេខ្ញុំលើសក់ច្រើនមែនទេសក់6 5 6គីឡូដូចសាខ្លួនខ្ញុំមិនកំហុកខ្ញុំប្រើហូសអាឡានចាស់ហ្នឹងប៉ុនប្រើហូសម្ល៉េះវាទៅជាឡោកឡោកហើយវាទៅជាស៊ីសានខែពេកមកវាអត់ឡើងវាអស់6គីឡូជាងហ្នឹងបាទអរគុណបាទចឹងចប់ប៉ុណ្ណេះសូមអរគុណគាត់ជម្រាបបងប្អូនដល់បុណ្យ complete យើងចូលមកជួបប្រេងតើគឺតាយើងបានជួយបុណ្យពិតប្រកបជាក់ស្ដែងនៅបច្ចុប្បន្ននេះត
ទៅតាមជាតិក្រោយខ្ញុំក៏អត់ដឹងអ្វីដែរគ្មានណាបណ្ឌិតនិយាយពីជាតិនេះវាយើងទៅឃើញថាបងប្អូនចង់ទៅចូលរួមបងប្អូនតាក់តងនៅខាងស៊ីដនីគាត់ថាបងធីតានិងបងមីងលីគាត់ចាប់ចៃទៅអនខ្ញុំគាត់តែមានមុខងារនឹងគាត់តែជួយផ្សាយនិងជួយរកថវិកាជួយបងប្អូននឹងនឹងចូលរួមបងប្អូនណាអាចទៅជួយបានទៅជួយគឺទៅឃើញដូចអំហាប់លូគាត់សប្បាយចិត្តមកលោកគ្រូអាចារ្យនឹងកាយគាត់ទៅគាត់សប្បាយចិត្តឃើញជាក់ស្ដែងថាលុយកាក់យើងប្រមាណគឺទៅជួយអ្នកក្រមែនខ្វះអញ្ចឹងគាត់បាយភ្នែកគាត់មានរោគភាពពីការភ្នែករោគតិចរោគថ្លង់កោហ្នឹងមែនជាក់ស្ដែងគឺគាត់សប្បាយចិត្តណាបងប្អូនអានេះសំខាន់ណាស់បាទនៅបងប្អូនចង់ទៅជួយរូបគឺល្អយគឺជាក់ស្ដែងថាប្រកាសរបស់យើងប្រមាណគឺទៅដល់ជួយអ្នកក្រប៉ុណ្ណឹងហើយថ្ងៃ24គឺថាអង្គការមួយទៀតខាងទៅហ៊ានគេនឹងធ្វើជួយខ្ញុំហ្នឹងបងប្អូនអញ្ជើញក៏បានមិនក៏មិនអីទេហើយទៅ scan តើ QR code ទីសម្បត្តិគេណាហើយលើកបានយកនឹងប្រមាណ24ខែ8ហ្នឹងគឺថាទៅមន្ទីរពេទ្យកុមារមុនដែរអស់ហើយខ្ញុំជួយចំពាក់កដាលទាំងផ្នែកឆោបវត្ថុទាំងអីអីហ្នឹងណាពួកគេក៏មិនធប់ធ្វើដែរហើយខ្ញុំធ្វើរាល់ឆ្នាំយូរឆ្នាំហើយមកខ្ញុំទៅជួយចុះតាមគេនេះស្អែកចឹងគឺថាខាងនឹងនិយាយលេងបន្តិចទៅថាការហាត់ប្រាណឲ្យតាក់ទងនឹងរឿងសុខភាពរបស់យើងការពៀរមកឲ្យបង្កើតរោគអានេះនិយាយតែខ្ញុំគ្រប់ត្រគេហៅថា football club នៅ Springvale មានកាលនៅមិនមែនតំបន់ខ្ញុំខាងនោះទេខាងនេះប៉ុន្តែខ្ញុំនឹងឈរខ្ញុំនឹងឈរខាងនោះលើកនេះពួកគេដូរព្រំដែនគេចូលក្នុងតំបន់ខាងខ្ញុំខាង Central Charter តិចខ្ញុំត្រូវឈរ Springvale នោះហ្នឹងគឺថាបងប្អូនណា Springvale នោះគឺថាខ្ញុំនឹងឈរឲ្យបងប្អូនអាចបោះឆ្នោតជួយខ្ញុំណាខ្ញុំ Springvale នោះមានន័យថាពីខាងម្ដុំនៅបផាខ្លះហ្នឹងខាងពី Springvale ទៅ Highway នោះមកហូតដល់ Saint James មកអាកន្លែងកណ្ដាលឲ្យខ្ញុំធ្វើអភិវឌ្ឍទៅជាកន្លែងទេសចរទៅជាតំបន់ខាងជើងអំឡងខ្ញុំត្រូវឈរខាងជើងកុំឲ្យបាត់នៅអភិវឌ្ឍរបស់ខ្ញុំដែលកម្រអស់មួយឆ្នាំកន្លះហើយលើជោគជ័យខ្ញុំភ្លេចបង្ហាញតាមបន្តិចបងប្អូនហ្នឹងគឺថារៀបចំហើយអស់ហើយទទួលស្គាល់ដោយសារសាលាក្រុងនៅខែ13ខែ5ហើយគេទទួលស្គាល់ហើយគេនឹងចាប់បានធ្វើអភិវឌ្ឍហើយឥឡូវនេះខ្ញុំត្រូវការរកប្រកាសដើម្បីធ្វើអភិវឌ្ឍកែប្រែស្វែងរកទៅជាកន្លែងទេសចរហើយកែប្រែធំមែនតើមានការពេលវេលាគេមិនដបពេលខ្លីគឺមួយឆ្នាំទៅ5ឆ្នាំពីចាប់ដើមទៅ5ឆ្នាំ5ឆ្នាំ6ឆ្នាំទៅ10 10ឡើងលើ5 10ហ្នឹងព្រោះធំពេកកែខ្លួនខ្លួនពីក្រោយប៉ុស office កន្លែងប៉ុស office ក្តីតាមផ្លូវស្វីវ៉ារត់តាមផ្លូវរត់តែផ្លូវក្តីកាយប្រៃអស់មុខសពខ្ញុំបាត់ខ្ញុំហើយ revenue ក្តីកន្លែង glory ជាតាមបន្តិចអត់ទេគឺកាយប្រៃមកត្រូវការថវិកាច្រើនមែនតើកាយប្រៃនឹងឯតើជាអានេះគឺជាខាងបន្ថែមទៀតគឺយើងបន្ថែមរបោយនឹងបញ្ចប់អញ្ចឹងណានៅថានឹងទៅជាកន្លែងទីក្រុងថៃខាងថៃស្ថាវទីក្រុងខ្មែរទីក្រុងថៃទីក្រុងវៀតណាមទីក្រុងចិនទីក្រុងប្រទេសក្នុងជប៉ុនអីនឹងមាននៅក្នុងស្វីសបានដែរពួកមហូបហាលូវច្រើនមកច្រើនហើយគាត់ចូលចិត្តមកហើយលវលបងប្អូនថ្ងៃទឹកមួយខ្ញុំលេងតិចទៅចាស់ស្វីសបានស្វីសបានប៊ុលវមហាវិទ្យាល័យស្វីសបានខ្ញុំកែគុណតែ7ខែហើយត្រឹមមួយឆ្នាំលវលបងប្អូនអត់ជឿថ្ងៃទឹកខ្ញុំទៅហើយក៏ចៃដនថ្ងៃទឹកនេះក៏ចៃដនលោកស្រីចុះអានអើចុះឯក្រុងហ្នឹងក៏ប្រពល់ចាំដែរខ្ញុំមិនចិត្តស្វែងវាមកជួបគ្នាតោះញ៉ាំអីណាហ្នឹងខ្ញុំក៏មានការទៅក្រោយពីសម្ភាសជាមួយខាងនេះហើយខាងសាលាក្រុងហ្នឹងក៏ទៅជាមួយគាត់ក៏តែអញ្ចឹងតែញ៉ាំ BBQK ហ្នឹងមកគឺក៏មិនដែរញ៉ាំណា
ហើយខ្ញុំនឹងជួយនាំពួកនឹងមកជួយតាំងពីស្អីនេះហ្នឹងបានជោគជ័យណាតើប្រមាណថ្ងៃរវល់មកហើយឥឡូវក៏ទៅអាទិនក៏ទៅអបុកនេះតើប្រតិថាចូលទៅមកចាស់ថ្លៃចូលទៅមនុស្សបន្តក៏ទុយយងចាំចូលបងប្អូនរិះសំធំហ៎បើបងប្អូនមកស្វែងវាយពីប្រសពម៉ែមកលេខទៅទៅតាមស្វែងមហាវិទ្យាល័យស្វែងវាយដល់ខ្ញុំកាយប្រែនោះណា BBQK នោះធំហ៎រិះសំធំហ៎យើងញ៉ាំសាច់ចិត្តយើងមកមកគេតាមប្រមាណរៀល50ដុល្លារអញ្ចឹង55យើងញ៉ាំសាច់ចិត្តតែបាបឈូតាំងពី sushi តាំងពីស្អីសម្ហូបអាចគុំខ្ញុំចូលវគ្គទៅអត្តកាយវាខ្ញុំស្គាល់តែ3ដាក់ណាពលវាជួយខ្ញុំហើយវាចូលចិត្តទៅជួយតែទៅវានេះតែដល់ចូលវាភ្លាមវាចង់បញ្ជ្រាបខ្ញុំចូលឲ្យគេបើតែគេបន្តបន្ទុយដល់ហួសចេញច្រៅគេច្រៅទ្វានេះបងប្អូនឆ្ងាយអត់ត្រូវដល់ចូលវាឆាយណាចូលអលិមនេះដល់ទ្វាយើងមិនទៅនេះតែមិនចឹងយើងសុខគេដឹងតែយើងគេថាគេហៅតែពាក្យថាចាំទៅ queue យើងតែនេះទៅនេះខ្ញុំសុខចិត្តប្រាប់វាថាកុំណែកុំមកខ្ញុំចាំទៅក្រោយចោះគេថាហេតុណានេះកុំទៅក្រោយគឺគេចូលឃើញយើងទាំងអស់នេះខ្ញុំចាញ់វិញប្រាប់ចៅហ្វាយក្រុងថាតោះយើងទៅរកញ៉ាំឯផ្សេងកាទៀវចិត្តនឹងក៏ទៅព្រៀងទៅមុខទៅវគ្គតកែតកានទៅនឹងគាត់ឃើញទីខ្ញុំឲ្យមើលកន្លែងភ្លើងអាភ្លើងចេញចូលទៅខាងក្រោយប៉ូវីនោះវាងឹតណាមកប្រាប់ទៅគឺយើងថតទៅផ្ញើទៅសាលាកុំគេមកដាក់ភ្លើងមកចាំទៅព្រៀងអញ្ចឹងថាລະບົບອັນນັ້ນຈອງອັນຈັ່ງສ່ວນວ່າງ່າຍຄືເຖິງថ្ងៃຫນ້າກໍລະບົບຍຸກຫນ້າກໍລະບົບກະທັບທີ່ກົງແດ່ມັນເດຍນະຈ້າຊິຕີນະສະລິບບາຍັງມັນຈອບຫັ້ນໃຫ້ສົມມັນຈອບຍັງເມືອສຳນວຍຈ້າບ້ານພຸ້ນນະບາໃຫ້ເລື່ອງອີ່ຊິຍັງຈັ່ງບ້ານພຸ້ນຍັງຈຸບບັນຈັກຕິຍັງຈອງພລິກອັນໃດບ້ານພຸ້ນລະບົບພລາສຕິກກໍສົມໄມໂຄເວວກໍດັກອີ່ຂ້າວນີ້ຂ້ອຍຍັງມັນດັງຂ້ອຍຮຽນຄີມີຂ້ອຍມັນດັງໃສເດນະກໍນະການສຶກສາຂ້ອຍໄປຄ្មេងມາខ្ញុំដឹងថារបស់អីក៏ដោយតែយើងដាក់ចូលទៅក្តៅវានឹងរលាយចូលក្នុងទឹកខ្លះតិចក៏ទៅដែរប៉ុន្តែវាភាគចឹងមិនអីដូចយើងនៅយើងដាក់ទឹកចូលក្នុងនេះទឹកក្តៅក៏ដោយតើវាចេញប៉ុន្តែអប៉ូសលីននេះវាចេញណាស់ប៉ុន្តែអត់គ្រោះថ្នាក់យើងវានៅតែចេញតែពាក្យតាមរៀនហ្វីសិកនិងខេមីហ្នឹងស្អីក៏ដោយគឺនឹងឌីសុលទៅវាតិចយើងមើលមិនឃើញគិតមិនចង់ចេញទេគេថាមីក្រូណាមីក្រូក៏មីក្រូណាតែផ្លាស្ទិករបស់យើងប្រើរាល់ថ្ងៃនេះដែលយើងដល់សុខយើងជាពិសេសយើងចង់ញ៉ាំនំបញ្ចុកញ៉ាំប្រែញ៉ាំអីទៅទីអីចេះដាក់ផ្លាស្ទិកបងប្អូនគាត់ថាអាចយកកាតូយើងកាតូអាលីមីញ៉ាំយើងទៅនេះណាឬក៏កាតូ stainless steel ឬក៏ចានក្បានទីពីពីប៉ូសលីនីតើយកទៅដាក់ខ្លួនឯងទៅកុំឲ្យគេដាក់ទៅព្រោះអាការលិចចេញពីជាតិផ្លាស្ទិកបងប្អូនទៅក្នុងហ្នឹងវាអាចគ្រោះថ្នាក់ដល់យើងសុខភាពរបស់យើងបន្តតែចិត្តអស់ពីថ្មហើយដាក់នេះហើយអីយើងចប់ឥឡូវបងប្អូនអីខ្ញុំចប់ហើយមក right away way ដែលយើងផ្ទួនផ្ទួននេះបើថាយើងស្អីទៅញ៉ាំអីក៏ដាក់ផ្លាស្ទិកឲ្យយើងក្តៅផ្លាស្ទិកកាទៀវក៏ផ្លាស្ទិកនោះចុកក៏ស្ទឹកទៅហ្វិចការីក៏ផ្លាស្ទិកទឹកកាហ្វេក្តៅក៏ទឹកផ្លាស្ទិកបងប្អូនបន្ថយអាហ្នឹងតាបងប្អូនណាបន្ថយទៅចុះអញ្ចឹងអាសុខនេះគេចង់កែប្រែតាំងពីកែវឲ្យធ្វើពីក្តាស់ណាឬក៏ពីអស័យអស័យហ្នឹងពងល្បីអារឿងអស័យនេះបងប្អូនអស័យហ្នឹងល្បីបងប្អូនល្បីមិនទេគឺថាខ្ញុំធ្លាប់និយាយម្ដងដែរមិនដឹងគឺថាខាងក្រុមហ៊ុនចិនគេមិនគេជឿខ្ញុំទៅបងប្អូនគេជឿខ្ញុំទៅគឺថាគេប្រាប់ថាគេអភិវឌ្ឍខាងដំចកាអស័យនឹងរុបរយតារុបប៉ុនតាខ្ញុំសរសើរ
គឺថាអសីអសីរបស់យើងល្អបងប្អូនអាចធ្វើខោអាវបានខ្ញុំអាវតំណខ្ញុំខ្លះកសីហ្នឹងសោកសោមជើងខ្ញុំក៏អសីដែរបងប្អូនណាល្អតែទៅស្រួលទៀតហើយទី2បើយើងធ្វើសព្រាឬក៏អសីដែរបងប្អូនសព្រាយើងអាបេប៊ូធ្វើពីកាត់ឈើក៏បានអសីក៏បានឬមួយទៀតកែវយើងគេធ្វើពីអសីឬក៏ពីអាឈើណាហ្នឹងល្អទៅវិញបងប្អូនណាហើយវាអាចរលាយតែលើក្នុងផែនដីយើងដាក់ទៅវាថ្ងៃក៏វាលលួយអស់ទៅជាមួយផែនដីតែជាប់វាមិនងាយលលីរាប់លានឆ្នាំហ្នឹងចាំបងបងប្អូនដែលហូបចុកនៅស្រុកយើងយើងព្រួយបារម្ភជាងគេស្រុកនេះក៏ចឹងដែរយើងអត់ចាប់បារម្ភនេះស្អីក៏ផ្លាស្ទិកអីក៏កែវដែរកាហ្វេណាគេ take away សិនតែនេះយូរម្ដងមិនអីក៏មកតែរាល់ថ្ងៃកាហ្វេដែលដាក់កែវជាប់យើងណាក្តៅក្តៅណាបងប្អូនជាក្តៅតិចវាមិនអីប្រហែលណាក្តៅក្តៅនេះខ្ញុំនិយាយជាជាប់បាត់វិញឆានចឹងមិនចប់ទេចុះ